ញោមដែលឮគេហៅតែជំនាញផ្ទះទេមានជំនាញផ្ទះមានជំនាញទូកប៉ុន្តែក្នុងកម្ពីមិនដាក់ជុំទេគេដាក់ថានាងនាងផ្ទះនាងទូកជាដើមនាងរទេះអាហ្នឹងគឺទេវតានៅលើផ្ទះជាមួយយើងទេវតាហ្នឹងមើលនៅក្នុងកម្ពីអភិធម្មញោមអភិធម្មអាត្មាបានឃើញការបកស្រាយអំពីទេវតានៅតាមផ្ទះហ្នឹងមកពីដើមឈើមកទេវតាហ្នឹងនៅតាមដើមឈើក្នុងព្រៃភ្នំហ្នឹងកំណើតកើតជារូបទេវតាអាស្រ័យនៅដើមឈើណាមួយជាវិមានមិនមែនគេមានបាបទេគេមានបុណ្យគេទៅសោយសម្បត្តិក៏ប៉ុន្តែសម្បត្តិរបស់គេហ្នឹងអាស្រ័យជាមួយដើមឈើហ្នឹងមកអស់បុណ្យគេទៅដល់តែយើងទៅកាប់ចំអាដើមឈើហ្នឹងយកមកធ្វើផ្ទះទេវតាហ្នឹងត្រូវមកនៅផ្ទះជាមួយយើងហ្នឹងមកតាមឈើហ្នឹងមកអស់អាយុគេហើយអាយុគេវែងហើយបើយើងយកមកធ្វើទូកទេវតាហ្នឹងក៏ជាប់តាមមកនៅទូកហ្នឹងដែរប៉ុន្តែយើងមើលមិនឃើញទេទេវតាហ្នឹងជួយឲ្យសុខឲ្យទុកយើងញោមដែលយើងហៅថាជំនាញផ្ទះអាត្មាតែងជួបប្រទះមានផ្ទះខ្លះហៅម្ចាស់ហៅម្ចាស់ម្ចាស់មិននៅចេះឆ្លើយញោមពេលគេដើរទៅហៅផ្ទះហ្នឹងទៅម្ចាស់មិននៅតប៉ុន្តែលឺមនុស្សឆ្លើយឡើងទៅរកមើលមិនឃើញហើយផ្ទះនៅសប្តាហ៍ថ្ងៃគឺនៅមាននៅខាងលិចខាងលិចនៅមានអញ្ចឹងញោមមានមួយទៀតនោះភ្លើងឆេះរៀលពីចង្ក្រានមកចិត្តឆេះដល់ជាងទៅហើយទៅដាក់ម្ចាស់ផ្ទះឲ្យតតែភ្ញាក់ដាក់ថាឡើងដេកទៅអីភ្លើងឆេះផ្ទះឥឡូវហើយម្ចាស់ងើបមកទៅរត់ទៅមើលចង្ក្រានឃើញភ្លើងចិត្តដល់ជាងមែនសួរថាណាណាអ្នកដាក់នឹងហើយគេហៅថាទេវតានៅផ្ទះជាមួយទេវតានឹងប្រពុតព្រះអង្គទ្រង់អនុញ្ញាតសម្ដែងថាឲ្យយើងធ្វើបុណ្យអីកុំឲ្យភ្លេចគោរពនៅទេវតាជាស្ដេចទេវតាទាំង4ផងញោមហេតុហ្នឹងបានជាពិធីបុណ្យអីសូត្រមន្តអីមិនចោលទេព្រោះតាគេសមន្តតាយហ្នឹងហៅទេវតាតាពុទ្ធបរិស័ទអ្នកណាឲ្យសុខទេវតាថែអាសាសុខជាមួយហើយបើយើងនៅមិនបានសុខទេយើងមិនចេះគោរពបប្រតិបត្តិបន្ទោបងមិនអនាម័យទេវតាហ្នឹងក៏មិននៅសុខជាមួយយើងដែរនិយាយពីទេវតានៅក្នុងភូមិក្នុងស្រុកហ្នឹងក៏មានបើភូមិស្រុកហ្នឹងយើងអាសាធ្វើបុណ្យធ្វើទានទៅឧទ្ទិសឲ្យទេវតាទេវតាហ្នឹងក៏ជួយថែរក្សាយើងក៏ឲ្យសុខក៏ឲ្យសប្បាយហើយបើយើងអ្នកគ្រប់គ្រងបានសុខទេវតាក៏សុខមេឃក៏ភ្លៀងបង្អល់មកជួបជាំនេះមានសម្ដែងនៅក្នុងបៃដកភាគ42ញោមចតុកនិបាតនិយាយពីទេវតាពាក់ពាក់ព័ន្ធជាមួយធម្មជាតិដែរថាញោមដល់តែពេលអញ្ចឹងនិយាយពីភិក្ខុទៅនៅព្រៃភិក្ខុទៅនៅព្រៃហ្នឹងស្រាប់តែទេវតាហ្នឹងវាសាក់តិចជាងភិក្ខុមិនហ៊ាននៅពីលើដើមឈើទេចុះមកនៅក្រោមលោកនិមន្តទៅបានបណ្ឌបាតបាត់លើកូនចៅឡើងលើដើមឈើលោកត្រឡប់មកវិញចុះទៀតហើយដបងដបងស្មានតែលោកនឹងនៅតែមួយថ្ងៃពីរដល់លោកនៅយូរពិបាកឡើងចុះពេកគិតដេញលោកចេញក៏បាននិមិត្តខ្លួនធំធំឈរលើមេឃនឹងគម្រាមបដិញលោកឲ្យរត់ទៅវិញកាច់មេឈើគប់លោកឲ្យសំឡេងសម្រែកខ្លាំងខ្លាំងលោកឃើញអញ្ចឹងលោកភ័យញោមលោកជាបឋជនរត់តម្រង់វត្តចេតពុនទៅប្តឹងព្រះបងក៏ប្រាប់ថាអ្នកទាំងឡាយមកពីអ្នកទាំងឡាយមិនបានចម្រើនធម៌ដល់ពពួកទេវតានោះបើអញ្ចឹងអ្នកទាំងឡាយចូលយកករណីយមេត្តសូត្រនេះទៅសូត្រឲ្យបាន3 3ដងទៅហើយមិនមែនជាធម៌បល័យដេញខ្មោចទេញោមយើងចរិតថាធម៌ករណីហ្នឹងធម៌ការពារកុំឲ្យខ្មោចលោកតាមពិតអត់មានដេញខ្មោចទេគឺសូត្រផ្សាយមេត្តាដល់ពួកទេវតាទេវតាហ្នឹងបានដឹងដំណឹងហ្នឹងក៏លែងទៀតបៀតយើងបានពីខុសសងយកទៅសូត្រវិញទៅកន្លែងនោះបែរទៅជាសុខសប្បាយអញ្ចឹងក៏កើតជាប្រភពធម៌ករណីមួយនិយាយពីមួយទៀតមនុស្សពិខុសង្ឃជំនាន់ដើមទៅគង់នៅតាណាពួកព្រាយអសូរកាយនិងបិសាចមួយចំនួនបិសាចគឺពពួកស៊ីសាកសពញោមពួកបិសាចហ្នឹងដែលយើងហៅតាមរឿងព្រេងថាយៈសម្ដេចជួនណាតលោកបកស្រាយនៅក្នុងស្នាប្រហោះចុងក្រោយយៈហ្នឹងគឺពួកព្រាយបិសាចហ្នឹងឯងមិនមែនមុខកវែងកបាបដូចតែក្នុងរោងល្ខោនហ្នឹងទេកុំឲ្យយើងថាទៅរកយៈឯណាមិនឃើញយៈហ្នឹងគឺព្រាយបិសាចពួកនឹងពីដើមចាស់ចាស់ពីខុសសងហ្នឹងអ្នកដែលបញ្ជ្រះថ្លាទៅឃើញលោកមកទៅទៅបៀតបៀនធ្វើបាបលោកស្ដីឲ្យលោករករឿងលោកបៀតបៀនព្រះបច្ចៈត្រឡោកកបាលជាស្ដេចនៃទេវតាឃើញហេតុមិនស្រួលមកថ្វាយគុំព្រះអង្គបបិទ្ធព្រះអង្គដោយចម្រើនសាវករបស់ព្រះអង្គទៅគង់នៅតែនៅតំណោះអមនុស្សកាចកាចបីសាចព្រាយមួយចំនួនគេមិនជ្រះថ្លាទេគេធ្វើបាបអញ្ចឹងសូមឲ្យព្រះអង្គបរៀនព្រះបរិត្តមួយទៅដើម្បីលោកយកទៅសូត្រទៅពួកអមនុស្សនឹងមិនធ្វើបាបបែរជាតាមការពារវិញពពុទ្ធក៏អនុញ្ញាតបង្រៀនព្រះបរិត្តមួយឈ្មោះថាអាដានារយៈសូត្រដែលយើងតែងយកមកសូត្រគឺនមោមេសពពុទ្ធធានហ្នឹងនិងវិបស្សនមរចកមន្តតាសៈហ្នឹងដើម្បីអីដើម្បីសូត្រទៅលោកដល់បនកណ្ដឹងមានអមនុស្សមានខ្មោចយៈមានព្រាយបិសាចប្រមាណតាមថែអាសាការពារយើងទាំងអស់គ្នាហើយការពារមែនពួកវិខុសងលោកនិមន្តទៅណាក៏ពួកអមនុស្សនៅកន្លែងនោះតាមថែអាសាការពារហើយបើសំដែងអញ្ចឹងដឹងជាញោមជឿឬមិនជឿយើងចាំមើលតើការពារមែនឬអត់ជាធម្មមាស្ថានក្នុងគម្ពីរធម្មបទដែលយើងធ្វើបុណ្យនេះធ្វើបុណ្យតាលៀនតាភូមិហ្នឹងក៏មានប្រភពចេញមួយទៀតពីរឿងមានកាល័យយកណីកាល័យយកណីហ្នឹងកើតជាខ្មោចព្រាយបិសាចហ្នឹងដែលយើងហៅថាយកណីហ្នឹងក៏ប្រភេទបិសាចហ្នឹងដែរញោមមកពីជាតិមុននិយាយពីប្រពន្ធចុងប្រពន្ធដើមអាប្រពន្ធដើមវាអត់មានកូនសោះហើយម៉ែក្មេកហ្នឹងភ័យណាស់តែអត់កូនទេវវអត់មានអ្នកណាស្នងតំណែងទៅរកប្រពន្ធចុងមួយទៀតយកមកឲ្យកូនប្រុសហ្នឹង នាងប្រពន្ធដើមចំណែនថានាងប្រពន្ធចង់នឹងមានកូនមកទ្រព្យសម្បត្តិបានទៅប្រពន្ធចង់ហើយបើអញ្ចឹងកុំឲ្យវាមានកូនឲ្យសោះដល់តែនាងនឹងមានកនាងនេះលួចសុំឆ្នាំតម្លាក់កអឺនាងនេះឆ្នាំនេះរសាកនាងហូបទៅមានកម្លាំងនាងនឹងយកមកហូបទៅធ្លាក់កូននឹងស្លាប់អស់មួយជាពីរអញ្ចឹងទៅញោមអស់ញយលើកក្រោយគេដឹងគេថានាងនេះខូចតាលេខទម្លាក់កូនឯងទម្លាក់កឯងអញ្ចឹងនាងនឹងដឹងអញ្ចឹងហើយខឹងពេកចងពៀតែមកនាងឯងចាំមើលជាតិក្រោយយើងនឹងស៊ីកូននាងឯងវិញម្ដងដល់តែចងពៀអញ្ចឹងទៅហើយស្រាប់តែស្លាប់រៀងខ្លួនទៅអ្នកដែលទម្លាក់កូនឲ្យគេហ្នឹងញោមកើតទៅជាសត្វមាន់ហើយនាងដែលស្លាប់កូននោះកើតមកជាឆ្មានៅផ្ទះដដែលហ្នឹងអាមាន់នឹងបងបានប្រមាណឆ្មាទៅស៊ីបង្ហើយទាំងអស់បងបានមួយឆ្មាទៅស៊ីមួយបងពីរឆ្មាទៅស៊ីពីរមេមាន់ខាងណាស់ចងគំនុំជាមួយឆ្មានាងឯងចាំមើលមិនអីទេឲ្យតែនាងឯងចិត្តក្រោយអញនឹងស៊ីកូននាងឯងវិញម្ដងគុំគ្រាចឹងទៀតស្រាប់តែឆ្មានឹងវាស្លាប់មកកើតជាសត្វមរឹកនៅក្នុងព្រៃនិយាយពីមេមាន់ស្លាប់ទៅកើតជាសត្វខ្លាអាពីរអ្នកនឹងឃើញគ្នាដូចជាត្រូវពីជាតិណាមកមែនមនុស្សយើងរាល់ថ្ងៃចឹងញោមអ្នកខ្លះឃើញគ្នាភ្លាមស្រឡាញ់គ្នាភ្លែតអ្នកខ្លះឃើញទៅវាស្អប់គ្នាភ្លាមជួនកាលពាក់ព័ន្ធជាប់ជាតិមុនមកអញ្ចឹងអាខ្លាហ្នឹងឃើញតែមរឹកហ្នឹងស្អប់មរឹកហ្នឹងឲ្យតែមានកូនចាំទីតែកូនមរឹកហ្នឹងអញ្ចឹងមួយជាតិហ្នឹងគ្មានបានកូនមួយបានមួយមកខ្លាទីអស់បានមួយមកខ្លាទីអស់អាមរឹកហ្នឹងគុំទៀតនាងឯងចាំមើលណាជាតិក្រោយអញស៊ីកូននាងឯងវិញម្ដងដល់អថាអញ្ចឹងទៅហើយនាងនឹងស្លាប់ទៅក្លាយជាយក្ខណីទៅមកគឺព្រាយបិសាចនឹងឯងញោមកុំឲ្យប្របាក់ឆ្ងល់ហើយក៏ស្រាប់តែសត្វខ្លានឹងស្លាប់មកមកកើតជាមនុស្សមានកូនធម្មតាឯយក្ខណីដែលអាស្រ័យដើរស៊ីកម្រងសាក់ស្រុកលិតហូបពេអីតាមភូមិតាមស្រុកហ្នឹងថ្ងៃមួយក៏លែងឃើញនាងនឹងពោកូនឃើញកូនខ្ចីស្គាល់ដឹងថាថាត្រូវអញជាតិមុនប្រែកាឡានិមិត្តឲ្យឃើញភ្នែកស្រស់ញោមដេកចាប់យកកូននាងហ្នឹងនាងហ្នឹងឃើញតយក្ខណីហ្នឹងភ័យខ្លួនដឹងថានាងហ្នឹងមកចាប់ដើមកូនបីកូនរត់យកទៅមកឈ្នះដៃហើយនាងយក្ខណីហ្នឹងចេះតែពីរត់ដេកតាមក្រោយរត់រត់រត់ចូលដល់ក្រុងសាវត្ថីរត់កាត់វត្តចេតពុនឃើញព្រះអង្គកំពុងសម្ដែងធម៌រត់លែងរួចហើយពេលហ្នឹងយកកូនទៅដាក់មុខព្រះប៉ុកដាក់ប៉ុកអាយក្ខណីហ្នឹងប្រុងលូកយកខ្លាចព្រះអត់ហ៊ានយកគង់អង្គុយនៅតែហ្នឹងព្រះអង្គកាន់អញ្ចឹងព្រះអង្គក៏សម្ដែងធម៌អ្នកទាំងពីរនឹងស្ដាប់ព្រះអង្គសម្ដែងថាពៀទាំងឡាយមិនអាចរងាប់ដោយការចងពៀទេអញ្ចឹងបើនៅតែចងពៀអញ្ចឹងរាប់លានរាប់សែនជាតិនៅតែធ្វើបាបទៅវិញទៅមកទៅវិញទៅមកអញ្ចឹងញោមណាដូចយើងស្ដីឲ្យគេថ្ងៃហ្នឹងអញ្ចឹងថាគ្រាន់បើញោមដល់ថ្ងៃក្រោយគេស្ដីឲ្យយើងវិញដដែលថ្ងៃហ្នឹងយើងខឹងគេយើងខោកគេពីបីកញ្ញោព្រោះថាឯងគ្រាន់បើថ្ងៃក្រោយគេខោកឯងពីបីកញ្ញោវិញដដែលហ៎ថ្ងៃហ្នឹងបំបាស់មុខតានឹងយាយនឹងនៅកដាចំណោមនឹងហ្មងឲ្យវាស្គាល់វិណាណាស្គាល់ខ្ញុំថ្ងៃក្រោយគេបំបាក់មុខយើងវិញដដែលអញ្ចឹងប្រពុតថាពៀមិនអាចរងាប់ដោយការមិនចងអ្នកការចងពៀបានទេពៀត្រូវតែរងាប់ដោយការមិនចងពៀអ្នកទាំងពីរហ្នឹងស្ដាប់ធម៌នឹងចប់ជ្រះថ្លាទៅក៏សុំគ្នាទៅពួកម៉ាក់អញ្ចឹងយើងលែងចងពៀគ្នាពីព្រោះអាលឹកមើលជាតិទៅពីកន្លងមកវាចងពៀគ្នាអញ្ចឹងយើងលែងចងពៀគ្នាប៉ុន្តែពួកម៉ាក់មិនទៅជាមួយមនុស្សមួយព្រាយបេសាអញ្ចឹងញោមធ្វើមិនទៅនាងហ្នឹងថានៅត្រង់ភូមិហ្នឹងដែរគេធ្វើខ្ទមឲ្យនៅយើងហៅថាធ្វើអាស្រមអញ្ចឹងដូចជាខ្ទមនតាអញ្ចឹងគេធ្វើខ្ទមទៅហៅនាងខ្មោចព្រាយហ្នឹងឲ្យមកនៅខ្ទមហ្នឹងទៅនាងហ្នឹងក៏មកនៅនឹងទៅហើយប្រជាជនក្នុងភូមិហ្នឹងនៅក្នុងភូមិហ្នឹងមិនបៀតបៀនគ្នាទេវតាក៏មិនបៀតបៀនគ្នាភ្លៀងធ្លាក់ជ្រោកជាំស្រុកមានបញ្ហាអីតិចបន្តួចនាងព្រាយបិសាចហ្នឹងប្រាប់ជួយទាំងអស់ដល់អញ្ចឹងគេអាណិតគេជ្រះថ្លាញោមហើយពេលហើយត្រូវហើយអង្គទៅគេយកបាយយកអង្គទៅដាក់ថ្វាយនាងហ្នឹងគេហៅគ្រឿងប្របីស្រុកឲ្យនាងព្រាយបិសាចហ្នឹងហូបទៅនាងយក្ខណីហ្នឹងដល់តែពេលនាងហ្នឹងចេះចេះបកែចេះមើលគេអមនុស្សគេព្រាយរបៀបប្រភេទដូចជាថាមិនមែនជាមនុស្សយើងដូចជាពួកព្រាយពួកទេវតាហ្នឹងគេច្រើនចេះមើលដឹងណាញោមគេប្រាប់ណែឆ្នាំហ្នឹងមេឃអត់ទៅភ្លៀងទេកុំធ្វើស្រែលើទួលឲ្យសោះធ្វើរតនាបប្រជាជននាំគ្នាធ្វើតនាបតាមនាងនឹងទៅបានផលកក្រឹកកក្រែងមកច្រើនចឹងគេយកមកសែនដាក់ឲ្យនាងនឹងទៀតធ្វើបុណ្យឲ្យនាងនឹងចែកឲ្យនាងនឹងដល់តែឆ្នាំនេះទឹកឡើងខ្លាំងលិចមាត់ទំនាបអស់នាងនឹងមកប្រាប់ណែមហាជនណាប្រយល់សពអីចឹងណាញោមតាមរយៈប្រយល់សពតាមរយៈអីចឹងមកប្រាប់ណែមហាជនកុំធ្វើទនាបឲ្យសោះអាលួយអស់ឆ្នាំហ្នឹងធ្វើកន្លែងខ្ពស់ខ្ពស់គេទៅធ្វើទីខ្ពស់ខ្ពស់តាមបានផលរាល់ឆ្នាំអញ្ចឹងចាប់ពីការនំមកក្រោយទៅពីឡើងពីធ្វើស្រែធ្វើប្រាំងមកពីនាំគ្នាធ្វើបុណ្យជូននាងនឹង មានតំណែងតាំងព្រេនទៅតាមមនុស្សចំនួននឹងជាប់រហូតទៅនឹងហើយគឺជាការចែកចាយផ្សាយបុណ្យដល់តែក្រៅពីការតំណែងសែនព្រេនយើងក៏ធ្វើពិធីបុណ្យតាមពុទ្ធសាសនាគឺឧទ្ទិសឲ្យពួកទេវតាឧទ្ទិសឲ្យអរុក្ខអរិយណតាដែលថែអាសាស្រុកភូមិយើងនាំសុខសន្តិភាពមកដល់យើងបានវាកើតទៅជាទំនៀមបុណ្យតាភូមិនឹងជាប់មកទល់សពថ្ងៃនឹងទៅញោមកណាយើងក៏ធ្វើទៅតាមលំនាំរឿងរ៉ាវនឹងក៏ជាប់មានហោហែចឹងមកហើយនឹងហើយរឿងតាភូមិរឿងមួយទៀតពេលដែលទេវតានឹងបានសុខបានស្រួលសន្តិភាពអត់បៀតបៀនទេតាមខែអាសាញោមមានអមនុស្សមានបិសាចមកពីស្រុកប្រតីប្រុងយកជំងឺរាតត្បាតមកប្រឡែកបរិយក្នុងស្រុកយើងនឹងក៏អមនុស្សនឹងជួយទប់ទល់ជួយការពារហើយចូលចិត្តថែអាសាយើងអញ្ចឹងណាហើយបើសិនជាយើងមានទុកមានភ័យអាសន្នប្រមែងទេវតានឹងតាមជួយតាមថែអាសាឲ្យរួចផុតពីទុកពីភ័យអញ្ចឹងបានយើងធ្វើបុណ្យឧទ្ទិសឲ្យពួកទេវតានឹងញោមណាហើយនិយាយពីធ្វើបុណ្យឧទ្ទិសទៅឲ្យពួកទេវតាអរុបអរិយណតានឹងមិនមែនចាំបាច់ទៅនៅភូមិយើងនឹងទេសូម្បីអ្នកទៅនៅឋានទេវតាតាវតឹងចាតុំយាមានដោះសិទ្ធនឹមមានរតីនោះហើយក៏ដោយក៏យើងឧទ្ទិសទៅបានរហូតដល់ប្រអិនព្រំក៏ឧទ្ទិសទៅបានដែរអញ្ចឹងបាននិយាយពីតាមួយនោះគាត់ធ្វើបុណ្យអីម្ដងនោះញោមក៏ឧទ្ទិសទៅដល់ប្រអិនឧទ្ទិសទៅដល់ប្រព្រំឧទ្ទិសទៅដល់យមរាជស្រាប់ទៅដល់ពេលគាត់ស្លាប់ទៅគាត់វិលវល់អារម្មណ៍នោះវាភ្លេចវិចារណាធម៌ទៅអារម្មណ៍គាត់កម្មមួយកម្មនិមិត្តមួយអកតិនិមិត្តទាញចុងក្រោយឲ្យឃើញអំពើបាបស្លាប់ព្រោះចូលទៅក្នុងនរកដល់តែចូលទៅគេយកទៅកន្លែងយមរាជទៅយមរាជសួរថាតើឯងការនៅមនុស្សដែលធ្វើបុណ្យនេះទេមិនដែលទេស្រាប់តែយមរាជជួយរត់នឹកទៅមករនឹកឃើញណែតាតាមកធ្វើបុណ្យម្ដងកាលមួយនោះថ្ងៃប្រេះប្រេះប្រេះធ្វើបុណ្យឲ្យអត់ទិសផលនឹងមកឲ្យខ្ញុំខ្ញុំដឹងដែរដល់អញ្ចឹងទៅបានតានឹងនឹកឃើញអឺមែនខ្ញុំធ្វើបុណ្យមែនដល់អញ្ចឹងគ្រាន់តែត្រេកអរនឹងបុណ្យនឹងចេញរួចផុតពីនរកនឹងភ្លាមញោមឃើញណាអញ្ចឹងអាស្រ័យមកពីអីអាស្រ័យពីទេវតាប្រអិនប្រព្រំនឹងជួយរត់នឹកបុណ្យយើងដែរតាហេតុនឹងហើយបានព្រះអង្គកាលនៅជាពពោធិសត្វព្រះអង្គធ្វើទានព្រះអង្គតែងជ្រោយទឹកសកលតវរីព្រះអង្គចាត់តែងជ្រោយទឹកតែខណោតកៈព្រះអង្គតែងឲ្យទេវតាទាំងអស់ជាសាក្សីដើម្បីជាកិច្ចជួយដឹងជួយលឺដែរតាញោមតាំងពីកើតជាសវណ្ណសាមកើតជាអីមានភ័យមានអសន្នឲ្យទេវតាជាសាក្សីអញ្ចឹងទេវតានៅក្នុងស្រុកក្នុងភូមិយើងនឹងរមែងបានផលប្រយោជន៍ពីសេចក្តីល្អពីយើងធ្វើបុណ្យជូនរាល់ឆ្នាំនៅមានមួយបែបទៀតយើងនិមន្តប្រសង់មកសូត្រមន្តដាភូមិហើយសូត្រមន្តដាភូមិនឹងមានប្រយោជន៍អីដែរញោមមកពីសម័យពុទ្ធកាលដោយអាត្មាលើកឡើងមិញអញ្ចឹងអមនុស្សបៀតបៀនតែងតែមាននិយាយពីក្រុងវេសាលីពួកអមនុស្សព្រាយបិសាចូលមកទៅវាបង្កើតជាជំងឺអហិវាទ្រោគនិងអសន្នរោគឈឺងាប់គោងាប់កបីងាប់ជ្រូកពីផ្ទះមួយទៅផ្ទះមួយងាប់ហូរហែរាលដាលដល់មនុស្សហើយមនុស្សនឹងដំបងងាប់មួយងាប់ពីរយូរយូរលេងរាល់ថ្ងៃមួយថ្ងៃពីរបីមួយថ្ងៃពីរបីពេទ្យបិចក្បាច់រត់ទៅមកព្យាបាលមិនឈ្នះទេញោមអាសន្នរោគផងអហិវាទរោគផងគ្មានទេឈឺខ្យល់ចាប់ស្លាប់រាតត្បាតស្លាប់ពេញនគរទាំងអស់ពេទ្យរត់ចោលអស់ព្យាបាលមិនឈ្នះគេមិនដឹងទៅរកមធ្យោបាយជួយយ៉ាងម៉េចកើតចោរកម្មកើតទូរភឹកផងអីផងរាំងភ្លៀងទៀតញោមមកស្រាប់តែគេនឹកឃើញប្រពុតស្ដេចពរាជាថាមានតែប្រពុតទេជួយបានអញ្ចឹងចាក់គេឲ្យទៅនិមន្តព្រះអង្គមកគេក៏ទៅរៀបចំនិមន្តព្រះអង្គព្រះអង្គទៅតាមផ្លូវទូកគេរៀបចំកំពង់នឹងមានដោតទុងតបតែងទូកហើយនាំយើងព្រះអង្គតាមផ្លូវទូកទៅដល់ក្រុងវេសាលីឡើងទៅដល់នគរនឹងញោមមកនិយាយពីខ្មោចងាប់ប្រដុករណែកស្អុយល្ងងពេញនគរទាំងអស់គ្មាននរណាយកនរណាទៅកប់ទៅបូជាទេបើមួយថ្ងៃស្លាប់ពី3យ៉ាងនេះជួយលែងឈ្នះញោមដល់អញ្ចឹងពពុទ្ធទៅដល់កន្លែងហ្នឹងឲ្យអានន្ទអានន្ទសូត្រព្រះបរិត្តអានន្ទដាក់ទឹកមួយបាតសូត្រចលុអលាស់ចលុអលាស់សូត្រ3យាមញោមសូត្រតាំងពីក្បាលប្រឡូករហូតមកឡងអាត្រៀតរហូតចិត្តភ្លឺសូត្រមេសូត្ររំលឹកពីកិច្ចពុទ្ធគុណដែលមានរៀបរាប់បញ្ជាក់នៅក្នុងយានីថាភូតាហ្នឹងញោមគឺរតនសូត្រអាចនៅក្នុងរឿងរ៉ាវគេប្រកាសសេចក្តីជឿនតំណាងគឺនៅក្នុងបនិធានហ្នឹងប្រាប់ថាអានន្ទហ្នឹងបានសូត្ររតនសូត្រគឺយានីសូត្រសូត្រអស់3យាមចិត្តភ្លឺញោមមកតែតែព្រឹកឡើងស្វាងទៅនិយាយពីមេឃងឹតដាបលាក់ភ្លៀងមកតែមកសាកសពប្រមាណដែលគេមិនបានយកទៅបូជាយកទៅបញ្ចោះហ្នឹងប៉ើងតាមទឹកហូរធ្លាក់សមុទ្រទាំងអស់ធ្លាក់ចូលទលេទលេបញ្ជូនទៅសមុទ្រ រាំងតែភ្លៀងចប់ទៅអស់អាលីងញោមឲ្យអមនុស្សព្រីបីសាចកាចកាចវិចបបាច់រត់ទៅវិញអស់អត់មានណាហ៊ាននៅអញ្ចឹងអាអាអាមេរោគដែលជាកូនចៅបណ្ដាលមកពីព្រាយបិសាចនឹងវាបញ្ជាអីនឹងស្ងប់ស្ងាត់បាត់បង់អស់ទៅមេឃក៏ភ្លៀងធ្លាក់មកជោគជាំត្រួយឈើដើមឈើផ្កាឈើផ្កាស្មៅលាស់ដោះដាលឡើងវិញទៅនិយាយពីវាលស្រែវាលស្រូវនឹងកើតស្រូវក្រែអង្គគេទៅភ្ជួររត់ទៅដកស្ទូងលែងមានជំងឺដំកាត់ក៏វាសុខសប្បាយសន្តិភាពរហូតតមកញោមព្រះដោយសារអីដោយសារអានុភាពនៃព្រះបរិត្តហេតុនឹងហើយបានជាយើងនិមន្តប្រសង់មកសូត្រព្រះបរិត្តនៅក្នុងភូមិយើងនឹងដើម្បីការពារនៅគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្រទាំងឡាយដែលកើតមាននេះគេឲ្យឈ្មោះហៅថានិមន្តប្រសង់មកសូត្រព្រះបរិត្តក្នុងភូមិហើយមួយទៀតលោកតាសន្តរកថាមិញថាបុណ្យសាមគ្គីហើយសាមគ្គីនឹងអាម៉េចទៅដែរញោមថ្ងៃនេះសំដែងទៅតាមឈ្មោះបុណ្យនឹងបានសាមគ្គីសាមគ្គីគឺការរួមគ្នាពុទ្ធសាសនាតសាមគ្គីសមៈគីណាំងកបោសកោកន្លែងណាមានការរួមរួមសាមគ្គីកន្លែងនោះមានសុខហើយរីចម្រើនកន្លែងណាបែកបាក់សាមគ្គីឆ្លោះតគ្នាមិនចេះចប់ប្តឹងផ្ដោមិនចេះចប់កម្មពៀក៏មិនចេះឈប់ដែរពាក្យថាសាមគ្គីគឺរួមគ្នាបើនិយាយពីការធ្វើបុណ្យវិញតាណាម្នាក់ឬក៏យាយណាម្នាក់គាត់មានលុយមានកាក់គាត់ធ្វើបុណ្យគាត់មិនហៅគេគាត់មានលុយចង់ធ្វើតែម្នាក់ឯងមិនហៅទេដល់តែអនាគតជាតិអាម៉េចទៅញោមកើតឡើងសពោទ្រព្យសម្បត្តិណាស់ប៉ុន្តែវាអត់មានញាតិអត់ទៅមានញាតិមិត្តគេជួនកាលក្រទាំងកូនទៀតទៅជើងទៀតមិនសូវត្រូវជាមួយទៅលិចគេមិនសូវត្រូវជាមួយគេមិនរាប់អានអអាហ្នឹងធ្វើបុណ្យមានមានលុយកាក់ធ្វើមិនហៅគេមិនប្រមូលគេវាមានទ្រព្យមែនប៉ុន្តែវាក្រញាតិអ្នកមកបែបទៀតនិយាយពីប្រមូលគេអូយប្រមូលវាខ្ជិលចេញលុយខ្លួនឯងគ្រាន់តែផ្ដើមទៅបានប្រមូលប្រមូលគេមកបញ្ចេញមករួចខ្លួនអស់ហើយខ្លួនឯងបាច់អស់ហើយដល់អញ្ចឹងទៅដល់តែវាបានលុយបានកាក់មកបានប៉ុននឹងធ្វើឲ្យយើងសពោញាតមិត្តណាមិនខ្វះអ្នករាប់ស្រឡាញ់អ្នករាប់អានប៉ុន្តែទ្រព្យសម្បត្តិចាញ់គេពីព្រោះការបញ្ចេញលុយកាក់យើងចេញតិចជាងគេដែរនិយមទៅដែរអញ្ចឹងយើងតាមរគីរួបរวมគ្នាពិចារណានឹកឃើញតំណោះណាស់ដោយលោកតាថានឹកឃើញទៅដល់អាយុសង្ខារយើងផងញោមដែលមានវាសនារស់ទល់ថ្ងៃហ្នឹងយើងនឹកសាកល្បងគិតបន្តិចទៅមើលថាអ្នកដែលយើងស្គាល់ស្លាប់ចោលយើងអស់ប្រមាណហើយរបត់ប្រវត្តិសាស្ត្រនៃសង្គ្រាមបានសម្លាប់មនុស្សយើងនឹងអស់ច្រើនអ្នកដែលយើងស្គាល់ស្គាល់នឹងស្លាប់ចោលយើងអស់ច្រើនណាស់ហើយអ្នកដែលអាយុសំណានលបាលនឹងយើងនឹងក៏ស្លាប់ចោលយើងអស់ទៅច្រើនដែរហើយយើងដែលមានវាសនារស់នៅតថ្ងៃហ្នឹងពុទ្ធសាសនាកន្លងទៅអស់2552ឆ្នាំក្នុងឆ្នាំនេះហើយយើងមានវាសនានៅតនឃើញពលឺពុទ្ធសាសនាតនបានគេធ្វើបុណ្យទានប៉ុណ្ណឹងកោតសរសើរវាសនាខ្លួនទៅគួរឲ្យសំណាងណាស់ថាអាត្មាអញហើយអាត្មាអញរស់រៀនមានជីវិតប៉ុណ្ណឹងដោយសារមានបុណ្យបើអត់បុណ្យទេប្រហែលជាមិនបានឃើញពលឺថ្ងៃនេះទេហើយបានរស់រួមជួបជុំគ្នានៅក្នុងសាលាបុណ្យហ្នឹងអាញឹមអាញ៉ែមដាក់គ្នាហ្នឹងមកពីអីមកពីជាតិមុនធ្លាប់ធ្វើបុណ្យជួបគ្នាដែរញោមដែលអាត្មាអញ្ចឹងថ្ងៃហ្នឹងមានវាសនាមកជួបញាតិញោមហ្នឹងប្រហែលជាជាតិណាមួយមកធ្លាប់ជួបគ្នាដែរហើយពេលព្រោះពុទ្ធទ្រង់សម្ដែងថាមនុស្សមានសទ្ធាស្មើគ្នាសិលស្មើគ្នាចាកៈស្មើគ្នាបញ្ញាប្រហាក់ប្រហែលគ្នាពីជាតិណាមកកើតមកតចំណងគ្នាហើយបើអ្នកបញ្ញាចាស់ជាងយើងដោយព្រះសរិបុត្រព្រះមោគលានអនន្តអីឃើញទេញោមគេកើតមុនយើងគេទៅពៀនអស់ហើយយើងនៅតែបាលតបាលគ្នាហ្នឹងមកពីជាតិជាតិមុនហ្នឹងធ្លាប់មានសទ្ធាសទ្ធាសីលៈចាកៈបញ្ញាហ្នឹងប្រហាក់ប្រហែលប្រហាក់ប្រហែលគ្នាបានឥឡូវហ្នឹង2500ឆ្នាំហើយបានមកជួបគ្នាញឹមដាក់គ្នាប៉ុណ្ណឹងហើយបើមិននឹកឃើញប៉ុណ្ណឹងទេជាតិក្រោយបែកគ្នាទៀតឥឡូវគិតពីថ្ងៃនេះត្រូវតទៅមុខមិនបាច់និយាយយ៉ាងច្រើនទេប៉ាន់ថាត្រឹម80ឆ្នាំទៀតចុះមនុស្សមួយរោងនឹងអត់មាននៅកន្លែងនឹងទៀតទេអ្នកដែលនៅក្នុងរោងគឺអ្នកថ្មីទាំងអស់ទាំងញោមទាំងអាត្មាទៅបាត់អស់មិនទៅណាទេអញ្ចឹងយើងគិតមើលតែ80ឆ្នាំទៅមុខទៀតមនុស្សប៉ុណ្ណឹងអត់មានទេអញ្ចឹងដំណើរដែលយើងត្រូវទៅយើងនឹងបែកគ្នាបានពុទ្ធសាសនាលោកប្រៀបថាដែលយើងមកកើតក្នុងភពនេះប្រៀបដូចអ្នកដើរត្រែកអង្គត់តាមផ្លូវដ៏វែងឆ្ងាយដែលគេឲ្យឈ្មោះថាសង្សារវដ្តទៅយើងដំណើរកើតស្លាប់ធ្វើដំណើរកាច់វាលដ៏ធំទៅទៅប្រទះដើមឈើមួយដើមហើយថ្ងៃវាក្តៅយើងក៏នាំគ្នាចូលជ្រកក្នុងដើមឈើហ្នឹងអាអ្នកមកពីត្បូងក៏មកជ្រកទៅនឹងអ្នកមកពីជើងក៏មកជ្រកទៅនឹងអ្នកមកពីលិចក៏មកពីជ្រកទៅនឹងដូចគ្នាដល់តែថ្ងៃអាទៀងតិចទៅតិចទៅគេទៅតដំណើរទៅទៀតអ្នកខ្លះទៅជើងអ្នកខ្លះទៅត្បូងគេចេញទៅអស់លីងរៀងរៀងខ្លួនទៅយ៉ាងណាមិញដែលយើងមកពីតំណឹង យាយខ្លះពីជាតិមុនគាត់នៅកញ្ចេះទេហើយគាត់មកកើតទៅជួបតំណឹងហើយតាខ្លះជាតិមុននៅកញ្ចាទេហើយក៏មកជួបគ្នាមកកើតនៅតំណឹងហើយតាខ្លះទៀតមកពីកញ្ចប់ទេដល់មកមកជួបគ្នាតំណឹងហើយដល់ពេលស្លាប់ទៅពីតំណឹងទៅគេទៅទៀតយាយខ្លះចុះពីទេវតាមកតាខ្លះចុះពីព្រំមកហើយអ្នកខ្លះឡើងពីប្រែតមកអ្នកខ្លះឡើងពីនរកមកមកកើតជុំគ្នាតំណឹងបើយើងមិនមានធម៌សាមគ្គីនឹងទេជាតិក្រោយបែកគ្នាញោមឪពុកម្ដាយបដ ாய் ឪពុកម្ដាយតិចថាឪពុកជាអ្នកធ្វើបុណ្យធ្វើទានម្ដាយធ្វើបុណ្យធ្វើទានកូនមិនចង់ចូលរួមទេម៉ែឪធ្វើធ្វើគាត់ចាស់ចាស់អញក្មេងមិនបាច់ចូលទៅក្បែរចូលទៅចិត្តអីអត់ទេតែម៉ែឪអ្នកធ្វើបុណ្យកូនមិនចូលរួមធ្វើជាមួយមិនស្រួលចិត្តក្រោយបែកគ្នាឯងម៉ែទៅរកកូនគេអ្នកធ្វើបុណ្យដូចគ្នាហើយហើយកូនហ្នឹងមិនចូលចិត្តម៉ែឪធ្វើបុណ្យចិត្តក្រោយទៅរកម៉ែឪអ្នកបាបដូចគ្នាអញ្ចឹងដែរអញ្ចឹងបើយើងចង់ឲ្យជួបគ្នាតតែធ្វើបុណ្យជាមួយគ្នាប្តីប្រពន្ធពីរនាក់ទៅក្រាបបង្គំទូលសួរព្រះអង្គព្រះអង្គឲ្យខ្ញុំបងទាំងពីរស្រឡាញ់គ្នាណាស់ចង់ឲ្យជាតិក្រោយជួបគ្នាទៀតធ្វើម៉េចទៅព្រះអង្គបានប្រពុតត្រង់សម្ដែងថាសមៈចាស់ៈសមៈសីលាសមៈសទ្ធាសមៈបញ្ញាបើប្តីមានសទ្ធាប្រពន្ធក៏មានដែរទៅកុំឲ្យប្តីធ្វើបុណ្យប្រពន្ធអង្គុយស្ដាយបើប្តីកាន់សល់ប្រពន្ធកាន់សល់គេដែរទៅហើយបើប្តីចាស់គេលះបង់ប្រពន្ធលះបង់ត្រេកអរជាមួយគ្នាទៅហើយបើប្តីនឹងឯងមានបញ្ញាចូលចិត្តស្ដាប់ធម៌អាជួយបញ្យល់គ្នាយើងមានបញ្ញាប្រហាក់ប្រហែលគ្នាដែរទៅអានឹងជាតិក្រោយជួបគ្នាទៀតពុទ្ធបរិស័ទទាំងឡាយបើនិយាយពីក្នុងព្រះសូត្រព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាជាមួយញាតិញោមសឹងតែមិនអាចជឿបានព្រះពុទ្ធទ្រង់ត្រាស់សម្ដែងថាយើងរាល់ថ្ងៃហ្នឹងមិនងាយនឹងដើរស្វែងរកអ្នកណាដែលមិនធ្លាប់ធ្វើជាឪពុកយើងម្ដាយយើងបានទេមនុស្សក្នុងលោកហ្នឹងបុគ្គលមិនអាចស្វែងរកអ្នកណាដែលមិនធ្លាប់ធ្វើម្ដាយធ្វើឪពុកធ្វើបងធ្វើប្អូនមិត្តភក្តិម្នាក់ខ្លាបានទេអញ្ចឹងបានសេចក្តីថាសុទ្ធតែធ្លាប់ធ្វើម៉ែឪបងប្អូនជាមួយគ្នាទាំងអស់បានព្រះអង្គញ៉ាំងឲ្យយើងចម្រើនមេត្តាបានន័យថាម៉េចញោមបានន័យថាញោមនឹងសុទ្ធតែធ្លាប់ធ្វើញោមអាត្មាទាំងអស់ក៏ប៉ុន្តែមិនដឹងជាតិណាមួយហោលោកតាក៏ធ្លាប់ធ្វើតាអាត្មាធ្លាប់ធ្វើឪពុកអាត្មាហើយធ្លាប់ធ្វើបងប្អូនគ្នាទាំងអស់បុគ្គលក្នុងលោកនឹងសុទ្ធតែធ្លាប់ជាម៉ែជាកូនជាឪជាមិត្តភក្តិនឹងគ្នាជាបងប្អូននឹងគ្នាទាំងអស់ពីព្រោះវិលវល់ក្នុងសង្សារវដ្តហ្នឹងមនុស្សតែប៉ុណ្ណឹងទេហើយជាមួយនឹងសត្វនរកសត្វប្រែតនឹងវិលទៅវិលមកវិលទៅវិលមកម្ដងមនុស្សម្ដងទេវតាហេតុនឹងហើយបានជាព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងមានសាមគ្គីធម៌នឹងគ្នាអញ្ចឹងបើយើងចងគំនុំគុំគួនឆ្លោះគ្នាដោយរឿងកាលយៈកណីមិញនឹងអត់ងាយដាច់ពីទេបានជាគេធ្វើបុណ្យនឹងសាមគ្គីជុំជាមួយគ្នាបើតែកើតទេវតាជុំគ្នាដែរញោមមកនិយាយអំពីព្រះមោគលានលោកតែឆានឲ្យថ្ងៃថ្ងៃចូលចិត្តហោះទៅបាវតឹងយាមាដោះសិតទៅដល់សួរទេវតាឃើញទេវតាច្រើនច្រើនអញ្ចឹងឆ្ងល់ទៅទេវតាហ្នឹងជាតិមុនធ្វើបុណ្យអីបានមកកើតអីហ្នឹងហើយទេវតានេះធ្វើបុណ្យអីបានមកកើតអីហ្នឹងស្រាប់តែទៅដល់កន្លែងមួយមានទេវតាមួយក្រុមមានគ្នា25នាក់ក៏សួរទៅហ្មងអឺមនាលទេវតាដោយចម្រើនទាំង25នាក់តើអ្នកទាំងអស់គ្នាធ្វើបុណ្យអីបានមកកើតជាទេវតាមានរូបឆោមលោមពណ៌ល្អយ៉ាងនេះទេវតានឹងប្រាប់ថាមកពិតលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះអង្គទាំង25នាក់នេះធ្វើបុណ្យរួមគ្នាគឺបុណ្យសាមគ្គីហើយចឹងសាមគ្គីរបៀបមិនខ្លះទេវតាមួយឆ្លើយថាខ្ញុំម្នាក់បានលក់មកក្តាប់មួយថាខ្ញុំម្នាក់បានខ្លាយត្រឡប់មួយហើយខ្ញុំម្នាក់បានខ្លាយត្រប់មួយហើយទេវតាមួយថាខ្ញុំម្នាក់បានផ្លិតផ្លិតណោកមួយហើយនៅថាខ្ញុំបានផ្លិតទៅកងោកមួយហើយនៅថាខ្ញុំម្នាក់បានទឹកគ្រឿងហើយនៅថាខ្ញុំម្នាក់បានបាយហើយនៅថាខ្ញុំម្នាក់បានលំមួយក៏ទៅ25នាក់ហ្នឹងមានបន្តិចម្នាក់បន្តិចម្នាក់ទាំងអស់យកមកចូលរួមគ្នាធ្វើបុណ្យស្រាប់តែកើតទេវតាឲ្យព្រមទាំង25នាក់ញោមមានសម្ដែងក្នុងជាតិដកយើងច្បាស់លាស់ណាហើយចឹងបានថានឹងហើយកើតមកពីការសាមគ្គីរួបរวมគ្នាបានជាបុរាណណាចារ្យគេថាចកេះមួយកាច់បាក់ចកេះមួយបាច់កាច់មិនបាក់ទេអាស្រ័យនឹងកម្លាំងសាមគ្គីរបស់យើងហ្នឹងគេថាបុណ្យសាមគ្គីគឺបុណ្យអញ្ចឹងញោមណាបុណ្យសាមគ្គីឯមួយវិញទៀតដោយលោកតាអាចារ្យគាត់បានសន្តរកថាខាងដើមមិញហ្នឹងគាត់បញ្ជាក់ដែរគាត់ថាអញ្ចេះគឺថាទី1នឹកឃើញដល់គុណមេត្តាបិតាទី2ឲ្យយើងនឹងនឹកឃើញទៅដល់អាយុសង្ខាររបស់យើងពុទ្ធបរិស័ទទាំងឡាយគឺជាការត្រឹមត្រូវណាស់យើងនឹកទៅដល់មេត្តាបិតាជីដូនជីតាម៉ាកុងរបស់យើងដែលរស់រានមានជីវិតប៉ុណ្ណឹងមកដោយសារណាណាញោមដោយសារម្ដាយឪពុកយើងនឹងហើយព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់ត្រាស់ឲ្យស្រេចថាយ៉ាងខោកាយោរូបិចាតុមហាមេតិកោបេមេតាបេតិកសម្ភវោអោតនៈកម្មាសអូចយោ រូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើនឡើងធំឡើងជាលំដាប់ប៉ុណ្ណឹងរស់ប៉ុណ្ណឹងដោយសារណានាដោយសារទឹកដកម្ដាយថ្លៃដោយសារមហាភូតរូបរបស់ម្ដាយឪពុកចិញ្ចឹមបាយទឹកនំចំណីបានជាយើងរស់រានមានជីវិតទល់ប៉ុណ្ណឹងគ្រាន់តែយើងចូលមកចាប់បដិសន្ធិក្នុងផ្ទៃគាត់គាត់នឹងលំបាកប៉ុណ្ណាទៅញោមស្រីស្រីធ្លាប់ដឹងហើយបើញោមប្រុសប្រុសចង់ដឹងកាប់ដុំថ្មទម្ងន់3គីឡូ5គីឡូជោគមកជាប់នឹងពោះឲ្យស្ពាយឲ្យជាប់សាកមើលទៅងូតទឹកស្ពាយងូតទឹកហូបបាយស្ពាយហូបបាយសម្រានស្ពាយសម្រានឲ្យគ្រប់9ខែ10ខែមើលតើលំបាកប៉ុណ្ណាមេត្តាពរផ្ទៃក៏លំបាកយ៉ាងនោះដែរព្រះសម្មាសម្ពុទ្ធឲ្យឈ្មោះថាតោហលនីជាស្រីចាញ់កញ័រលហិតលហៃនិយាយពីគាត់ឃ្លានពហុឃ្លានបាល់ឃ្លានជ្រក់ឃ្លានម៉ាំរបស់ហល់របស់ប្រៃរបស់ជួរណាគេថាណែកុំឲ្យសោះលបនឹងជាទំនាស់ដល់កូនក្នុងផ្ទៃបើពិសាទៅនាំក្តៅក្រហល់កាហាយដល់កូនឯងកុំហូបណាគាត់សុកចិត្តឃ្លានហូរទឹកមាត់ស្រក់ទឹកមាត់មិនហ៊ានបរិភោគទេអាស្រ័យថែអាត្រាកូននឹងឲ្យបានសុខស្រួលក៏ប៉ុន្តែបើកូននឹងវាឃ្លានវិញវាឃ្លានបែងក្អមវាឃ្លានបែងពីងវាឃ្លានដីបែងក្បឿងដីដុតផ្លែក្វិតផ្លែអំពិលធ្វើឲ្យម្ដាយដើរបេះដើរបោចហូបតាំងពីបែងពីងបែងក្បឿងអីសពយ៉ាងដើម្បីដើម្បីកូនញោមមកឃើញណាហើយតម្រាំបានប្រសូតមក9ខែ10ខែប៉ុណ្ណាលំបាកហើយចឹងបានប្រពុតនោះត្រង់សម្ដែងមួយទៀតថាសោហៈទាមានសន្តានចិត្តល្អចេះថ្នាក់ចេះថ្នមកូនថែរក្សាករហូតប្រសូតឡើងនឹងគេឲ្យឈ្មោះថាឆ្លងទលេជីវិតទៅប្រថុយជាមួយនឹងកពើឆ្លាមកពីព្រោះការឆ្លងទលេប្រថុយនឹងគ្រោះថ្នាក់ឧបសគ្គខ្លាំងណាស់យោមកមានខ្យល់មានទឹកអាឡោកទឹកគួចមានកពើមានត្រីកាចហើយម្ដាយនឹងយកជីវិតទៅប្រថុយដែរពេលនោះធ្លាក់ឈាមហូរឈាមក៏ក្រាក់រំពើកញាប់ញ័រអស់តសៃតូចតសៃធំនឹងឈឺណាស់លំបាកណាស់នឹងហើយបានគេថាឆ្លងទលេទាំងឪពុកដែលនៅខាងក្រៅហើយរត់ឆ្លេឆ្លាឆ្លេឆ្លាមិនដឹងជាម៉ែវាគ្រោះថ្នាក់ក៏មិនដឹងឯងកូនគ្រោះថ្នាក់ក៏មិនដឹងភ័យសពភ័យគ្រប់នឹងហ្នឹងណាហើយម្យ៉ាងទៀតដល់តែបានលឺសំឡេងកូនយំងាឡើងកាលណាមកគាត់សប្បាយគាត់រីករាយគាត់ពេញចិត្តត្រេកអរនឹងកូននឹងណាទោះបីក្រខ្សត់តោកយ៉ាងលំបាកវេទនាកំព្រាកំសត់គ្រោះទុរភិក្សទឹកចំនួនស្រុកការចម្បាំងស្រុកការសង្គ្រាមរាំងជលយ៉ាងណាក៏តស៊ូចិញ្ចឹមកូនឲ្យតត្រួសរៀនមានជីវិតបានដែរស្រុកមានសង្គ្រាមពកូន3កូនទឹកភ្នែកស្រក់លើទ្រូងកូនទៅជីវិតទៅប្រថុយគ្រោះថ្នាក់ធ្វើការហាលថ្ងៃហាលភ្លៀងហាលខ្យល់មិនត្អូញត្អែតែព្រឹកពេកថាល្ងាចពេកថាត្រជាក់ពេកនោះទេដើម្បីយកលុយមកចិញ្ចឹមកូនមកយ៉ាងវិញទៀតបាយមួយម៉ាត់ក៏សុកចិត្តផ្ដាច់ពីមាត់ព្រាត់ពីកដែរឲ្យតកូនបានរស់កូនមានទុកមានទោសមានតន់គេចាប់ដាក់ខ្នោះដាក់គុកដាក់ច្រវាក់បានពាក់ច្រវាក់ណៃនងម្ដាយអង្វរនុនតួសំបីគេនឹងអាយុក្មេងជាងខ្លួនក៏ដោយទាំងឪពុកទាំងម្ដាយទៅក្រាបសំពះនុនតួអង្វរគេឲ្យដោះលែងកូនខ្ញុំឃើញណាលំបាកសពបែបយ៉ាងទាំងអស់ហើយមួយទៀតនោះបើសិនជាស្រុកមានសង្គ្រាមមានចម្បាំងឯងរត់ទៅខ្លាចគេសម្លាប់កូនបើដូច្នោះសុខចិត្តស្លាប់ខ្លួនឯងជំនួសកូនគេថាណែរត់ទៅហេខ្ញុំមិនរត់ទេបើរត់ទៅគេសម្លាប់កូនខ្ញុំណែឪពុកម្ដាយស្លាប់ជំនួសកូនក៏មានដែរពេលបានកូនបានចៅមកហើយញោមឲ្យស្រុកក្រស្រុកលំបាកនឹងវេទនាប៉ុណ្ណាទាំងម្ដាយទាំងឪពុកហ្នឹងម្ដាយខ្លះមីម៉ាយមីព្រៅម្នាក់ឯងចិញ្ចឹមកូនរស់រៀនមានជីវិតដើររស់ស៊ីលក់ដូចជាឆ្លេជាច្រប់នឹងទូលបន្លែទូលម៉ាំទូលប្រហុកអំបិលផ្អកផ្លែជើបន្តិចបន្តួចឆ្លងកាត់ពីភូមិមួយទៅភូមិមួយកាត់ភក់កាត់ល្បាប់លុយទឹកដងកដោលុយបន្តិចបន្តួចយកមកចិញ្ចឹមកូនតម្រាំរស់រៀនមានជីវិតហើយម្ដាយឪពុកខ្លះទៀតទៅតស៊ូស្រីឈ្នួលជួលបំរើគេអង្គក្បាលតត្រប់ឲ្យគេស្ដីគេជេរឬជាឆ្កែឬជាឆ្មាយ៉ាងណាក៏ដោយឲ្យតែបានលុយមកចិញ្ចឹមទំនុកបំរុងកូនធ្វើម៉េចជំនាន់ឯងកើតឡើងស្រុកសង្គ្រាមចម្បាំងរាំងជលមិនបានរៀនសូត្រជើជ្រះមកឲ្យកូននឹងរៀនកុំឲ្យវាល្ងឹតវាល្ងងដូចឯងមីម៉ាយមីព្រៅតស៊ូលំបាកអញ្ចឹងណាអ្នកខ្លះទៅរុកទៅរៀនទាំងត្រៀនក្នុងព្រៃភ្នំក្រំថ្មជាជីវិតទៅបថុយជាមួយនឹងសត្វកាចនិងខ្លាសំរីពោះតូចពោះធំច្រឡំនេះទៅនៅពោះដែកពោះវែកពោះថ្ងាសន្សំអាសេរពឹសនិងជំងឺចាញ់យកជីវិតទៅបថុយរហូតកចេះស្ទឹងត្រែងរហូតដល់ស្រុកឆ្លងស្រុកចាញ់យ៉ាងណាយកលុយមកទំនុកបំរុងកូនអ្នកខ្លះទៅប្រទេសមួយប្រទេសពីរខេត្តមួយខេត្តពីរយកជីវិតទៅបថុយគ្រោះថ្នាក់ដើម្បីយកលុយមកចិញ្ចឹមទំនុកបំរុងរក្សាកូនញោមហើយញោមនៅចាំបានស្រាប់ហើយពេលដែលកូននៅតូចក្រូចឆ្មាពេលយប់ពេលប្រលប់កូនឈឺកូនក្តៅខ្លួនខ្លាំងបើសិនជាម្ដាយឪពុកអាចផ្ទេរជំងឺពីកូននឹងមិនឲ្យកូនឈឺឈឺខ្លួនឯងជំនួសកូនទៀតក៏ប៉ុន្តែមិនអាចជួយឯណាបានហើយចឹងឲ្យមានតែកូនយំខ្លាំងម៉ែពេលមាត់ច្បាប់ច្បាប់ទឹកភ្នែកស្រក់មកហូរកាត់មាត់ឲ្យលហាមកដើម្បីឲ្យអាណិតកូនណាស់ចោះទៅតាមពេទ្យតាមម៉ង វគេទាំងយប់ទាំងអាត្រិតងឹតប្រពីងប្រពើមលឹមប្របីប្របាច់ផ្លូវសិតតផុកផ្លូវសិតតលបាត់ទៅដាក់ពេទ្យទៅដាក់ម៉ងវគេឲ្យទៅជួយកូនខ្ញុំផងតម្រាំកូនរស់រៀនមានជីវិតញោមតស៊ូលំបាកសពយ៉ាងម្ដាយលាងម៉ូតលាងលាមកដោះអែលតតដៃមួយថ្ងៃពីរបីដងតម្រាំយើងចេះងូតទឹកសួរតែគាត់លាងដោះប្រមាណដងទៅឯងកាលម្ដាយតែសៃខ្ចីនៅលើក្រែនៅលើភ្លើងភិរៈគឺធ្លាក់ទៅលើឪពុកកតបកូនកណាត់រុំកូនសពុតកូនសពុតម្ដាយឪពុកអ្នកបោកអ្នកលាងគក់ផ្ទាល់ដៃចូលដាំស្លយកមកបញ្ចុកដល់ម្ដាយទៀតញោមឃើញណាតម្រាំយើងរស់គាត់តស៊ូលំបាកសពបែបយ៉ាងឲ្យរៀនឲ្យសូត្ររិះធ្វើលុយកាក់បាន100 100 1រៀល1រៀលលាក់ទុកក្នុងកញ្ចប់ថ្នាំក្នុងកត្រកស្លាជាយកមាជាយអាវមិនហ៊ានចាយទៅពីទៅពីទេទុកណាស់ឃ្លៀងហូរទឹកមាត់ស្រក់ទឹកមាត់គាត់សំទុកឲ្យកូនដល់តែពេលនេះកូននៅไปទាម៉ែអើយខ្ញុំមិនដែរចង់បានខោអាវស្បែកជើងម៉ូតនេះម៉ូតនោះនិយាយពីម្ដាយឪពុកទុកលែងតបហើយនឹកឃើញថាអាឲ្យវាកូនតន់សម័យទិញឲ្យកូនស្បែកជើងបាន2 3កាផ្លេមកគូពីគូអាម៉ូតនេះអាម៉ូតនោះប៉ុន្តែខ្លួនឯងពាក់អាផ្ទាត់មកគូទល់ឲ្យឆ្កែពំបាត់ដោះមិនងាយបោះចោលទេចងខ្សែពាក់ទៀតហើយកូនទៀតទិញអាវម៉ូតនេះម៉ូតនោះទិញឲ្យកូនបាន2 3កាផ្លេមួយឆ្នាំមួយឆ្នាំខ្លួនឯងមកចកេះ2 3ឆ្នាំមិនងាយដូរផងហើយកូនទិញទៀតទិញឡានទិញម៉ូតូទិញកង់ឪពុកខ្លាំងដែលបានកង់ល្អជ្រាបក៏ទិញអាកង់ល្អឲ្យកូនរហូតដល់ទិញម៉ូតូឲ្យកូនទៀតខ្លួនឯងដែលស្គាល់ម៉ូតូអាម៉េចចង់ឲ្យកូនសប្បាយកូនហឺហាឃើញតែតស៊ូណាស់សពបែបយ៉ាងពុទ្ធបរិស័ទឲ្យកូនរៀនកូនសូត្រដោយលំបាកកូនទៀននំកូនទៀនរបរបអង្គុយហូតលុយដែលខ្លួនឯងសំទុកមិនហ៊ានចាយ100 100 1រៀល1រៀលក្នុងកញ្ចប់ថ្នាំក្នុងកត្រកស្លាជ័យកមាជ័យអាវក្រមខ្នើយក្រមកទេលហ្នឹងយកមកពុតយកមកពលាសន្សំទិញឲ្យកូនទៅតតាបានលក់ដូរបន្តិចបន្តួចសំទុកឲ្យកូនរៀនសូត្ររៀនសូត្រចប់ហើយរកការងារឲ្យធ្វើឲ្យដល់បន្ទុកមែនតែនទៅបានរៀបចំគូសកលឲ្យកូនទៀតបែងចែកទ្រព្យសម្បត្តិឲ្យកូនទៀតបានទ្រព្យសម្បត្តិដល់កូនហើយញោមមិននៅតែតាមជួយថែអាសាកូននឹងអត់ចង់បានអីពីកូនសោះហើយបើកូនបានសុខបានស្រួលគេថាតើថាអើកូនយាយឯងនឹងល្អណាស់រកស៊ីមានបានចេះមួយចុះមួយមានលុយមានកាក់និយាយពីអង្គុយឲ្យញឹមហូរទឹកមាត់តែខ្លះប្រាប់គេហ្នឹងណាអត់កូនមិនដែលឲ្យអីមួយចានតែឲ្យតែលឺតែគេថាត្រាពីកូនក្រែកអនណាហើយបើកូនទៅបាត់បាត់ធ្លាក់ខ្លាំងដែលឃើញមកម្ដាយឪពុកណែផ្ទះហ្នឹងឲ្យទុកតែមកតែសៃគឺបំព្រះបំព្រំដែរលោកអើយថែអាសាកូនខ្ញុំផងឲ្យសុខសប្បាយចម្រើនលឺតឡានមកចេញមកមើលកូនអញមកយ៉ាងនៅកូនមិនឃើញទេកូនអញប្រហែលជាកថាហ្នឹងវាមកនៅជុំបិណ្ឌមកដល់ជុំមិនឃើញមកប្រហែលជាកថាហ្នឹងមកដល់ឡាកថាមកទៀតមិនឃើញចូលឆ្នាំហ្នឹងកូនអញមកចូលឆ្នាំក៏អត់ទៀតប្រហែលជាឆ្នាំក្រោយចូលឆ្នាំហើយមកអត់ទៀតម្ដាយឪពុកមួយថ្ងៃជាមួយថ្ងៃរហូតយូរយូរកូនមកជួបជុំម្ដងជូនបាន5000បាន10000និយាយពីអញមកលេងសប្បាយណាស់កូនហើយកូនអញមានធម៌កតញ្ញូឲ្យទេវតាតាមថែអាតាណាកូនដល់តែយប់បន្តិចកូនទៅជួបលៀងជួបពូម៉ាទេអស់ដល់ទៅ4 50000នៅកុំម៉ែមិនទៅចំណែនជាមួយគេដែរអើយត្រេកអរសប្បាយរីករាយអញ្ចឹងក៏វាប្រាប់តែកូនមានមុខមានមាត់មានកិត្តិយសមានលុយមានកាក់ឯម៉ែណាចាស់ស្លាប់បាត់អស់អលីងទឹកភ្នែកស្ដាយក្រោយទៅមកម៉ែហើយម៉ែកាលពីខ្ញុំនៅតូចកាលខ្ញុំមិនទាន់មានលុយម៉ែឯងនៅហូបកាត់ជាពាក់ថ្លៃឈួតថ្លៃម៉ាំអំបិលប្រហុកអីសុខចិត្តអត់ឃ្លានជាពាក់ជ្រូកជាពាក់ម៉ាំទៀតញ៉ាំលុយមកឲ្យកូនរៀនឥឡូវដល់កូនមានលុយមានកាក់ទំនុកបំរុងម៉ែបានហើយបាយជាម៉ែស្លាប់ចោលកូនបាយជាឪស្លាប់ចោលកូនទៅបាត់អញ្ចឹងជាការសោកស្ដាយបំផុតអញ្ចឹងហើយយើងមិនអាចហុចមិនអាចជូនតដៃបានទេមានតែផ្លូវធ្វើបុណ្យដូចពេលហ្នឹងអញ្ចឹងហត់ទឹកជូនទៅគាត់ទៅនៅទីណាទទួលយកទៅយើងលើឃើញហើយកាលម៉ែឪស្លាប់ដបងដបងយើងយើងអត់ខ្លះម្នាក់ម្នាក់យំសោកបោកខ្លួនអត់ទៅលោកបាំងកូនអនិច្ចាទាំងមិនកើតខ្លះយំអោបសពខ្លះយំអោបបាតជើងអោបដៃអើយម៉ែអើយឪមិនគួរណាស្លាប់ចោលកូនទេឥឡូវម៉ែឪស្លាប់ចោលកូនឲ្យកូនទីពឹងណាណាធ្លាប់បានឃើញម៉ែព្រឹកម៉ែល្ងាចធ្លាប់រស់នៅកជីវិតជាមួយគ្នាតាំងពីផ្ទះទៀងផ្ទះតូចបាបជួយរកដល់ស្ទឹងស្មើនេះឃើញម៉ែឃើញឪអង្គុយហូបទឹកតែឃើញម៉ែអង្គុយទៀស្លាធ្លាប់ប្តីបដៅណែនាំកូនឥឡូវចាប់ពីពេលនេះទៅបាត់ម៉ែបាត់ឪបាត់រហូតលែងមានថ្ងៃវិលត្រឡប់តែចឹងឲ្យជុំរៀបរាប់ពីការកំសត់ផ្សេងផ្សេងបោកខ្លួនរហូតរួចត្រឡប់ក៏មានតែស្ដាយណាស់ឃើញជាលើកសក់ម៉ែដាក់មកជួយយកទៅប្រូជាទៅទៅចោះឯងយំសោកស្ដាយណាស់ហើយដល់ទៅបាត់ក៏ស្វាងយំទៅហើយអាម៉េចបានយើងថាយំស្ដាយចឹងញោមមកពីស្រឡាញ់គាត់ទេស្រឡាញ់គាត់ណាស់មិនចង់ឲ្យគាត់ឃ្លាតបែកពីយើងទៅដល់ទៅស្វាងយំលេងមួយខែពីរខែមួយឆ្នាំពីរឆ្នាំស្តក់ត្មងចប់បដ ாய் ស្រាប់តែលែងយំលែងនឹកលែងនេះមិនខ្ចីធ្វើបងឲ្យម្ដាយសោះឯម្ដាយឯនោះកាលនៅរស់រកច្រកច្រកដើម្បីកូនទីរវល់ទៅត្រង់ក៏មានទៅ គេបបួលទៅសល់កុំបានទៅហើយគេបបួលធ្វើទៀនអីកុំបានធ្វើអាឡៃលុយនឹងទុកថ្លៃតែជាប្រាក់ថ្លៃកូនគេថាណែមកទៅសល់ឲ្យទៅកាទេម៉ែវាកូនខ្ចីអត់បើយើងទៅបនគេទៅណាចាំរៀបរៀបកូនអស់សិនចាំចូលបនចូលសល់អ្នកខ្លះរៀបកូនគាត់អស់ហ្នឹងក៏ស្លាប់បាត់ទៅខាងបានធ្វើបនធ្វើទៀនដោយសារកូនមិនតែប៉ុណ្ណោះការរកស៊ីនឹងដល់ពេលខ្វះអង្គខ្វះអីពេកទៅមានរកស៊ីកេងកាប់លឹកហងໄຟគូកំប៉ុងតតោភ្នែកជីងភូគេរហកគេបាត់គេកាប់គេទីងទីងទីងទៅដើម្បីយកលុយមកចាំកូនឯងសុំបាបទុកខ្លួនឯងឲ្យតកូនរស់ខ្ញុំគេដែររួចលក់បង្រត់បង្រាស់សត្វទាំងរស់អីសពយ៉ាងដើម្បីចាំកូនហើយសត្វណាតោកូនយើងសម្លាប់ភ្លាមដល់តែពេលខ្លួនស្លាប់ទៅទ្រព្យសម្បត្តិនៅលើកូនទាំងអស់ឯងទៅតែមកកាក់មកសេនយកទៅមិនបានផងដល់តែទៅកើតកំណើតជាតិប្រែជាអីរត់មករកកូនមានញោមក្នុងបៃដកពីអា16កើតជាប្រែរត់មករកកូនមកសន្ធឹកមកដល់រកកូនអញអើយនៅឯណាឃ្លានណាស់ម៉ែស្លាប់មកមិនដល់បានចំណីអាហារទេរត់ទៅឯនេះអត់ទៅឯណោះអត់ហើយចឹងឲ្យលឺគេធ្វើបន់ជុំជុំទៅណារត់ទៅតំណងគេលោកកូនអញគេធ្វើឲ្យទៅអត់ឃើញលោកឆាន់ជុំជុំទៅណារត់ទៅតំណងគេលោកកូនអញគេធ្វើបន់ឲ្យទៅអត់ហើយចឹងដល់កំណើតគាត់អត់ដល់លឹកខ្ទុះលឹកកម្រងលឹកសាគាត់លឹកម៉ូតលឹកលក់សពយ៉ាងយើងនឹកឃើញទេគាត់លឹកទឹកមាត់លឹកកំហាកទេអញ្ចឹងសបោអីអញ្ចឹងហើយច្រយើងយើងយំសោកកំមិញនោះបោកខ្លួនរៀបរាប់មិញនោះមកពីអីថាស្រឡាញ់គាត់ហើយបើស្រឡាញ់គាត់ឲ្យគាត់មកលឹកខ្ទុះលឹកជើងអញ្ចឹងឈ្មោះថាស្រឡាញ់ដែរទេអត់សោះអត់ទេបើស្រឡាញ់ធ្វើម៉េចធ្វើបន់ដូចចឹងហ្នឹងញោមយូរយូរមានការមានវេលានាំគ្នាទៅបន់ទៅអញ្ចឹងបានឈ្មោះថាកូនចៅនឹកដល់គុណមេត្តាបិតាពិតប្រកបតាមពាក្យដែលលោកតាអាចារ្យបានសន្ទរកថាបញ្ជាក់មកនេះចំណុចទី1ឯចំណុចទី2នេះអាយុសង្ខារយើងនឹងវាអត់ទៀងទាត់ថាត់ទេជ័យការនឹងថឹងទៅទេញោមតែបន្តិចទៀតវាស្លាប់ទៅរួចតែស្លាប់ទៅមានយកអីទៅបានបានជាលោកអាចារ្យហ្នឹងចេះតែប្រគួតដឹកនាំយាយតាកូនចៅកមារាកមារីឲ្យខំសន្សំបន់ទៀនហើយអ្នកខ្លះគេឃោសនាគេប្រាប់ចឹងមកធ្វើទៅអ្នកខ្លះអត់ឲ្យទៅធ្វើសោះបានជាគេថាបកគលពួកខ្លះគេប្រគួលលះឲ្យទៅធ្វើបុណ្យថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិថៅនឹងគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនប្រកែថារវល់ទេទៅមកគល់បែបនេះហើយគ្មានតម្រាប់ចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សក់ស្មាននឹងខកសោះអត់ស្ដាយទៅដល់ដែលខ្លួនកើតមកទៅជាប់ការងារវងវែងជ្រុលជ្រុកមិនគិតស្វែងរកទៀនប្រោភាវនាត្រូវតែប្រឹងបញ្ញាធ្វើបន់ឲ្យឆាប់ចាប់ពីព្រាងនឹងឯងកុំទុកដល់ស្អែកត្រូវគិតឲ្យវែងថាការស្លាប់នឹងឯងអត់ទៀងទេណាបើខ្លួនស្លាប់ទៅវគ្គរូបជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែព្រោះអត់អាហារតើទ្រព្យសម្បត្តិប្រពន្ធកូនឯណាទៅជួយយើងបានបើយើងមិនធ្វើខ្លួនឯងជួយអត់បានទេញោមហើយស្លាប់ទៅមកកាក់មកត្រេនយកទៅមិនបានផងលាក់ទុកក្នុងកប៉ាល់បៀមក្នុងមាត់យ៉ាងច្រើនអាចារ្យលុករឿងវិធីវិឆាមកឲ្យកូនចៅវិញអស់យកទៅមិនបានទេរូបរាងកាយយើងដែលស្រឡាញ់លាបក្រែមលាបមកដៅទឹកអត់ឲ្យវាទីបំផុតបានដៅភ្លើងជាមួយនឹងអាចារ្យលុកលេងឡើងខៃនៅសល់មកកញ្ចក់ប៉ុណ្ណឹងហើយអារបស់ជាប់ខ្លួនយកទៅមិនបានតម្រុំមានពេជ្រក្រៃខ្លួនយកទៅឯណាបានបានជាលោកប្រាស់គ្រឿងថាមានទ្រព្យតិចតួចមានការចោលលុយគ្រឿងឆេះអស់ទៅកាលពីខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាតាអសោសោះសង្ឃឹមកូនចៅនៅក្រោយគេធ្វើបន់ឲ្យគេនឹកតែឈ្មោះកទេបាច់ជាឆ្នាំងបាយទំនុះក៏បាត់ទទួលកញ្ចក់កំប៉ុងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់តកថាដែលខ្លួនបំរុងគេខាទ្រព្យគេគេមិនខ្ចីយកទៅដាក់ប្រឡងនេះគេទៅបំរុងចេញចាយចាយគ្នាហើយដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោតវេទនាអត់មានអ្នកអាណាជួយកំដរទៅផងឡើយគេជួយកំដរទៅត្រឹមទីវិឆាគេមកវិញអស់មានតែកលមានតែទៀននេះនោះទៅនឹងបានជាស្ពានចម្លងជាទុកជាក្តារចវាយចែវឆ្លងរួចនាំរំលងវាវត្តសង្សារមហាធំធេងវិញកោះត្រៅញោមណាហើយចឹងមានប្របុននឹងទេពុទ្ធសាសនាថាទឹកបាស្មងអតិរៈមយ៉ាងនិរតិភិចនាំងតាំងតបហោតិអដ្ឋាយៈនោយ៉ាងតបដយតិអីរមាកតកោលោកោជ្រាយៈមរណីអ្នកចនីអរេទេវគិនេតណាងហោតិសនីភៈតាំងបើភ្លើងឆេះផ្ទះយើងប្រលត់ភ្លើងមិនឈ្នះមានតែកដើមគ្រាប់ពីវាទៅកែលោកសល់ពីឆេះទៅនៅបន្តិចបន្តួចធ្វើដើមទុនរកទទួលទានយ៉ាងណាមិញដល់ភ្លើងឆេះអស់ទៅវាមែនយើងនៅសល់មាសសល់បន្តិចបន្តួចគ្រាន់រកស៊ីទទួលទានអាយរូបរាងកាយយើងក៏ភ្លើងឆេះដែរយើងមិនអាចផលិតបានទេភ្លើងឆេះខ្លាំងបំផុតភ្លើងទីប្រឆាឥឡូវនេះវាឡើងមករោលយើងបដាបដារោលឲ្យមុខយើងជ្រួញរោលឲ្យថ្មិញបាក់រោលឲ្យស្រស់ឲ្យវាស្កើហើយចឹងរោលទីបំផុតឲ្យយើងនឹងចូលទីប្រឆាដុតឆេះយកតែមែនទេមិនអាចផលិតបានទេភ្លើងជាលាជាទីមរណៈហើយបើដឹងថាមិនអាចផលិតបានមានតែដើមទ្របពីវាតដើមទ្របពីវាគឺធ្វើម៉េចគឺធ្វើបន់សន្ទានធ្វើបន់ធ្វើរបៀបម៉េចដូចអញ្ចឹងកប់ទុកក្នុងធនាគារព្រះញោម ធនាគារគេបច្ចុប្បន្នហ្នឹងកប់ទុកបើកបានទៅរាល់ឆ្នាំហ្នឹងនេះជាតិក្រោយគេលែងឲ្យបើកធនាគារពុទ្ធសាសនាកប់ទុកហើយអនាគតជាតិមកបើកបានវិញញោមណាបានន័យថាញោមស្លាប់ទៅហ្នឹងគេរឿងឲ្យទៅកើតកន្លែងមានទ្រព្យសម្បត្តិហ្នឹងឲ្យបានរាប់កាប់ទៅមុខទៀតផងហើយចឹងយើងធ្វើបុណ្យហ្នឹងគឺដាក់ចូលធនាគារព្រះបើកបានរាល់រាល់ជាតិញោមហើយចឹងការធ្វើបុណ្យហ្នឹងបតាណាស់បានទីយើងរួមសាមគ្គីគ្នាចឹងបើយើងមិនបានធ្វើបុណ្យទេដោយអានន្ទសេដ្ឋីជាតិមុនជាសេដ្ឋីញោមអត់ធ្វើបុណ្យទេក៏កំណត់ទុកដល់តែខ្លួនឯងស្លាប់ទៅចាប់កណាតកើតជាអ្នកដើរសុំទានគេមកសុំទានដល់តែផ្ទះខ្លួនឯងហ្នឹងកូនទីវាយអូបោះចោលទៀតញោមឃើញទេក៏ព្រោះតែអីជាតិមុនកើតនៅផ្ទះហ្នឹងជាសេដ្ឋីជាតិក្រោយជាអ្នកដើរសុំទានគេមកសុំដល់ផ្ទះខ្លួនឯងហ្នឹងកូនវាយបោះចោលទៀតផងញោមឃើញទេហើយចឹងអត់មានអីជួយបានទេតែមិនមានបុណ្យទេអត់អាចកើតជាមនុស្សទេតែថៃមួយទៀតទៅអញជឿទេអញបាច់ធ្វើបុណ្យទេអញកប់កំឡប់ទុកជាតិក្រោយអញមកកាយអ្នកមានដដែលកប់ទុកជាតិក្រោយតាទៅជាពោះខ្លាំងទៅនៅខ្វិនទៅលើកំណត់ទ្រព្យនៅសម័យថ្ងៃមួយគេឆ្ងល់ទៅទៅសួរព្រះអង្គព្រះអង្គឲ្យខ្លាំងមួយនៅលើកបោកមិនទៅណាផងហ្នឹងមកពីអីបងថានងសក្ខីជាតិមុនប្រកបកំណត់ទុកហើយកបោកហ្នឹងកំណត់របស់គាត់មិនយូរប្រហែលញោមមកខ្លាំងនឹងងាប់ទៅគេកាត់កបោកឃើញកំណត់មែនគេធ្វើបរទេសទៅឲ្យខ្លាំងហ្នឹងគេអាណិតណាយល់ទៅណាសទ្ធិមួយទៀតកប់ទុកដែរស្លាប់ទៅកើតជាសត្វកណ្ដុរកាយរួមទៅនៅជាមួយកំណត់ទ្រព្យនឹងទៀតថ្ងៃមួយទឹកភ្លៀងបាក់ដីហូរទាំងកណ្ដុរទាំងកំណត់ទ្រព្យចូលទៅលេងបាក់ទៅហើយចឹងកំណត់ទុកហ្នឹងវាមិនបាត់មែនក៏ប៉ុន្តែកុំភ្លេចថាកើតជាមនុស្សជុំគ្នាថ្ងៃហ្នឹងអាស្រ័យបុណ្យទេបើអត់បុណ្យទេទៅកដោទៅពួកខ្លាំងចឹងហ่ะបើអញ្ចឹងអាស្រ័យបុណ្យដែរអញ្ចឹងបានគេបបួលដាស់តឿនជារៀងរាល់ឆ្នាំហ្នឹងដោយការសាមគ្គីហ្នឹងពីជំនាន់ព្រះញោមអ្នកធ្វើបុណ្យហើយមានបានក្នុងជាតិនឹងផ្ទាល់ផ្ទាល់បច្ចុប្បន្ននឹងផ្ទាល់មិនខ្វះទេទៅបតបរមមហាក្រជាងគេបំផុតណាញោមបានធ្វើបុណ្យជាមួយគេម្ដងដែលពិច័យឲ្យលោកមួយអង្គនោះដល់ទៅពេលបានលោកទៅភ័យពេកបានព្រះបានព្រះមកយើងមកធ្វើបុណ្យម្ដងកាត់ជាថៃក្នុងបច្ចុប្បន្នរកទីក៏មានបានកាត់កាលវាគុំអាស្រ័យបុណ្យយើងធ្វើបច្ចុប្បន្ននឹងចឹងដែរញោមណាហើយចឹងឃើញថាសំគួរហើយបុណ្យកុសលយើងធ្វើថ្ងៃនេះសំស្របទៅតាមគោលបំណងលោកតាថាកន្តរកថាមកនេះគឺគឺច្បាស់ជាអញ្ចឹងមែនហើយគឺដើម្បីមេត្តាបិតាផងដើម្បីខ្លួនយើងផងស្លាប់មុខតែមានតែប្រកបទេមិនដឹងថ្ងៃណាបើអញ្ចឹងទេមានតែសន្សំបុណ្យកុសលឯបុណ្យកុសលដែលកើតឡើងមកពីការកម្លាំងសាមគ្គីវិរិយភាពដ៏ស្ម័គ្រស្មោះរបស់ប្រជាពលរដ្ឋនៅក្នុងដែនដីនឹងថ្ងៃនេះសូមឧទ្ទិសជូនដល់បព្វការីជនខ្មោចមុនខ្មោចក្រង100ជាន់1000ជីវិតកំណត់ទៅកើតទីណាជាដូចតាមមកខំចាត់ចែងសោយាគ្រាអ៊ីតេកៅកង់ដែលយើងមិនបានដឹងតំណែងគាត់ទៅនៅទីណាសូមផ្ដល់ដល់ពុទ្ធទេបរិកអមអនព្រមយមយៈដែលមានភ្នែកទឹកតិចទឹកនឹងជួយការជួយតំណែងផងសម្រាប់កូនចៅនៅទីរោងនិងនៅខាងវត្តនៅនៅខាងទៅស្វាយអីជាដើមនឹងជុំវិញនឹងគឺបញ្ចុះធ្វើបន់សូមប្រទេសផលនឹងយកទៅឲ្យដល់មេត្តាបិតាម៉ែអើយម៉ែឯងទទួលយកទៅបងកូនបើម៉ែឯងនៅរស់នឹងឃើញកូនធ្វើអំពើល្អអញ្ចឹងមិនដឹងម៉ែឯងសប្បាយចិត្តប៉ុណ្ណាទេឲ្យឲ្យឯងនៅរស់ឃើញកូនធ្វើអំពើល្អដឹងឲ្យឯងសប្បាយចិត្តប៉ុណ្ណាឥឡូវនឹងឲ្យម៉ែឲ្យកូនមានលុយមានកាក់ឲ្យបែជាម៉ែឯងស្លាប់បាត់មិនបាននៅទទួលរបស់ពីកូនឥឡូវកូនមិនអាចជូនម៉ែបានទេមានតែផលបុណ្យនឹងឲ្យទៅតាមជួយម៉ែឲ្យម៉ែរួចចាក់ទុកម៉ែណាបាននៅសម្បត្តិទុកហើយគាត់មិនដឹងឲ្យទេវតាជួយប្រាប់តំណែងតាមការគួរទៅចុះឯពុទ្ធបរិស័ទទាំងឡាយដែលបានអញ្ជើញមករួបរวมជួបជុំនឹងទាំងអាជ្ញាធរដែនដីមេភូមិមេឃុំមេស្រុកសន្តិសុខកងឆ្លងប៉ូលីសនាយោធាលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យកបីបណ្ឌិតនិស្សិតបញ្ញវន្តព្រមទាំងអនុជនបច្ឆាជនកុមារាកុមារីយុវជនយុវតីទាំងតូចទាំងធំក្នុងជំនុំអង្គប្រជុំមហាបកាលក្នុងបញ្ញតាក្នុងវេលាគ្រានេះសុទ្ធតែជាអ្នកមានទុក្ខមានឱកាសជនប្រកបដោយប្រសាទមនោសញ្ចេតនាជ្រះថ្លាផុសផុសដោះចេញពីហតិយៈវត្ថុទោះមាន100ចេញ100មាន200ចេញ200មានពាន់អីសពយ៉ាងដើម្បីកើតជាបុណ្យនេះឡើងក្នុងថ្ងៃនេះរួមទាំងការស្ដាប់ធម៌ទេសនាដោយគោរពកុំឲ្យចាប់វិជាតិនេះតទៅមុខនឹងកុំឲ្យជួបអាការក្រការខ្សត់ការប្រត់ការប្រាស់តោយ៉ាលំបាកវេទនាកំព្រាកំសត់ឡើយការជាតិណាណាឲ្យស្គាល់មានការជាតិណាណាបើមានកូនសុទ្ធតែកូនប្រកបដោយប្រឡងធម៌ជូនប្រលោកយាយណាចាប់វិជាតិនឹងកុំទៅនរោឲ្យសោះចាប់វិជាតិនឹងតទៅមុខលែងទៅប្រែតលែងទៅអសុរកាយលែងទៅដេរិឆានការជាមនុស្សទេវតាមនុស្សទេវតាបើមានកូនសុទ្ធតែកូនប្រកបដោយប្រឡងធម៌ឲ្យជាពិសេសការការជាតិណាណាកុំឲ្យស្គាល់លិតកុំឲ្យស្គាល់ល្ងងឲ្យសោះឲ្យបានតែចេះដឹងភ្លឺស្វាងតាំងពីបច្ចុប្បន្នរៀងរៀបរាបដល់លោកខាងមុខហើយពុទ្ធបរិស័ទទាំងក្មេងទាំងចាស់ចង់ប្រាថ្នាឲ្យសុខក្នុងបច្ចុប្បន្នក៏សូមរកស្រីមានបានកាត់កាលវិលគុំ បើលែងចេះធ្វើបុណ្យម៉ែឪនឹងដាច់ហើយ ទំនៀមទម្លាប់ល្អពីម៉ែពីឪពីដូនពីតាមកហ្នឹងដាច់ហើយកលោតែម៉ែទៅកើតជាប្រែតរងចាំហាមាត់ចាំកូនគេឧទ្ទិសផលមកឲ្យអូអញខំរកស៊ីមានលុយកាក់ប្រាក់កាសទុកនៅកូនទាំងអស់ឥឡូវចាំមើលកូនគេធ្វើឲ្យស្លាប់មកហ្នឹងអត់បានយកមកកាក់ម៉ាសេនមកទេមានបុណ្យ70%ខ្វះតែ30%ទៀតបានទៅកើតជាមនុស្សទេផ្ដាងគេដែរឲ្យតែកូនធ្វើបន្តិចមកទៀតគ្រប់ហើយដល់តែកូនគេមិនធ្វើអត់បានទេមិនដឹងថាសត្វវត្តណាចេញរួចទេហើយបើកូនមិនបានមកស្ដាប់ធម៌បានមកយល់ដឹងបើអញ្ចឹងហើយអត់ចេះអត់ដឹងបានជាយើងគិតឃើញតែសាសនាព្រះពុទ្ធដែលព្រះអង្គនិព្វានទៅជាង2000ឆ្នាំហើយមកទល់ថ្ងៃនេះដែលរុងរឿងរីកចម្រើនទៅបាននឹងអាស្រ័យពីការស្ដាប់ពីជំនាន់ដើមវាមិនទាន់មានសិភៅទេមនុស្សចេះដឹងធម៌អាតតគ្នាសំដែងតតគ្នាស្ដាប់រហូតដល់សង្គាយនាទី3ឯណោះទើបបានមានអសរសិភៅមើលនឹងឡើងបើអញ្ចឹងធម៌ទេសនារបស់ព្រះអង្គទោះបីនិព្វានទៅជាង2000ឆ្នាំនៅមានតែគេជំនឿគេគោរពមកទល់ថ្ងៃហ្នឹងអាស្រ័យការស្ដាប់បានជាយើងនឹងឲ្យមកស្ដាប់ធម៌ហើយឲ្យកូនចៅចេះស្ដាប់ដែរកុំឲ្យកូនចៅខ្លះយល់ច្រឡំថាអើយដល់តែប៉ុនខ្ញុំប៉ុនយាយខ្ញុំទៅនិមន្តលោកគ្រូនេះនិមន្តលោកគ្រូនោះយកមកសំដែងឲ្យយាយតាស្ដាប់ស្ដាប់មើលទៅឮតែឲ្យយាយតាស្ដាប់ខ្លួនឯងអត់ស្ដាប់ផងទេនិមន្តលោកមកសំដែងឲ្យយាយតាស្ដាប់តែយាយតាគាត់ធ្វើបុណ្យបានមកសន្ធឹកហើយមិនយូរប្រហែលគាត់ស្លាប់ទៅអស់ឯយើងឯណាវានៅរស់រៀនមានជីវិតមិនបានបួសមិនបានរៀនហើយមិនបានស្ដាប់បានអីនឹងចេះអញ្ចឹងអ្នកដែលគួរស្ដាប់ខ្លាំងជាងគេគឺក្មេងៗហ្នឹងឯងព្រោះយើងមិនបានចូលសាលាបាលីសាលាធម្មៈអីគេណាហើយបើអញ្ចឹងហើយបើមិនស្ដាប់ទេមិនដឹងគេប្រគិនលោកហ្នឹងអាម៉េចហើយមិនដឹងថាថ្វាយអង្គមហ្នឹងអាម៉េចហើយមិនដឹងថាធ្វើបុណ្យហ្នឹងអាម៉េចបានគេឲ្យស្ដាប់ព្រោះតែរឿងនេះការស្ដាប់ធម៌អាចធ្វើឲ្យមនុស្សនឹងដូរចិត្តពីអាក្រក់មកល្អបានដូរចិត្តពីគំនិតខុសមកគំនិតត្រូវបានជាក់ស្ដែងញោមញាតិពុទ្ធបរិស័ទទាំងឡាយអនាថបណ្ឌកសេដ្ឋីជាសេដ្ឋីមានទ្រព្យសម្បត្តិតែងឲ្យបាយទឹកដល់ជនអនាថាកាលពីសម័យពុទ្ធកាលគេបានស្ដាប់ធម៌យល់ចាក់ធ្លុះមោះមុតនៅក្នុងធម៌ហើយនឹកសំណោះទៅដល់កូនប្រុសអោអាត្មាអញមានកូនប្រុសមួយកូនប្រុសនឹងមិនដែលទៅស្ដាប់ធម៌អាសោះបើអត់ពីអញទៅកូននឹងមិនដឹងទៅជាយ៉ាងណាទេទោះបីមានមាសពេជ្រលុយកាក់ប្រាក់កាសយ៉ាងណាបើគ្មានធម៌នៅក្នុងខ្លួនទេមិនអាចបានសុខឡើយហើយអញ្ចឹងជួលកូនឲ្យទៅស្ដាប់ធម៌អាកូននឹងបានស៊ីឈ្នួលស្ដាប់ធម៌មកស្ដាប់ល្ងាចទៅដល់បើកប្រាក់ខែថ្លៃស្ដាប់ធម៌ស្អែកមកស្ដាប់ទៀតទៅដល់ផ្ទះបើកប្រាក់ខែថ្លៃស្ដាប់ធម៌គេមកស្ដាប់ត្រង់តែលោកទេអាម៉េចទេទៅស្រាញ់ទៅលោកព្រះអង្គសំដែងអាម៉េចសំដែងទៅស្រាញ់ព្រះអង្គស្ដាប់ឲ្យតែល្ងាចងាងទៅផ្ទះបើកប្រាក់ខែថ្លៃស្ដាប់ធម៌ដល់តែស្អែកឪពុកថាណែកូនកូនឯងស្ដាប់ឲ្យចាំបានមកគាថាមកឪពុកនឹងឲ្យ1000កហបណៈមែនទេឪមែនណាស្ដាប់ឲ្យចាំមកគាថាមកអញ្ចឹងចង់ស្ដាប់ឲ្យចាំថាកំភៃបើអញ្ចឹងឲ្យតែបាន1000កហបណៈខ្ញុំស្ដាប់ឲ្យចាំមកស្ដាប់ទៀតមិនយកចិត្តទុកដាក់ក្នុងការស្ដាប់ទេឮទៅសង្ឃឹមថាចាំហើយប៉ុណ្ណឹងល្ងាចដឹង1000ណាទៅដល់ផ្ទះឪហៅសួរថាម៉េចកូនបានទេបានបានមកគេថាអើឥឡូវសូត្រឲ្យឪស្ដាប់មករៀបតែរកសូត្រវាភ្លេចបាត់ទៅមិនយកចិត្តទុកដាក់មិនដឹងថាម៉េចភ្លេចបាត់ទៅថាមិនត្រូវវាគ្រាន់តែឮទៅមាត់មិនបានថាតាមគេថាសោកចេកពុកលិស្ដាប់ហើយគិតហើយសួរហើយកត់ហើយដល់តែមាត់យើងមិនបានថាអាខាងដាតយើងវាមិនទទួលអញ្ចឹងមិនដឹងគេថាម៉េចឲ្យត្រូវអត់ទេរនឹកអត់ឃើញអើបើអញ្ចឹងកូនឯងអត់ហើយស្អែកទៅទៀតថ្ងៃហ្នឹងបានតែ100អាដែលទេបើស្អែកប្រឹងមែនទេបាន1000កូននេះស្អែកមកស្ដាប់មួយសាទៀតស្ដាប់យកតែមែនតែនហ្មងដល់មកស្ដាប់យកមែនតែនព្រះអង្គសំដែងទៅឯនោះគេស្ដាប់យល់អូយល់ដឹងធម៌អាច្បាស់លាស់នឹកថាលោកឪពុកអញជាមនុស្សល្អទ្រព្យសម្បត្តិគេអកគាត់បានមានហើយជីវិតរបស់កូនគាត់បានប្រគល់ឲ្យហើយប៉ុន្តែត្រូវប្រគល់ពធឲ្យកូនទៀតបើកូនរស់នៅគ្មានធម៌ទេមិនបានសុខដោយលោកឪពុកទេលោកឪពុកជាសេដ្ឋីមានទ្រព្យសម្បត្តិច្រើនហើយមានធម៌នៅនឹងខ្លួនចំណែកអញជាកូនបានត្រឹមតែទទួលទ្រព្យសម្បត្តិមកគ្មានចេះអីសោះគ្មានដឹងអីសោះម្ល៉េះហើយមុខតែនឹងយកទៅប្រព្រឹត្តខុសដោយអំពើបាបផ្សេងផ្សេងអញ្ចឹងឪពុកអញចង់ឲ្យអញក្លាយជាមនុស្សល្អក្នុងសង្គមតើយល់ដឹងដឹងគុណឪអអញ្ចឹងឪឲ្យអញស្ដាប់ធម៌ហ្នឹងវាប្រសើរលើសជាងអាតម្លៃរាប់ពាន់កហបណៈនឹងទៀតបើយល់ដឹងធម៌នោះវាច្បាស់លឺនោះទៀតស្រាប់តែលែងទាលុយទៅមកមកដល់ល្ងាចនឹងលែងទាលុយហើយយល់ដឹងថាឪគេចង់ឲ្យល្អសោះអញ្ចឹងយើងគិតឃើញហើយដើម្បីឲ្យបានក្លាយទៅជាមនុស្សល្អគេសុខចិត្តជួលមនុស្សឲ្យស្ដាប់ហើយសាសនាពុទ្ធយើងអត់បាច់ជួលគេទេញោមញាតកាត់មករស្ដាប់បានជាអាត្មាមានកម្លាំងចិត្តដែរដែលឃើញមកទាំងក្មេងទាំងចាស់ហើយស្រុកនេះលោកអាចារ្យប្រកាសអ្នកម្ចាស់បុណ្យហ្នឹងឲ្យមានមុខទាំងអស់គ្នាទៀតអូអាហ្នឹងរឹតមានកម្លាំងតែហ្មង ការស្ដាប់វ័យក្មេងក៏ដោយអាចប្រែប្រួលចិត្តបាននិយាយពីនាងខុជុត្តរាដែលជាស្រីខ្នងកមរួចខ្នងកមនឹងកម្មពៀពីជាតិមុនមកនឹងលោកបិណ្ឌបាតនឹងលោកខ្នងកមនាងនឹងឃើញលោកនឹងកមធ្វើពើធ្វើពុតកមតាមលោកត្រូត្រូត្រូចឹងទៅដល់ទៅធ្វើទៅគេសោចបានតែគេសោចជូរទៅចេះតែធ្វើតម្រាប់តាមលោកដោយបុរាណខ្មែរពោលថាអូនហើយក៏មើលងាយបងប្រយ័ត្នពីឆ្លងម្ដងម្នាក់ទេមែនញោមឲ្យស្រាប់តែកើតឡើងកងនឹង500ជាតិកាលពីមុននឹងមានមិត្តភ័ក្តិស្រីស្រីដូចគ្នាគេទៅសាងភ្នោះបួសជាសាមណេរីសម្រាប់គុណធម៌អស់ហើយឯងមិនចាត់ទុកគោរពគេជាអ្នកមានគុណធម៌ទេនៅតែចាត់ទុកគេជាមិត្តសម្លាញ់មិត្តសម្លាញ់ប្រើគេឲ្យវិលក្បងហុចកត្រកដេហុចប្រអប់ដេអីទៅមានអីស្រាប់តែវាកម្មពៀដោយសេចក្តីប្រមាទនឹងទៅកើតជាអ្នកពង្រើគេ500ជាតិអត់ព្រមដឹងខ្លួនជាតិនេះកមឲ្យពង្រើគេទៀតអត់ដឹងខ្លួនគេប្រើឲ្យទៅទិញផ្កាកេងលុយគេរាល់ថ្ងៃឧបមាថាគេឲ្យទិញ1000ទិញ2000ឯងទិញតែ1000ណែកេង1000ទុកឲ្យរាល់ថ្ងៃអញ្ចឹងណាចេះតែកេងកេងអញ្ចឹងទៅអាងទៅធ្វើកែស្រីនឹងមិនដឹងចេះតែកេងហើយអាកម្មពៀប៉ុណ្ណឹងហើយអត់ដឹងខ្លួនទៀតដល់តែឃើញឆ្ងល់គេទៅស្ដាប់ធម៌រាល់ថ្ងៃហ្នឹងប្រយោជន៍ស្អីធម៌ហ្នឹងគេទៅស្ដាប់ធម៌គេចូលចិត្តហ្នឹងបានប្រយោជន៍អីថ្ងៃហ្នឹងធ្វើកែប្រើឲ្យទៅទិញផ្កាទៅស្ដាប់ធម៌មួយផ្លែតសិនចាំទៅទិញផ្កាក្រោយចូលទៅមកស្ដាប់ដល់ស្ដាប់យូរយូរយល់អទោសអាលួចគេហ្នឹងខ្លាំងណាស់នេះលួចគេស្លាប់ទៅធ្លាក់នរករងទុក្ខលំបាកវេទនារាប់លានរាប់សែនរាប់ឆ្នាំត្រូវភ្លើងឆេះរំគុំរំគៀនលំបាកណាស់ហើយចេញផុតពីនរកនៅសេះសល់ផលកម្មមកកើតជាប្រែតហូបមិនឆ្អែតអត់អាហារត្រូវភ្លើងឆេះដុតរូលពោះកាពះនឹងភ្លើងធាតដុតរូលលំបាករងទុក្ខវេទនាហើយលាក់ដោនលិតខ្ទុះលិតឈាមលិតកម្រងសាកសពម៉ូតលាមួកសពយ៉ាងចេញផុតពីប្រែតមកកើតជាអសុរកាយមាត់ប្រប៉ាន់រុនគូតមកជុលផឹកតែទឹកមិនឆ្អែតផងរាប់រយឆ្នាំទៀតចេញពីអសុរកាយមកកើតជាសត្វដេរិឆានជាគោជាកបីជាតម្រៃជាសេះជ្រូកមន់ទីលាអូតត្រូវគេវាយគេដំគេច្រំគេធាក់គេតាក់គេទឹមគេកាប់គេសម្លាប់គេសម្លេះគេគ្រាវគេវះគេពលះគេពលត់គេពង្រត់គេពង្រាស់ឲ្យព្រាត់ឲ្យប្រាស់ចាកសេចក្តីសុខបានទៅទុកលំបាកយ៉ាក់យ៉ាប់សពបែបយ៉ាងសេះសល់ផលកម្មពីដេរិឆានមកកើតជាមនុស្សមិនបានមនុស្សល្អទៀតប៉ះលើមនុស្សខ្វាក់មនុស្សខ្វិនមនុស្សខ្វងមនុស្សថ្លង់មនុស្សកោវីវវឈួតអូអាត្មាអញបហើយគិតមើលទៅមកកើតជាមនុស្សរកទទួលទានមកត្រូវចោលលួចត្រូវភ្លើងឆេះត្រូវចាញ់បោកគេបានអីបន្តិចមកគេលួចបាត់ខាតបងខ្ញុំពង្រើគេរាប់រយជាតិអូកម្មពៀលួចគេម្ដងហ្នឹងរងទុកលំបាកយូរតាហើយចឹងអញជាតិហ្នឹងទៅជាខ្ញុំពង្រើគេហ្នឹងមកពីកម្មពៀជាតិមុនលួចគេតែហ្មងហើយឥឡូវអញលួចថែមទៀតអញ្ចឹងមានតែជាតិក្រោយអញខ្ញុំគេទៀតដល់អញ្ចឹងនាងពិចារណាឃើញធေါ်អូអត់កើតទេអញឈប់លួចហើយជាតិនេះខ្នងកមផងខ្ញុំពង្រើគេផងអញ្ចឹងឲ្យអញអត់ដឹងខ្លួននៅតែខំលួចទៀតអញ្ចឹងរៀងចាលស្ដាប់ធေါ်បានសម្រេចដល់សោតាទៅទិញផ្កាដល់ទាំងអស់មុខភក្ត្រាប្រព្រឹមញញឹមប្រព្រៃអោផ្កាមួយបាច់ធំយកមកឲ្យលោកស្រីធ្វើកែជាវាយស្រីថាហីនាងហិចថ្ងៃហ្នឹងមិនក៏បានផ្កាច្រើនម្លេះឲ្យលុយទៅប្រហែលរាល់ថ្ងៃដែរនាងនឹងថារាល់ថ្ងៃខ្ញុំលួចថ្ងៃហ្នឹងខ្ញុំអត់លួចហើយមិនក៏ថ្ងៃនឹងមិនលួចហើយមិនក៏មុខស្រស់ម្លេះថាបានជាខ្ញុំមុខស្រស់មកពីខ្ញុំបានស្ដាប់ធម៌បានជាខ្ញុំមិនលួចមកពីខ្ញុំបានស្ដាប់ធម៌នេះរួចធម៌ហ្នឹងមិនក៏ប្រកែម្លេះធ្វើឲ្យនាងលែងលួចហើយធ្វើឲ្យនាងមុខស្រស់ឲ្យញឹមស្រស់ម្លេះមើលមើលមើលនាងសំដែងធម៌ហ្នឹងឲ្យខ្ញុំស្ដាប់បន្តិចមើលធម៌ហ្នឹងឲ្យមិនសំដែងអត់បានទេបើលោកស្រីចង់ឲ្យខ្ញុំសំដែងដាក់ក្រែខ្ញុំខ្ពស់ជាងមិនព្រមហើយអញ្ចឹងដាក់ក៏ដាក់ដែរដាក់ឲ្យនាងខ្ញុំបង្រើនៅអង្គុយលើក្រែខ្ពស់សំដែងឲ្យស្ដាប់ជ្រះថ្លាទាំងអស់គ្នាបានលែងបៀតបៀនគ្នាខំធ្វើបន់សន្ទានទាំងអស់គ្នាណែវាប្រសើរអញ្ចឹងចឹងបានឃើញថាកុំតែបានស្ដាប់ធម៌មិនដឹងនរកប្រមាណជាតិទៅទៀតទេឥឡូវវាភ្លឺស្វាងហេតុនឹងហើយបានជាវិសាខាអាណិតពួកម៉ាក់មួយក្រុមណានាងនឹងបានសម្រេចសោតាតាំងពី7ឆ្នាំពួកម៉ាក់មួយក្រុមនឹងគេមិនដែលធ្វើបន់សោះឥឡូវចាស់ចំណាស់ប៉ុណ្ណេះត្រៀមតែខ្លួនស្លាប់ចិត្តដល់ថ្ងៃស្លាប់ហើយអត់រកបនសោះពួកម៉ាក់មួយក្រុមហ្នឹងសូមអភ័យទោសបើសំដែងទៅប៉ះពីអីសូមញោមញោមកុំខឹងអាត្មាអាត្មាថាទៅតាមរឿងហ្នឹងណាគេហូបស្រាអូយខ្មែរយើងចេះហូបស្រាហូបអីក៏ប៉ុន្តែដល់កើតយាយកើតតាទៅចាស់ចាស់លែងហើយនាំនេះរកវត្តហើយពួកម៉ាក់នាងមួយក្រុមហ្នឹងអត់ខ្ចីឈប់គិតតែស្រារហូតហើយនាងនឹងអាណិតថាជាតិនឹងស្គាល់គ្នាប៉ុណ្ណឹងជាតិក្រោយគ្នាទៅនរកប្រែដែរបើអញ្ចឹងហៅគ្នាឲ្យមកស្ដាប់ធម៌បានម្ដងមកអាណិតពួកម៉ាក់ណាដល់ទៅហៅមកមានអីសៀតចកេះដាក់ដបម្នាក់មួយមកទៅហ្មងមកអង្គុយពីមុខលោកទេស្ដាប់បដើក្រេកបដើជុលដបគ្នាអីចឹងណា ពីមុខនឹងហ្មងអាហ្នឹងវាគិតទៅថាក្លែមធរស្ដាប់បដើក្រេបដើហើយអ្នកអង្គុយក្បែរហ្នឹងចេះតែខាត់ចេញឯនេះខាត់ចេញឯនោះខាត់ចេញចុះឡើងចុះឡើងទៅរឿងវែងឆ្ងាយប៉ុន្តែសំដែងសង្ខេបឲ្យងាយយល់ទៅដល់យូរទៅនាងនាងហ្នឹងនឹកពិចារណាខ្លួនឯងថាយីអញវាអន់ម្ល៉េះគេឃើញអញគេមិនស្ដីរអញគេដើរចេញពីអញគេខាត់ចេញពីអញយូរយូរអង្គុយតែគ្នាឯងគ្មានអ្នកណាមកក្បែរអីអញក៏អន់ម្ល៉េះហើយកដាលចំណោមចំណោមអញតម្លៃអញក៏វាអន់ម្ល៉េះគេលែងស្ដីរអស់លីងចឹងនឹកឃើញចុះឡើងហ្នឹងមកពីអាដបនឹងត្មងឲ្យអញអន់ខ្មាស់គេគប់អាដបនឹងចោលឲ្យទាំងអស់គ្នាទៅស្ដាប់ធម៌ម្ដងយែណាញោមមើលឃើញដែរកុំតបានពធជួយមិនដឹងទៅដល់ណាទេហើយអ្នកស្ដាប់ធម៌ហ្នឹងកុំថាក្មេងកុំថាចាស់ក្មេងក្មេងខ្លះយល់ជាងចាស់ទៀតព្រះអង្គទៅសំដែងនៅនគរអាលវីព្រះអង្គទៅគេរៀបក្រែរៀបអាសនៈថ្វាយហើយព្រះអង្គមិនព្រមសំដែងសោះហើយអាម៉េចមិនព្រមសំដែងតាមពិតព្រះអង្គនៅចាំក្មេងស្រីម្នាក់ដែលគេមានបំណងចង់មកស្ដាប់ធម៌ដែរកូនអ្នកដំបាញរៀបចំបាយទឹកពង្រើម៉ែឪធ្វើកិច្ចការរួចធ្វើដំណើរមកនឹងរាប់យូរចុះហើយគេចេះតែឆ្ងល់ចុះរៀបអាសនៈព្រះអង្គឡើងគង់ហើយគេអង្គុយចាំឲ្យលហប់មិនក៏ព្រះអង្គមិនព្រមសំដែងបើយើងថាសាមញ្ញមិនក៏ព្រះអង្គមិនព្រមទេគេអង្គុយចាំស្ដាប់ឲ្យព្រះអង្គនៅចាំអីស្រាប់តែនាងនឹងមកដល់ជែកគេជែកឯងម្ដងអង្គុយពីមុខព្រះព្រះអង្គសួរថានាងកុមារិកានាងមកពីណាខ្ញុំម្ចាស់អត់ដឹងទេអើចុះនាងត្រឡប់ទៅវិញទៅឯណាខ្ញុំម្ចាស់អត់ដឹងដែរនាងមិនដឹងមែនណាខ្ញុំម្ចាស់ដឹងដឹងណាអត់ផងស្រាប់តែយាយយាយហ្នឹងឆ្ងល់ហ្មងហ៊ីក្មេងនេះមកពីណាក៏ឆ្លើយម្ល៉េះនិយាយជាមួយព្រះអីពាក្យអញ្ចឹងហើយបើព្រះសួរថាមកពីណាមិនក៏មិនប្រាប់ថាមកពីផ្ទះជាងដំបាញហើយប្រាប់អីចឹងដល់អញ្ចឹងនឹកឃើញមិនក៏នាងហ្នឹងក៏ប្រហើនម្ល៉េះអានឹងនៅក្នុងចិត្តថាអញ្ចឹងភាសាខ្មែរយើងណាថានាងហ្នឹងមិនក៏ប្រហើនមិននិយាយពាក្យអញ្ចឹងទៅរកព្រះអាដល់តែគេកំពុងឲ្យឆ្ងល់អញ្ចឹងទៅព្រះអង្គសួរទៀតនាងតថាគតសួរថានាងមកពីណាមិនក៏នាងថាមិនដឹងនាងនឹងថាព្រះអង្គឲ្យមកកើតជាមនុស្សនឹងដឹងហើយក៏ប៉ុន្តែថាពីមុនពីមកមនុស្សនឹងមកពីនរកក៏មិនដឹងមកពីប្រែតក៏មិនដឹងមកពីឋានសួគ៌ក៏មិនដឹងវាលវត្តសង្សារមហាធំធេងនឹងវាធំណាស់ជួនកាលទៅនរកជួនកាលទៅប្រែតជួនកាលទៅព្រំជួនកាលមកកើតពីមរជួនកាលមកកើតពីមចជួនកាលកើតពីរាំងជួនកាលទីធកដាលហើយបើអញ្ចឹងនោះវាមិនទៀងមិនដឹងថាជាតិមុននឹងជាស្អីហើយមកពីណាណាព្រះអង្គបានថាមិនដឹងមកពីណាហ្នឹងមួយយ៉ាងរបស់គេដែរហើយចុះតថាគតថាឲ្យចុះនាងទៅវិញទៅឯណានោះមិននាងថាមិនដឹងដែរព្រះអង្គឲ្យកើតជាមនុស្សនេះកន្លែងឋានមនុស្សនឹងដូចជាផ្ទះសំណាក់ផាអាស្រ័យសម្រាប់ជ្រកកោនអញ្ចឹងណាយើងធ្វើដំណើរវែងឆ្ងាយដូចដើមឈើមួយនៅកដាលវាលហើយអ្នកមកពីជើងពីត្បូងមកហត់ក្តៅពេកមកជ្រកដើមឈើហ្នឹងដល់ថ្ងៃរសៀលទៅគេចេញដំណើររៀងរៀងខ្លួនខ្លះទៅជើងខ្លះទៅត្បូងយ៉ាងណាមិញភពផែនដីហ្នឹងយាយខ្លះមកពីតាវតឹងតាខ្លះមកពីយាមាយាយខ្លះមកពីដោះសិតយាយខ្លះមកពីស្វាយរៀងខ្លះមកពីកំពង់ចាមមកកើតនៅហ្នឹងហើយដល់តែអស់និស័យផលកម្មហ្នឹងស្លាប់ទៅអ្នកណាទៅកំពង់ចាមទៅទៅអ្នកណាទៅដោះសិតវិញទៅទៅអ្នកណាទៅតាវតឹងទៅទៅរួចអ្នកណាទៅនរកក៏ទៅទៅបែកគ្នាអញ្ចឹងអញ្ចឹងនាងហ្នឹងថាខ្ញុំព្រះអង្គមិនដឹងថាស្លាប់ពីហ្នឹងទៅទៅកើតឯណាទៀតទេបានជាខ្ញុំព្រះអង្គថាទៅវិញហ្នឹងមិនដឹងទៅឯណានោះអូមួយយ៉ាងទៀតដែរហើយចុះតែថាគាត់ថានាងមិនដឹងមែនទេមិនក៏នាងថាដឹងវិញបានជាខ្ញុំព្រះអង្គថាដឹងហ្នឹងវាដឹងតែស្លាប់មកតែស្លាប់កិច្ចមិនផុតអញ្ចឹងបើតែថាគាត់ថានាងដឹងមែននោះមិនក៏នាងថាអត់ដឹងវិញថាមិនដឹងទៀតហ្នឹងវាមិនដឹងថាស្លាប់ថ្ងៃណាពេលណាចេះអញ្ចឹងហើយបានជាតែខំសំបនពីឥឡូវទុកឲ្យហើយយាយយាយមិញហ្នឹងបន្ទោសនាងដល់តែឃើញអញ្ចឹងចំហមាត់សម្លឹងមើលមុខវីកូនពីណាគេក៏ឆ្លាតម្លេះណោះចេះធွာជាងឯងទៀតយល់ច្បាស់ណាអីចឹងការស្ដាប់ធម៌វាមានប្រយោជន៍អញ្ចឹងបានជាញោមញាតហ្នឹងដឹកនាំកូនចៅឲ្យចេះស្ដាប់ធម៌ពីក្មេងទៅឲ្យហើយឥឡូវស្ដាប់ធម៌ហើយក្នុងទីនេះនិយាយជាកិច្ចចាប់ផ្ដើមក្នុងកម្មវិធីបុណ្យយើងផ្ដោតអារម្មណ៍ទៅលើព្រះពុទ្ធសាសនាហេតុអីបានជាប្រទេសកម្ពុជាយើងនឹងជឿព្រះពុទ្ធសាសនាថាបានជាយើងជឿព្រះពុទ្ធសាសនាពីព្រោះទី1ព្រះពុទ្ធសាសនានឹងនាំឲ្យសុខខ្លួនយើងទី2ព្រះពុទ្ធសាសនានឹងនឹងនាំក្រុមគ្រួសារបងប្អូនយើងឲ្យបានសុខដែរទី3ព្រះពុទ្ធសាសនានឹងនឹងនាំឲ្យប្រទេសជាតិទាំងមូលនឹងបានសុខសន្តិភាពទី4ព្រះពុទ្ធសាសនានឹងនាំឲ្យពិភពលោកទាំងអស់បាននូវសុខសន្តិភាពប្រទេសណាក៏ដោយដែលគេបង្កើតមានច្បាប់ទម្លាប់មានប៉ូលីសសពយ៉ាងហ្នឹងគឺគោលបំណងរក្សាសុខរក្សាសន្តិភាពស្រុកគេក៏ប៉ុន្តែរក្សាសន្តិភាពពីខាងក្រៅបើយើងមានសាសនារក្សាពីផ្លូវចិត្តទៅផងអាហ្នឹងបានវាស្រួលដោយមនុស្សទៅលោតទឹកលើស្ពានជួយយង្វាយចឹងវាមកពីអីមកតែពីអាផ្លូវចិត្តខាងក្នុងបានអប់រំអារូបរាងកាយជារបស់មិនដឹងអីជាដុំសាច់ជាដុំឆ្អឹងឈាមតសៃស្បែកហើយមានចិត្តនៅខាងក្នុងអាចិត្តហ្នឹងហើយយើងគិតមើលរូបរាងកាយគេយកទៅហាត់លេងសៀកបានដើរលើខ្សែពួរអីបានហើយគេហាត់កាយប៉ុន្តែយើងអត់ដែលហាត់ចិត្ត ព្រោះយើងដោះក្អែលផ្លូវកាយបានប៉ុន្តែយើងអត់ដែលដោះក្អែលផ្លូវចិត្តមិនដឹងថាចិត្តយើងយ៉ាងណាអញ្ចឹងបើយើងគិតផ្លូវចិត្តបើគេយកមកវឹកហាត់វិញរបស់ទាំងអស់ដែលនៅលើលោកយើងឃើញរាល់ថ្ងៃនេះមិនមែនដុំសាច់នឹងអ្នកធ្វើឲ្យកើតទេគឺចិត្តអ្នកនាំអាទាំងអស់ណាញោមកើតមានជាវិទ្យុកើតមានជាទូរទស្សន៍កើតមានជាម៉ូតូស៊ីក្លូឡានកើតមានជាទូរស័ព្ទដោយសារអីរហូតមានឡានមានយន្តហោះដោយសារផ្លូវចិត្តទេនេះហើយសមាធិជាលោកីយោនិសោមនសិការៈនិងមនសិការៈចេតសិកការពិចារណាសមាធិជាលោកីផងគេរកឃើញវិទ្យុឃើញទូរទស្សន៍ទូរស័ព្ទយន្តហោះប៉ុណ្ណឹងបានគេធ្វើកើតអញ្ចឹងចិត្តយើងបើយើងយកវឹកហាត់ឲ្យមែនទែនគេអាចរកផ្លូវធ្វើឲ្យបានសុខសន្តិភាពពេញពិភពលោករបស់ដែលកើតឡើងទាំងអស់អាស្រ័យលើចិត្តអញ្ចឹងពធនេះគឺជាថ្នាំអប់រំផ្លូវចិត្តឲ្យបានសុខរួចបើសិនជាក្តៅខ្លួនលេបប៉ាណាដុលប៉ារ៉ាសេតាមុលថៃលីណុលអេតវីលទៅវាជាប៉ុន្តែបើផ្លូវចិត្តនឹងតែវាក្តៅហើយតែមិនរកពធនឹងយកមកលេបយកមកលាបយកមកព្យាបាលទេលូតទឹកសម្លាប់ខ្លួនហើយចងកសម្លាប់ខ្លួនលេបថ្នាំសម្លាប់ខ្លួនហើយបើអញ្ចឹងពធនឹងជាឱសថព្យាបាលផ្លូវចិត្តរួចពុទ្ធសាសនានឹងហើយគឺជាពធអញ្ចឹងបានជាយើងនឹងនាំគ្នាគោរពជឿពុទ្ធសាសនាពុទ្ធសាសនាផ្សាយចូលក្នុងដែនដីប្រទេសកម្ពុជាយើងតាំងពីពុទ្ធសករាជ309ឆ្នាំម្លេះពីមុនដំបូងប្រទេសខ្មែរយើងមានជំនឿដើមមួយដែលអ្នកសិក្សាស្រាវជ្រាវគេឲ្យឈ្មោះហៅថាសាសនាអូស្រូអាស៊ីដែលយើងមានជំនឿជឿទៅលើអរុក្ខអរិយនតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាហើយជាបន្តបន្ទាប់មកទៀតយើងបានទទួលឥទ្ធិពលព្រហ្មញ្ញសាសនាលុះពុទ្ធសករាជកន្លងទៅ309ឆ្នាំគេនឹងរកឃើញទឹកតាងភ័ស្តុតាងបញ្ជាក់ថាខ្មែរយើងបានទទួលឥទ្ធិពលពុទ្ធសាសនាតាមរយៈសិលាចារឹកនៅវោកាញ់ខាងយ៉ាត្រាងកម្ពុជាក្រោមព្រះពុទ្ធសាសនាដែលបានផ្សាយចូលមកនោះតាមរបៀបអ្នកជំនួញដែលគេរកឃើញព្រះពុទ្ធរូបជាច្រើនអង្គគេឲ្យឈ្មោះថាព្រះពុទ្ធរូបទីបកៈឬព្រះពុទ្ធរូបទីបង្កដែលអ្នកមកជំនួញជួញប្រែតាមសំពៅគេដាក់សម្រាប់ជាទីពឹងអញ្ចឹងយើងបានកាន់ទទួលឥទ្ធិពលពុទ្ធសាសនាហើយក្រោយពីសោនថេនិងឧត្តរថេដែលទទួលភិរៈពីធម្មាសោកយកសាសនាមកផ្សាយយើងបានទទួលឥទ្ធិពលពុទ្ធសាសនាតាំងពីពុទ្ធសករាជកន្លងទៅ300ឆ្នាំម្លេះក៏លុះមកដល់1560ខ្លះថា1200ទើបយើងបានទទួលបត្រៃ3ដកទៀតញោមមកសតវត្សទី3ទី4ទី5ខ្មែរយើងងាករេបែរមកជឿលទ្ធិព្រហ្មញ្ញសាសនាដែលគោរពព្រះវិស្ណុព្រះនរាយណ៍ដែលយើងឃើញតាមវត្តតាមអារាមមួយចំនួននោះវានៅជាប់ទឹកតាងផោះតាងកន្លែងខ្លះដែលវាមានជាប់ពាក្យអង្គពាក្យតាំងពាក្យរលាំងពាក្យបាដូចហៅថាអង្គគ្រឹះអង្គភ្នំតូចអង្គតាសោមអង្គរកាអង្គអីចឹងទៅអានឹងគឺជាកន្លែងដែលជាប់ព្រហ្មញ្ញសាសនារហូតតមកអ្នកដែលកាន់ពុទ្ធសាសនាក៏មានព្រហ្មញ្ញសាសនាក៏មានដល់មកសតវត្សទី13សម័យអង្គរពីមុននឹងសាសនាដែលយើងជឿនឹងមិនទាន់មានលទ្ធិហិនយានទេជាមហាយានផងមហាយាននឹងគឺលទ្ធិអាចារ្យវិទ្យធ្វើតាមអាចារ្យហើយលទ្ធិមួយទៀតគេហៅថេរវិទ្យធ្វើតាមប្រសង់ប្រថេរៈហើយដល់តែយើងជឿតាមអាចារ្យដល់តែសតវត្សទី13ជំនាន់ជ័យវរ្ម័នទី7ហ្នឹងមានកូនមួយឈ្មោះតាមលិន្ទៈតាមលិន្ទៈហ្នឹងក៏បញ្ជូនទៅឲ្យបួសនៅប្រទេសស្រីលង្កាដោយឮតំណែងថានៅប្រទេសស្រីលង្កាព្រះពុទ្ធសាសនាមាំទាំជាងគេមានគម្ពីរដីកាឯកសារមានអត្ថកថាពុទ្ធសាសនាជាប់មាំជាងគេក៏បញ្ជូនតាមលិន្ទៈហ្នឹងឲ្យទៅដល់យកស្ទឹងកល្យាណីហ្នឹងធ្វើជាសីមាបួសដែលគេហៅថាស្ទឹងកលនីហ្នឹងបួសហើយរៀននៅប្រទេសស្រីលង្កាហ្នឹងជាង10ឆ្នាំបានត្រឡប់មកដល់ស្រុកខ្មែរយើងវិញនាំយកចម្លងយកពុទ្ធសាសនាបែបថេរវាទដូចយើងកាន់រាល់ថ្ងៃនេះគេហៅលទ្ធិហិនយានហ្នឹងយកមកផ្សព្វផ្សាយក្នុងប្រទេសកម្ពុជាយើងចឹងទៅចាប់ពីពេលហ្នឹងមកយើងក៏បានទទួលលទ្ធិពុទ្ធសាសនាហិនយានមកធ្វើឲ្យប្រទេសយើងមានការគោរពបប្រតិបត្តិឯកភាពគ្នាទាល់តែសពថ្ងៃអញ្ចឹងមកហើយកន្លែងខេត្តព្រៃវែងយើងក៏សិតតែធ្លាប់ជាប់ឈ្មោះល្បីល្បីជាហោហែមកដូចជាព្រះអង្គពូព្រះអង្គពៀនព្រះអង្គពាន់ពូបុរីព្រៃវាជាពិសេសខាងព្រៃវាហ្នឹងពីជំនាន់បុរាណមកមានប្រគុណម្ចាស់ពីរអង្គព្រះនាមរតនភានុមួយរតនភានុមួយរតនសង្ហៈមួយពីរអង្គបងប្អូនជាប់ញាតិវង្សមកបួសនៅព្រៃហ្នឹងបានគេវាមិនឲ្យកាប់ហើយយើងឃើញអង្គពូអង្គពៀនអង្គពាន់ហើយពូបុរីអាហ្នឹងខាងព្រាមជខាងព្រះស្ដេចយើងហ្នឹងសិតតែធ្លាប់លឺវាសិតតែជាប់មានកន្លែងជាហោហែមកអញ្ចឹងយើងចាប់ដើមទទួលកាន់ឥទ្ធិពលពុទ្ធសាសនាហើយដល់តែពេលយើងរំលឹកឡើងវិញពីសម័យសោនថេនិងឧត្តរថេដែលនាំយកសាសនាមកផ្សាយក្នុងដែនដីយើងនេះពេលនោះប្រទេសខ្មែរយើងគេមិនដែលស្គាល់លោកហើយប្រធេរៈពីរអង្គហ្នឹងត្រូវចាត់ឲ្យមកតាមផ្លូវសមុទ្រវិច័យដនពេលហ្នឹង គេកំពុងតែជឿព្រហ្មញ្ញសាសនាផងវាស្រាប់តែមានអរិយទឹកនឹងសមុទ្រនឹងវាចាប់កូនក្មេងក្មេងវាទៅលេងទឹកសមុទ្រចេះតែលងទឹកស្លាប់ស្លាប់ញយញយពេកទៅគេថាអឺអរិយទឹកចាប់កូនក្មេងបើអញ្ចឹងរៀបចំកម្លាំងគ្នាចាំពជាចាប់អរិយទឹកឲ្យតែឡើងមកកបិតបថៅដាវលំពេងនឹងពាត់ចាប់អរិយទឹកស្រាប់តែលោកមកពីរអង្គញោមកជាពក្រហមក្រហមប្រកេះតងោលគេមិនដែលឃើញលោកផងគេស្រែកអរិយទឹកឡើងមកហើយវើយអរិយទឹកគេពាត់ជាប់ទៅណាគ្នាគេពាត់ជាប់បាប់ដល់អញ្ចឹងបានពិបាកណាស់សុំបគេថាអាត្មាមិនមែនអរិយទឹកទេអាត្មាជាអ្នកបួសយកសាសនាមកផ្សព្វផ្សាយដល់ញាតិញោមវាគាត់ជួនពេលហ្នឹងអរិយទឹកមកមែនលោកក៏បានបង្ហាញឲ្យគេស្គាល់អរិយទឹកវាផ្សេងលោកផ្សឹងបានគេជឿលោកគេជឿលោកគេជ្រះថ្លាគេថ្វាយខ្លួនជាឧបាសកឧបាសិកាបានស្ដាប់ធម៌ស្ដាប់អាពីលោកមកហើយគេជ្រះថ្លាប្រគេនដីកសាងវត្តចាប់ពីពេលនោះមកហើយអ្នកខ្លះទៀតទៅគេប្រគេនកូនដល់លោកប៉ុន្តែមិនមែនកូនកំមុំទេគឺកូនប្រុសប្រុសឲ្យបួសរៀនតបស្នងសងមករហូតអ្នកខ្លះប្រគេនកូនអ្នកខ្លះជូនប្អូនអ្នកខ្លះជូនបងអ្នកខ្លះប្រគេនឪឲ្យបួសទៅទៀតណាវាមានអ្នកបួសហោហែតពូជពងមកក្នុងប្រទេសកម្ពុជាដល់តែសាសនាពុទ្ធសករាជគ្រិស្តសករាជឆ្នាំ1560យើងបានទទួលបត្រៃ3ដកនិងបកែវមរកតប៉ើងតាមសពៅមកពីស្រីលង្កាទៀតទុកជាសម្បត្តិខ្មែរអញ្ចឹងចាប់ផ្ដើមមានវត្តមានអ្នកបួសអញ្ចឹងអាត្មាចង់និយាយពីប្រភពប្រវត្តិសាសនាហ្នឹងដើម្បីឈានឲ្យចូលមកដល់ដំណាក់កាលនៃអ្នកបួសអញ្ចឹងខ្មែរយើងមានអ្នកបួសហើយណាញោមចាប់ផ្ដើមមានអ្នកបួសផ្សាយសាសនាមកហើយដែនដីខ្មែរយើងខាងព្រៃវែងហ្នឹងបន្ទាប់ពីខេត្តតាកែវមកព្រៃវែងខេត្តចាស់ទុំដែរព្រោះដីដោះពីអង្គរបូរីមកមកបាភ្នំយើងហ្នឹងហើយកន្លែងដែលមកផ្សាយសាសនាកន្លែងដែលសវណ្ណភូមិពិតប្រាកដហ្នឹងព្យាយាមស្រាវជ្រាវរកចុះរកឡើងទៅសង្ឃឹមថាបាភ្នំយើងហ្នឹងច្រើនជាងគេរាជធានីវិយាធបុរៈពីព្រោះយើងវាស់គិតទៅពីកំពង់ផែមកពីដើមគេមកចំនួនតាមកំពង់ផែតាមព្រលឹងកំពង់ផែអូកែវជាដើមអញ្ចឹងយើងឃើញថាដែនដីខេត្តព្រៃវែងយើងនេះគឺជាដែនដីប្រភពសាសនាចាស់ពីបុរាណសម័យនគរភ្នំគឺមុនសម័យអង្គរទៀតនិយាយងាកទៅខាងប្រទេសស្រីលង្កាទៅវិញពធមាសោកចាត់ឲ្យព្រះមហិន្ទថេរទៅពីដំបូងធម្មេសោកមានសេចក្តីជ្រះថ្លានឹងពុទ្ធសាសនាកសាងចេតិយ84000ឧបត្ថម្ភសាសនាប៉ុណ្ណឹងហើយទៅសួរព្រះមោគលីពុទ្ធិសថេថាខ្ញុំព្រះអង្គជួយសាសនាប៉ុណ្ណឹងឈ្មោះថាជាញាតិចិត្តរបស់ពុទ្ធសាសនាហើយនៅមោគលីពុទ្ធិសថេថានៅទេទាល់តែមានកូនចៅណាញាតិណាមកបួសបានឈ្មោះថាញាតិចិត្តបើអញ្ចឹងមានកូនតែពីរទេដើម្បីជួយសាសនាឲ្យវែងឆ្ងាយឲ្យកូនទាំងពីរនឹងទៅបួសគឺមហន្តថេហើយនិងសង្ឃមិត្តាថេរីបានមហន្តថេបួសឲ្យយកសាសនាទៅផ្សាយនៅស្រីលង្កានិងទំនុកបំរុងអ្នកស្រីលង្កាគេជឿកសាងវត្តអារាមថ្វាយខ្លួនជាឧបាសកឧបាសិកាស្ដាប់ធម៌អាកសាងវត្តប្រគិនចង្ហាន់បច្ច័យ4ច្រើនហើយមានលោកបួសដល់អញ្ចឹងទៅអ្នកលង្កាសួរថាសួរមហន្តថេថាលោកម្ចាស់សាសនាតាំងមមនៅប្រទេសស្រីលង្កាហើយនៅឯនោះថានៅទេហ៎មិនក៏នៅបើយើងខ្ញុំជ្រះថ្លាកសាងវត្តវាអារាមបានមកកណោថាមិនមែនសាសនាតាំងនៅបានអញ្ចឹងទេទាល់តែមានកូនអ្នកលង្កានឹងមកបួសទៀតបានសាសនានឹងនៅមមអញ្ចឹងបានចាប់ផ្ដើមអ្នកស្រីលង្កាពំពោះកូនពំពោះចៅទៀតហើយវាតមករហូតមកអញ្ចឹងទៅបានសាសនានឹងតាំងនៅមមឥឡូវយើងនិយាយពីដើមប៉ុណ្ណេះរំលឹកពីប្រវត្តិប្រភេទនៃមានអ្នកបួសចូលក្នុងពុទ្ធសាសនាឥឡូវក្នុងថ្ងៃនេះបើណាកូនស្រីហ្នឹងគាត់មានប្តីជាប្រគុណស្រីនុយហ្នឹងជាឪចូលមកបួសដែរហើយដល់តែចូលមកបួសអញ្ចឹងទៅម្ដាយម្ដាយហ្នឹងម្ដាយឪពុកទាំង3នាក់នោះស្លាប់បាត់អស់ហើយម្ដាយក្មេកអីណាណីនោះហើយដល់អញ្ចឹងនៅតែឪលោកឪពុកមួយអង្គហ្នឹងមកបួសហើយដល់អញ្ចឹងទៅក៏នៅជាប់ពាក់ព័ន្ធជាមួយនឹងឪមកបួសអញ្ចឹងបានអាត្មាចែកបុណ្យហ្នឹងជាពីរផ្នែកមួយផ្នែកកូនចៅគេនឹកដល់គុណលោកឪពុកមួយផ្នែកពុទ្ធបរិស័ទនឹកដល់គុណព្រះសង្ឃវាពីរផ្នែកដាច់ពីគ្នាចេះអ្នកដែលមានបងប្អូនកូនចៅមកបួសឪពុកទៅបួសហើយដែលកូនមានការធ្វើល្អអញ្ចឹងអាស្រ័យកូននឹងជ្រកជាមួយពធបើកូននឹងមិនជ្រកជាមួយពធទេអានឹងបាបបាបអាម៉េចឧបមាដូចថាអាងតឪបួសអាងតបងប្អូនបួសចេញចូលចេញចូលជួនកាលទៅស៊ីសុះគ្នាទៅជូនរបស់ករុភ័ណ្ឌរបស់សង្ឃធ្វើអំពើកម្មពៀផ្សេងផ្សេងទៅជាទំនាស់ទាស់តែងហើយគេអាងតឯងនឹងញាតជាមួយនឹងវត្តវាគេផ្ញើបច្ច័យលុយកាក់អីមកចូលកសាងផ្ញើមកលោកផ្ញើមកវត្តអីជួនកាលទៅច្រើនដងពេកទៅកេងខ្លះអីទៅជួនកាលវាបាប អញ្ចឹងតលតែមានពធជួយហើយបើមិនមានពធជួយទេហើយយកកំហឹងយកកំហល់ទៅកើតទៅជាទំនាស់តែចេញចូលវត្តញយញយទាស់គ្នាជាមួយប្រសងដតីទាស់ទាំងអាចារ្យគណៈកម្មការក៏មានដែរអញ្ចឹងបានចិត្តមិនដូចគ្នាទេស្ដាប់ធម៌ទាំងអស់គ្នានឹងមានការខុសគ្នាអញ្ចឹងដែរអឺបានជាមាកន្តយាណាពីអ្នកប្តីប្រពន្ធនឹងញោមហើយពីអ្នកប្តីប្រពន្ធតាយាយនឹងគាត់មានទ្រព្យសម្បត្តិច្រើនហើយគាត់មានកូនកំមុំនោះស្អាត រួចស្អាតស្អាតពីសម័យដើមស្អាតយកតែមែនតែនពីព្រោះមនុស្សវាមានបុណ្យអតីតណានាងមាកន្តយានឹងកើតឡើងស្អាតរូបរាងកាយយប់ល្មមល្មមមើលឃើញភ្លឺរបៀប7ពេកហើយយើងអត់មានពីណាភ្លឺទេស្អាតទៅតែផលិតភ្លើងផ្លឹបខ្មៅដូចតែគ្នាហើយនាងនឹងបាត់ភ្លើងហើយនៅមានពលឺទៀតមុខនាងស្អាតដល់ម្លឹងដល់តែស្អាតពេកគេមកតែដឹងអត់ឲ្យគេមកតែដឹងមិនឲ្យវាមិនសមជាមួយកូនសោះអានេះដូចខ្មែរយើងថាខុសគីឡូគ្នាដាក់ទៅវាអត់ត្រូវគីឡូដល់អញ្ចឹងទៅអត់ឲ្យពីណាសោះ ព្រោះយាយនឹងជាព្រាមនឹងចេះទាយប្រកែទៅទៀតថ្ងៃមួយឪពុកក៏ខាងតានោះគាត់ដើរដើរមកជួបព្រះជីអ្នកបួសមួយអង្គនេះស្អាតម្ល៉េះនេះស្អាតណាបើកូនភាសាអញត្រូវនេះសំមួយកូនភាសាអញហ្មងនឹកឃើញថាអូទៅប្រាប់ណែអ្នកបួសឈប់ហ្នឹងហើយយើងលើកកូនឲ្យនៅហ្នឹងចាំយើងលើកកូនឲ្យធ្វើកូនភាសាយើងទៅមើលផិនភាកទៅដូចត្រូវគ្នាជាមួយកូនយើងស្អាតដូចគ្នាព្រះអង្គគឺឈប់នៅហ្នឹងឯនេះវឹងទៅដល់ផ្ទះហៅណែយាយវាខ្ញុំរកប្តីឲ្យកូនយើងបានហើយមកទៅឯណាប្តីឯណានោះនៅចាំឯនោះមកនាំកូនយើងមកយកកម្រងផ្កាទៅអាបងយកកម្រងផ្កាទៅជូនណាណាគេយល់ព្រមហើយហ្នឹងគេថាគេអូខេហើយបើកភ្លើងខៀវហើយដល់អញ្ចឹងទៅនាំគ្នាមកទាំង3នាក់មកដល់បាត់បងអញឲ្យចាំតែហ្នឹងមិញឲ្យទៅណាបាត់ទៅរកចុះរកឡើងឃើញស្នាមជើងមួយព្រះអង្គຕົកស្នាមប្របាទប្រពន្ធនៅនោះគេចេះក្បួនព្រាមស្ទាត់គេក៏លេចមើលឃើញស្នាមប្របាទគេថានេះឪវាមនុស្សនេះមនុស្សអស់កិលេសតើមិនមែនគេមកយកកូនយើងទេមនុស្សហ្នឹងមនុស្សអស់កិលេសណាឪវាអាកិលេសស្អីមនុស្សប្រុសដូចកពើអញ្ចឹងដាក់តែចំណីចូលវត្តតបាហើយមិនទៅស្មុកច្រើនឲ្យតែគេឲ្យស្អីស្អាតទៅក៏បានដែរឲ្យតែគេបញ្ចុកចំណីចេះតែលេបទៅកុំតែស្រុកឪថាអញ្ចឹងប្រពន្ធហ្នឹងប្រកែកឈ្នះតាហ្នឹងក៏នៅតែស្ងៀមដាដានោះឃើញនោះនៅក្រោមដើមឈើនោះនឹងអង្គុយចាំមកដល់ព្រឹកមកសឹកមកសឹកមកយើងឲ្យកូនសឹកមកកំណងណាព្រះអង្គគង់នៅហ្នឹងព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់ព្រះអង្គចាប់ផ្ដើមសម្ដែងពីទោសនៃរូបរាងកាយទោះបីស្អាតប៉ុណ្ណាក៏ដោយកិច្ចមិនផុតពីកើតចាស់ឈឺស្លាប់ស្អាតប៉ុណ្ណាក៏មានក្អែលដែរបើអញ្ចឹងរបស់ដែលយើងលេបចូលទៅសិតតែល្អប៉ុន្តែពេលដែលបញ្ចេញមកវិញទោះបញ្ចេញមកតាមផ្លូវណាក៏ដូចជាមិនល្អដែរបើមិនជឿសាកមើលញោមញាតពុទ្ធបរិស័ទសន្តិហោរីរូបរាងកាយពោតិស្អុយរោគនិតទាំងជាសម្បុកនៃរោគបផាំងគុណជារបស់ពុកភុយទៅវិញទៅទេយើងទាំងអស់គ្នាដូចពពុះទឹកដែលប៉ោងឡើងបែកប៉ោងឡើងបែកហើយដើមស្វាយមួយដើមដោះក្នុងដីយើងយើងថាដើមស្វាយយើងមែកស្វាយយើងផ្លែស្វាយយើងគ្រាប់ស្វាយយើងផ្កាស្វាយយើងប៉ុន្តែយើងនេះយើងកើតមកលើផែនដីនឹងយើងរបស់ដីដែរណាហើយបើយើងរបស់ដីក្បាលយើងរបស់ដីដៃយើងរបស់ដីបានជារាប់ដៃជើងសាច់ស្បែកយើងរបស់ដីទឹកភ្លើងខ្យល់អាទាំងអស់ហ្នឹងត្រង់ដើមស្វាយដោះដីយើងយើងថារបស់យើងបានឲ្យចុះយើងមកកើតលើដីដែរយើងក៏របស់ផែនដីដែរដល់អញ្ចឹងទៅកើតឡើងកិច្ចមិនផុតពីកើតចាស់ឈឺស្លាប់ហើយរូបទោះបីល្អប៉ុណ្ណាក៏ទ្រុឌទ្រោមក្រំគ្រាទៅរកសេចក្តីស្លាប់កើតពីដបងតូចយូរយូរទៅនឹងคล้ายទៅជាឆ្អឹងមកកញ្ចប់អាត្មាគិតថាប្រហែល100ឆ្នាំទៅមុខទៀតអាត្មាคล้ายជាឆ្អឹងដែរហើយញោមញោមអាត្មាមិនដឹងទេប៉ុន្តែបើអាត្មាគិតខ្លួនឯងនឹង100ឆ្នាំតទៅមុខទៀតអាត្មាប្រហែលជាគេដាក់កោតទេក៏មិនដឹងដែរបើអញ្ចឹងគិតសពសពមើលទៅយើងមុខទៅនឹងคล้ายជាដីយាយឯងតាពីរនាក់ហ្នឹងអង្គុយស្ដាប់ធម៌ហ្នឹងបដាច់ចិត្តចូលក្នុងខ្សែធម៌ទេសនាយល់ឃើញពីរូបរាងកាយគាត់កើតចាស់ឈឺស្លាប់ប្រព្រឹត្តទៅរកសេចក្តីស្លាប់ស្រាប់តែសម្រេចដល់អនាគាតែហ្មងញោមដល់អញ្ចឹងហើយក៏សុំកូនទៅបួសបួសទាំងយាយបួសទាំងតាទៀតហើយកូននឹងឃើញតែឪទៅបួសម៉ែទៅបួសហើយឪស្ដាប់ធម៌បានសម្រេចប៉ុន្តែកូននេះស្ដាប់ធម៌ចប់ខឹងព្រះហ្មងអង្គុយជាព្រះមិនអញស្អាតប៉ុណ្ណឹងហើយថារូបមិនស្អាតស្ទតេះដៀលពីចុងសក់ដល់បាតជើងជារបស់មិនស្អាតតថាគតមិនយកជើងប៉ះអញស្អាតឡើងល្បីប៉ុណ្ណឹងថាអញមិនស្អាតណាខឹងជាមួយព្រះចងគំនុំជាមួយព្រះដល់បានតែគេទៅបួសឪម៉ែទៅបួសយកកូននឹងផ្ញើទៅឪពុកមាឪពុកមានោះឃើញកូននឹងស្អាតអញយកទៅថ្វាយស្ដេចបានរង្វាន់យកទៅថ្វាយស្ដេចនាងនេះបានទៅនៅក្នុងវាំងបកបកើតបពុជាព្រះហ្មងបកើតបពុជាព្រះញោមឲ្យដល់ទៅពេលអំពើកម្មនាងធ្វើវាធ្ងន់ខ្លាំងពេកទីបំផុតនាងនឹងឯងហ៊ានទៅដុតផ្ទះរបស់នាងសាមាវតីដែលជាស្រីមកបំរើធ្វើបុណ្យទានដល់ពុទ្ធសាសនានាងទៅដុតជាមួយនឹងបរិវារស្លាប់យ៉ាងវេទនានោះអញ្ចឹងនាងធ្វើកម្មធ្ងន់មានឯណាគេដាក់ទណ្ឌកម្មគេយកនាងនឹងមកគេកាត់សាច់នាងនឹងមួយថ្ងៃម្ដុំមួយថ្ងៃម្ដុំយកទៅអាំងឲ្យឆ្អិនយកមកឲ្យនាងហូបវិញដដែលអញ្ចឹងការស្ដាប់ធម៌ជាមួយគ្នាញោមមើលម៉ែឪបានទៅបួសសុខស្រួលប៉ុន្តែកូនប្រព្រឹត្តធម៌ទៅនរកប្រែតអញ្ចឹងបានយើងកុំឲ្យចាញ់បើឪទៅបួសហើយកូនចៅក៏រកកន្លែងធ្វើបុណ្យឃើញដែរ អាចឹងហើយបានវាមានពីសម័យព្រះពីរអ្នកបងប្អូនបងប្រុសគេទៅបួសប្អូនស្រីអង្គុយកើតទុកបងអញគេទៅបួសគេបានទៅឋានសួគ៌គេរួចចាកទុកចំណែកអញនៅរងទុកលំបាកច្រើនបងនឹងក៏មកបញ្យលប្អូនថានាងហើយមិនមែនអត់ប៉ុនទេឪពុកស្លាប់នៅម្ដាយដល់នៅម្ដាយទៅបងទៅបួសហើយប្អូននឹងកើតទុកថាអត់បានប៉ុនដូចបងទេបងក៏មកណែនាំថានាងហើយមិនមែនអត់ទេនាងពង្រើម្ដាយទៅថែអាសាម្ដាយចាស់ជរាហើយខំធ្វើបន់ទៀនជាមួយគេមានគេធ្វើបន់អីទៅជួយលើកជួយលីជួយសែងជួយចាត់ចែងក្នុងបន់ពង្រើបន់គេទៅនឹងចិញ្ចឹមម្ដាយទៅសមាទានសិលទៅនឹងបានបន់រួចចាក់ទុកដូចគ្នាណានាងនាងប្អូននឹងខំជឿតាមលបងហ្នឹងឲ្យតែមានគេធ្វើបន់ឯណាតែងទៅរហូតទៅធ្វើបន់ទៅធ្វើបន់ជាមួយគេចឹងទៅហើយមុននឹងទៅហ្នឹងតែងតែពង្រើម្ដាយដាំស្លបបរបៀកភេសជ្ជៈទឹកត្រជាក់ទឹកក្តៅទំនុកបំរុងម្ដាយនឹងរួចស្រេចបានទៅសមាទានសិលទៅជួយលាងចានលាងឆ្នាំងចិត្តបន្លែផ្លែឈើលាងប៉ាន់លាងពែងជាមួយគេអញ្ចឹងទៅលោកបងហ្នឹងយូរយូរឡើងជាគ្រូសោតឡើងគ្រូសោតដូចឪពុកយើងអញ្ចឹងដែរណាឡើងជាគ្រូសោតទៅមានតួនាទីចាត់ចែងប្រសងទៅប៉ុនថ្ងៃមួយគេចាត់ទៅត្រុយមកខាងចាត់លោកទៅប៉ុននៅត្រុយមកខាងទៅយាយយាយក៏ទៅប៉ុនជាមួយអស់ស្រាប់តែនាងឯនេះអាឡ័យតែដាំស្លបបរពភាកយកមកបញ្ចុកម្ដាយចាស់មិនតាន់គេអាឡ័យចិញ្ចឹមម្ដាយស្រាប់តែចេញទៅទុកគេទៅចោលបាត់យំកើតទុកអញហើយទូគេទៅចោលហើយមិនដឹងធ្វើម៉េចទេចង់ធ្វើបន់ចង់ទៅស្ដាប់ធម៌ហើយឥឡូវបើអញមិនបានទៅអញ្ចឹងដោយសារដោយសារតែម៉ែអង្គុយយំកើតទុកនឹកឃើញហ្មងលើកដៃបួងសួងអោម៉ែឲ្យម៉ែដោយគុណបំណាច់ដែលខ្ញុំខិតខំពង្រើម្ដាយសូមឲ្យខ្ញុំបានឆ្លងទៅផងសូមឲ្យទេវតាទាំងឡាយជួយផងសូមបុណ្យដែលខ្ញុំបានធ្វើជួយខ្ញុំផងថាអញ្ចឹងហើយលើកជើងដាក់ទៅលើទឹកដូចជាមានអធិពលបុណ្យឬក៏រិទ្ធទេវតាជួយស្រាប់តែត្រនាងជើងនាងជាប់ដើរទៅនាងដើរលុយទឹកទៅរហូតអត់លិចអត់លិចដើរដល់ត្រុយមកខាងស្រាប់តែយាយយាយជួបហាអីគេជីទូកមកចោលបានអីជីមកខ្ញុំគេមកចោលអស់ខ្ញុំនឹកដល់គុណម្ដាយខ្ញុំខ្ញុំនឹកដល់បុណ្យដែលខ្ញុំបានធ្វើថាឲ្យខ្ញុំឆ្លងបានស្រាប់តែខ្ញុំដើរមកទឹកវាត្រចឹងទៅណាអញ្ចឹងលោកក៏លន់មាត់ដែរថាអ្នកបួសមានគុណធម៌ច្រើនក៏ពិតមែនក៏ប៉ុន្តែអ្នកដែលនៅគ្រប់គ្រងផ្ទះក៏គេអាចបានសម្រេចគុណធម៌ដែរអញ្ចឹងគេអាចធ្វើបុណ្យបានដែរដល់ចឹងហើយត្រេកអររីករាយណាស់ញោមហើយចឹងណាគេដែរនឹងអ្នកដែលយើងមិនបានបួសក៏យើងអាចធ្វើបុណ្យបានចឹងបានយើងរាល់ថ្ងៃទៅណាមកណាអីណាបើសិនជាជិះទូកអីទៅដល់នៅលឿងអីសាឡាងគេទៅបាត់អីចឹងណាហើយបើចង់ឆ្លងអីបថយសាកមើលសិនណាលើកដៃទៅលើទៅឪអើយម៉ែអើយខ្ញុំខំចាំម៉ែតាំងពីតូចមកទេវតាអើយសូមមកជួយខ្ញុំឲ្យដើរឆ្លងទៅថយមកខាងបានផងថាឲ្យលើកជើងលោសាកមើលបើវារឹងមែនទៅទៅហើយបើថាលោទៅជ្រៅជ្រៅទៅទេកុំបថយអត់បានដែរកុំបថយវវទៅជើងទៅមុនណាអាត្មាក៏ជួយមិនបានដែរពីព្រោះអីប៉ុនយើងវាតិចជាងប៉ុនអ្នកពីដើមអ្នកពីដើមប៉ុនគេច្រើនដូចទឹកចិត្តពេញពីងហើយគេចាក់តែមកផ្តាល់ពេញហ្មងហើយឥឡូវយើងនេះមិនបានកន្លះពីងផងចាក់ពី3ប៉ោតមិនតាន់ពេញផងបាទអញ្ចឹងវាខុសប៉ុនគ្នាចេះឥឡូវថ្ងៃនេះមានសទ្ធាជ្រះថ្លាបញ្ហាទី1លោកឪពុកបានមកបួសហើយកូនចៅក៏មានសទ្ធាជ្រះថ្លាធ្វើជាកិច្ចមួយកតញ្ញូចម្រើនបច្ចុប្បន្នជូនការចម្រើនបច្ចុប្បន្ននេះមិនថាតែញោមញាតិទេសូម្បីលោកអាចារ្យគណៈកម្មការនឹងក៏ចូលរួមចំណែកធ្វើពិធីបុណ្យចម្រើនបច្ចុប្បន្នដែរហើយពុទ្ធបរិស័ទទាំងអស់ក៏ចូលរួមធ្វើពិធីបុណ្យចម្រើនបច្ចុប្បន្នដែរការចម្រើនបច្ចុប្បន្នមានន័យថាធ្វើឲ្យអាយុនឹងវាច្រើនមិនមែនឥឡូវនឹង82ចម្រើនបច្ចុប្បន្នស្អែកឡើង85មិនមែនអញ្ចឹងទេមានន័យថាធ្វើឲ្យអាយុនឹងបានវែងកុំឲ្យឆាប់ស្លាប់អាហ្នឹងចម្រើនបច្ចុប្បន្ននឹងមានន័យថាអញ្ចឹងហេតុដែលនាំឲ្យអាយុវែងវាមានរឿងរបស់វាញោមទី1អ្នកដែលមានអាយុវែងដោយការគោរពឲ្យតែមនុស្សណាប្រកែគោរពអាយុវែងព្រោះក្នុងធម៌នោះពុទ្ធសម្ដែងថាអភិវេទនៈសីលេសនិច្ចំវុធាបច្ចយាណោចត្តារោធម្មាវដ្ឋន្តិអាយុវណ្ណោសុខੰពលំអាយុវែងមួយពណ៌សម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនដល់អ្នកណាថាចម្រើនដល់អ្នកណាដែលគេគោរពគោរពអីទៅគោរពចាស់ប្រធាចារគោរពចាស់ទុំគោរពអ្នកមានគុណធម៌គោរពអ្នកមានសិលឬក៏គោរពប្រតនត្រ័យជាប្រក្តីនឹងចម្រើនដល់បុគ្គលនឹងអាយុវែងអញ្ចឹងអ្នកចូលវត្តចូលវាកន្លែងគេដោះមួកកន្លែងគេដោះឆាត់គេដោះស្បែកជើងយើងគោរពគេឯងទៅណាចូលវត្តចូលវាអីរៀនទម្លាប់ដោះតាមវប្បធម៌ខ្មែរយើងអញ្ចឹងទៅអាយុវែងហើយពីព្រោះទេវតានៅនឹងជួយថែអាសាឃើញយើងចេះគោរពដូចអ្នកដើរព្រៃអញ្ចឹងទៅដល់ព្រៃទៅដល់ភ្នំអីចឹងទៅយើងចេះគោរពសុំទឹកសុំដីគេត្រូវបន្ទូបងអីបត់ដៃបត់ជើងតូចធំអីធ្វើមាត់អេកអុយខ្សឹបខ្សឹបទៅអឺរុកអរិយអនតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាអូកំថៃថាវ៉ាន់សុំកន្លែងបត់ជើងតិចចេះតែសុំចឹងទៅកន្លែងដីសំណាក់ជ្រកកោទេវតានៅនឹងក៏គេជ្រះថ្លាយើងឃើញយើងចេះគោរព ហើយទៅដល់តែយើងមិនចេះគោរពទេវើហើយបុរាណគេថាចាញ់ទឹកចាញ់ដីចាញ់ព្រៃចាញ់នតាហើយបើចាញ់ទឹកគ្រាន់តែសបកជ្រោយនឹងយកមកដាំទឹកផឹកអធិដ្ឋានអីបន្តិចបន្តួចទៅក៏វាជាដែរហើយបើចាញ់ដីទេគេកោះអាស្ករថ្នោតយើងដាក់ក្នុងស្រាសផឹកទៅតែ2 3ថ្ងៃក៏ជាដែរហើយចំណែកចាញ់ព្រៃចាញ់នតាហ្នឹងទៅរៀបសំណែនសែនព្រានមិនតាន់ស្លាប់ហើយមកពីអីគេថាខុសមាត់ខុសកជាមួយអរុកអរិយនតាព្រៃហើយបើអញ្ចឹងមកពីអីមកពីយើងមិនគោរពចូលទៅព្រៃចូលមកកន្លែងវត្តឃើញលោកមានស្វាយគប់ស្វាយលោកមិនខ្ចីសុំមែនណាអាស្វាយក៏អស់អាស្លឹកធ្លាក់ឯកោផឹកឡើងលោកបោះឲ្យប៉ោងសរសៃទាំងព្រលឹមហ្នឹងអាចារ្យនោះមកខាត់រហូតវាយទាំងអាចារ្យទៅទៀតអញ្ចឹងណាជួនកាលសត្វដែលវាចូលក្នុងវត្តកន្លែងគេឲ្យអភ័យដល់សត្វទៀតឯងមកបាញ់សត្វក្នុងវត្តមកស្ទូចត្រីមករករឿងក្នុងវត្តទៀតអាហ្នឹងហើយវាជាលក្ខណៈខ្វះការគោរពហើយទៅឃើញចេតិយឃើញព្រះឃើញអីគួរគោរពឯងហ្នឹងជួនកាលយកស្អីស្អីទៅហូបកន្លែងព្រះហើយវាយព្រះទៀតកាលមុនមាននៅត្រូវខាងឡាច់យកវាយទៅព្រះហើយមានអីចេញទៅពីហ្នឹងទៅមិនតិចម៉ាំងប្រាវឡានអាសមួយដឹកទៅពេទ្យអីបន្តមកសន្ធុចាក់ពិនពីអីលន់ស្លាប់ម្ដងពី3នាក់អើខ្វះការគោរពមកពីអីមកពីទេវតាមិនថែអាសាទេវតានៅនឹងដាក់ទំនាយត្មងក៏មិនដឹងដែរជួនកាលនឹកថាកន្លែងគេគោរពឯងចូលមកខ្ជីខ្ជាធ្វើឲ្យអាក្រក់ចឹងទៅអានឹងអត់គោរពអត់សោះទេទៅណាមកណាមានក្អែកមានខ្ទុយមានពស់មានខ្លាមានតម្រៃមានគ្រោះថ្នាក់ទេវតាអត់ជួយទេប៉ុន្តែបើយើងចេះគោរពបានអាយុវែងអញ្ចឹងអាយុវែងទី1កើតពីគោរពចាស់ចាស់ពីដើមគាត់គោរពគាត់ឃើញតាសធរហ្នឹងគាត់អត់ហ៊ានដើរជន់ទេគាត់លើកឡើងទូទៀតនោះអញ្ចឹងបានតែអាយុវែងទី1យើងត្រូវគោរពអាយុវែងហើយខាងព្រៃវែងយើងមកជាហៀងទៅកជ្រែកកចាយមាធ្លាក់ទៅដល់ខាងអូរាំងឪជប់សួងមីមុតក្រែកពេលដែលមានបុណ្យធំធំគេទេសនា3វគ្គវគ្គទី1គេទេសធម្មគោរពថ្ងៃទី2គេទេសបឋមត្រាស់ថ្ងៃទី3គេទេសទោះជាតិហើយអាម៉េចបានគេទេសបឋមគោរពគ្រប់តបុណ្យគេថាអ្នកធ្វើបុណ្យបានច្រើនតោះតែចេះគោរពដែរគោរពរបៀបម៉េចខ្លះយើងហៅថាអបជាយនធម៌ហ្នឹងឃើញភ្ញៀវមកលើកដៃផ្គងទៅលើគេហៅថាអញ្ជលិកម្មអាហ្នឹងគោរពមួយដែរលើកដៃសាពះគេហៅថាវន្តិកម្មរួចថ្វាយអង្គមប្រកបដោយអង្គ5គេហៅថាអភិវេទនកម្មការងើបឈរទទួលភ្ញៀវគេហៅថាបច្ចុដ្ឋានកម្មសាមីជាកម្មគេហៅថាជំរាបសួរចាប់ដៃអាលេអាឡែកតាមបែបវប្បធម៌គេហើយអនុគមនកម្មជូនដំណើរភ្ញៀវទៅវិញណែសិតតែបានបុណ្យទាំងអស់គ្រាន់តែងើបឈរទទួលគ្រាន់តែជូនដំណើរភ្ញៀវហ្នឹងអាហ្នឹងក៏បានបុណ្យដែរបានជាយើងរៀបធ្វើអីយើងនមស្ការថ្វាយអង្គមមុនណាចេញមកអ្នកមោមុនគេត្មងហើយចំណាំមើលទៅញោមអ្នកដែលធ្វើការជោគជ័យគេគោរពទាំងអស់តាំងពីពួកភ្លេងឆាយាមលបាំឡាំជាគេលខោនប្រសាក់កន្ត្រឹមកន្ទ្រាក់ញាក់កន្ទ្រាក់អារម្មណ៍ដេញដំប្រគុំផ្លុំកោតជាបៃខ្មួខំពិនពីអានៀតកងស្គររៀបតែលេងឡើងគេនឹកដល់គុណគ្រូគេផ្លែតហើយអាចារ្យយើងចឹងដែរទៅរៀបធ្វើបុណ្យអីថ្វាយអង្គមព្រះមុនផ្លែតអានេះយើងគោរពសិនមុននឹងវេក៏គោរពសិនមុននឹងសមាទានសិលក៏គោរពសិនរហូតដល់តអ្នកវាយបុកវាយបដាល់ក៏គេគោរពគ្រូគេដែរអ្នកចុងភៅក៏គេគោរពគ្រូគេដែរបានការគោរពនឹងអាយុវែងនឹងមួយពពោធិសត្វទៅរកចំនួនជួញប្រែតាមសំពៅព្រះអង្គទៅគោរពទៅដល់មាត់សមុទ្រឃើញមានដីខ្សាច់ក៏លើកដីខ្សាច់ពុកធ្វើជាចេតដីហើយថ្វាយអង្គមដោយការគោរពពេលដែលចេញដំណើរទៅដល់កដាលផ្លូវសពៅត្រូវលិចលង់គេស្លាប់អស់មកសពៅពពុទ្ធិសត្វរស់តែម្នាក់ឯងត្រឡប់មកវិញដោយសារទេវតាជួយថែអាសាអ្នកដែលមានធម៌គោរពធ្វើឲ្យអាយុវែងអញ្ចឹងទី1ការគោរពទី2ការប្រតិបត្តិញោមណាចង់បានអាយុវែងប្រតិបត្តិទៅអាយុវែងហើយប្រតិបត្តិតាមធម៌5យ៉ាងហើយញោមចាំមើលណា5យ៉ាងអាយុវែងស្អីខ្លះទី1គេហៅថាសបាយការីទី2សបាយយេមតាំងជានេតិទី3ប្រេណតៈភោជិទី4កាលចារីទី5ព្រហ្មចារីហើយស្រាប់បានអីអត់មិនបានសប្ល័យចឹងទី1នោះគេហៅថាសបាយការីធ្វើខ្លួនឲ្យសបាយសបាយយ៉ាងម៉េចទៅធ្វើខ្លួនឲ្យសបាយសបាយតាមក្មេងសបាយតាមចាស់សបាយក្មេងក្មេងសបាយធំបាសសបាយចាស់ចាស់សបាយធ្វើបុណ្យសបាយស្ដាប់ធម៌ហើយឲ្យតែសបាយច្រើនអានឹងអាយុវែងដែរអ្នកខ្លះគេថាឲ្យយើងព្យាយាមសោចឲ្យញឹមញែមមកច្រើនឲ្យយើងច្រើនសោចសបាយទៅកើនអាយុចេះសបាយច្រើនកើនអាយុប៉ុន្តែដល់ធម៌ទី2ណាញោមចំណែកធម៌ទី1នឹងវាសបាយនឹងវាសបាយដោយបុគ្គលជុំវិញខ្លួនសបាយដោយអាហារសបាយដោយអូតូសបាយសបាយដោយទីកន្លែងសពយ៉ាងហើយនឹងធម៌មកសបាយរីឯទី2នោះលោកថាចង់ឲ្យបានអាយុវែងឲ្យដឹងប្រមាណក្នុងការសបាយលោកថាសបាយយេមកតាំងជានេតិបើមិនដឹងប្រមាណក្នុងការសបាយអាយុខ្លីវិញឧបមាយីឬលោកទេសនាថាធ្វើឲ្យសបាយអាយុវែងយប់ហ្នឹងគេជួលបាសអញទៅរំជាមួយចៅដែរឲ្យវាសបាយឲ្យអាយុវែងមានអីញោមជំនាន់យើងពីដើមសារវ៉ាន់ឡាំលាវក្បោក្បាច់ញាក់បន្តិចបន្តួចអីទេទុនភ្លុនហើយឥឡូវគេចេញមកសិតតែហេបហបត្រឹមកន្ទ្រាក់អីកាំងណាំស្តាអញ្ចឹងណាអាត្មាថាតាមគេដែរដល់អញ្ចឹងទៅគេគ្រាន់តែដឹងថាដូចដល់អំបោកឬតែក្តឹបក្តឹបក្តឹបដូចដល់អំបោកហើយឥឡូវហ្នឹងគេញាប់ណាស់ហើយយើងចាស់ចាស់ទៅញាប់ជាមួយក្មេងធាក់ដីជាមួយក្មេងអូយតែពី3បត់ធ្លាក់អណ្ដាតហើយ ហើយអញ្ចឹងនាំអាយុខ្លីវិញតាអញ្ចឹងបានថាអាហ្នឹងវាវាហួសព្រំដែននៃការសបាយអាយុខ្លីអញ្ចឹងសបាយចាស់សបាយធ្វើបន់សន់ទានសបាយស្ដាប់ធម៌ឯនេះទេហើយកូនខ្លះគេជូនលុយម៉ែញយញយញយម៉ែចិត្តយកមកធ្វើបន់ខាត់ម៉ែតែហ្មងដកទូរស័ព្ទទុកទៀតមួយថ្ងៃមួយថ្ងៃឃើញទេទៅតែអាចារ្យទេទៅទៅលោកគ្មានសល់លុយទេដកទៀតដកចេញឲ្យអស់យុបន្ទោសម៉ែឯងទុកចាយទេខ្លះមើលកូនខំរកស៊ីបានជូនទៅគិតតែយកទៅធ្វើបន់អស់អស់អញ្ចឹងទុកម៉ែកូនចង់ឲ្យម៉ែឯងចាយឲ្យសបាយហើយដល់លខាត់ម៉ែលែងឲ្យធ្វើបន់ម៉ែលែងសបាយតែហ្មងព្រោះម៉ែនឹកថាអញចាស់ហើយចិត្តដល់ថ្ងៃស្លាប់អញធ្វើបន់អញបានចូលបន់គេអញសបាយដល់លែងឲ្យគាត់ធ្វើបន់គាត់កើតទុកវិញអាយុខ្លីវិញចេះអញ្ចឹងសបាយចាស់ចាស់សបាយបន់សបាយសិលសបាយទៀនកុំឲ្យថាលោកទេសនាថាធ្វើឲ្យសបាយអាយុវែងទេសចប់អញខ្ចីម៉ូតូអាចៅជិះលេងប្រហោះលេងឲ្យសបាយមានអីជំនាន់យាយតាលេខនឹងជើងឥឡូវគេលេខនឹងដៃក្រានឹងដៃប្រាំងនឹងដៃជន់មិនជន់មួលមិនមួលទៅងោងចុះងោងឡើងប្រោបជាមួយគល់ថ្នោតទៅវវខ្លីចេះអញ្ចឹងបានថាតលតែដឹងប្រមាណក្នុងការសបាយបានអាយុវែងហើយធម៌ទី3គេថាបរិណតភោជិស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃអាត្មានោះវាដឹងបាទដល់អាស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាវាអត់ដឹងទេព្រោះអាត្មាវាមិនដែលមានប្តីស្លៀកសពុតគេដែរក៏អត់ដែលមានប្តីទេដល់ថាចឹងវាបែករឿងខាលទៅរៀនញោមមកប្រគុណគេវាមានពីរច្រកមួយខាងរូបស្លៀកខោមួយខាងរូបស្លៀកសពុតហើយអាត្មាទៅរៀនសាលាជាមួយប្រសក់គេដល់ទៅពេលត្រូវបត់ដៃបត់ជើងទៅអាមានអាមានទ្រាំបានទេមកទៅទ្រាំទៅដល់វត្តមិនបានទេមកកាន់តែជូអែមជូអែមហើយទៅហើយទៅឃើញមើលផ្លាកគេមកខាងស្លៀកខោមកខាងស្លៀកសពុតឯងសពុតដែរមកខាងនេះគេមានទ្វារគេពីរជាន់អាមួយជាន់ទ្វារធំខាងក្រៅហើយបានចូលទៅមានអាទ្វារតូចតូចគេចែកតាមបន្ទប់ច្រើនទៅទៀតហើយដល់សម្រាប់អ្នកណាគេងូតទឹកអីគេដោះដូរសម្លៀកបំពាក់ឲ្យហើយបានគេចូលទៅងូតទៅណាមានអីអាត្មាចូលទៅអើតបានបន្តិចគេស្រែកចាចាពេញនឹងមកមកធ្វើស្អីកន្លែងគេទៅទៅនោះទៅនេះអត់គិតមើលសញ្ញាមើលអីសោះអាត្មាថាអាត្មាមើលតាសពុតទៅអាត្មាឃើញអាត្មាសពុតដែរគេថាទៅនោះទៅអាត្មាដើរចេញមកវិញទៅខាងនោះទៅខាងខោនឹកឃើញថាតែខាងហ្នឹងគេរករឿងទៀតនឹងដោះស្រាយថាម៉េចព្រោះឯងអត់ខោផងយ៉ាងណាអាហ្នឹងវាមានរឿងស្នាបន្តិចដើម្បីកុំឲ្យយាយតាហ្នឹងអបសក់ពេកវវទៅលក់ចោលអាត្មាតម្រាំទេសចប់យកសក់2 3ប្រាំងម្នាក់អត់អីទេញោមត្រូវការសាពះហ្នឹងបានប៉ុនបានអីមែនណាណាសាពះធរគោរពធរហ្នឹងបានប៉ុនដែរតាំងចិត្តសាពះគោរពបានប៉ុនហើយប៉ុន្តែបើរយដៃដាក់ចុះទៅណាញោមកុំឲ្យតែមានចិត្តប្រមាទធ្វើម៉េចបើរយដៃដាក់ចុះទៅកុំឲ្យថ្ងៃក្រោយគេហៅទៅស្ដាប់ធម៌អញលែញោសួរលោកមកពីណាមកពីពេញអូអញរៀងឲ្យលោកពេញថ្ងៃមុនចុះដៃចុងងាប់ហើយបើអញ្ចឹងទេដោយសារតែរឿងចុះដៃហ្នឹងខានស្ដាប់ធម៌បើអញ្ចឹងមិនមិនអីដាក់ចុះទៅហើយអង្គុយអញ្ចឹងដែរបើវាចុករួយជាងអីប្រែប្រួលអីមកសេរីអញ្ចឹងទៅញោមហើយកុំឲ្យថាអាត្មានឹងធ្វើបាបអីណាប្រែប្រួលអីមកសេរីហើយបើពិសាទឹកច្រើនអីវាចង់តវ៉ាអីចឹងណាទៅសៀទៅសៀអីទៅដោះស្រាយបញ្ហាកុំឲ្យមានទំនាស់ហើយចូលមកវិញផងហើយទៅចេញទៅទៅសៀទៅសៀបាត់អស់អត់អ្នកយ៉ាងកញ្ញអាត្មាជាខ្លាចដែរអាត្មាសំដែងហ្នឹងអត់ហ៊ានថ្មិចទេណាញោមចិត្តតែលោកមើលព្រោះមិនដែលមកស្រុកហ្នឹងផងបើគេឡើងចោលអស់ទៅអត់អ្នកយ៉ាងកញ្ញហើយថ្ងៃហ្នឹងនឹកថាអញ្ចេះនឹកថាអាត្មាមិនដែលបានមកសំដែងនឹងផងថ្ងៃមុនវត្តសាលានោះឆ្នាំមុននោះគ្នាខំចាំទល់ម៉ោង9យប់អាត្មាខកសាឡាងមកអត់តាន់ខានម្ដងទៅហើយតាំងពីនងមកហ្នឹងស្បត់គេលែងមុនរហូតមកទល់ថ្ងៃនេះអាខានប៉ុនគេម្ដងណាខកសាឡាងមកយប់ពេកហើយដល់អញ្ចឹងទៅមកកន្លែងនេះឃើញញោមញាតអញ្ចឹងនឹកឃើញថាមិនដែលបានមកគិតថាមកថ្ងៃនេះសំដែងឲ្យយូរជាងរាល់ដងជំនួសថាពេលមិនបានមកហើយអង្គុយចាំបានទេអត់ជឿថាដឹងញោមញាតពុទ្ធបរិស័ទទាំងឡាយអត់ហ៊ានបិទភ្នែកទេភ្នែកហ្នឹងអត់ហ៊ានបិទភ្នែកទេចេះតែលោបមើលសងខាងខ្លាចខាញ់លោថ្មិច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 ទៅបើកឡើងអស់មនុស្សចេះតែបាច់បាច់ទៅបើកឡើងអស់មនុស្សទៅនៅសល់ម្នាក់ពីរពិនិត្យមើលមែនតើកំពុងសំណុកឲ្យខលទៀតណាទៅហៅថាយាយអាឡើងឯនោះទុះឡើងស្រឡាំងកាំងស្រែកថាសាធុគេចប់តាំងពីយូរហើយឯងតែសាធុបើអញ្ចឹងចេះតែខ្លាចញោមញាតពុទ្ធបរិស័ទទាំងឡាយឥឡូវនិយាយចូលតមកវិញដើម្បីឲ្យបានអាយុវែងធម៌ទី3គេថាបរិណតភោជីគេឲ្យប្រយ័ត្នចំណីអាហារបើមិនប្រយ័ត្នចំណីអាហារអាយុខ្លីហ្មងមានជំងឺខ្លះគេឲ្យតមខ្លះគេឲ្យតមមកហូបសមុទ្រមកហូបគ្រឿងនេះគ្រឿងនោះតមតាពាំងអីចឹងទៅហើយយើងនឹងវាមិនតមទេជាឃ្លានចេះតែដាក់ទៅវាទំនាស់ទាស់ដល់ជំងឺអានឹងអាយុខ្លីការដែលរឹតត្បិតពេកមិនហ៊ានហូបឆ្ងាញ់សោះអំបិលព្រឹកអំបិលល្ងាចអំបិលព្រឹកអំបិលល្ងាចក៏មិនយូរប្រហែលដែរគុំទៅដល់ថ្ងៃអិតេទេហើយឬក៏ថាអេអញចង់ឲ្យឆ្ងាញ់ពុបទៅដដើមគ្នាជាមួយចៅសាច់ម្ដុំចៅសាច់ម្ដុំចៅក្រោយនឹងអញដាក់វ៉ាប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 ់ទៅអាថ្មិញបាក់អស់ហើយទៅពីមិនដាច់ចេះតែពីខ្លាចចាញ់គេញុំញុំលេបញុំញុំលេបហើយលោទៅចំអាឆ្អឹងមួយទៅតឹងកវ៉ាប់ទៅមិនលៀនភ្នែកថ្លែដូចតកែក្នុងរុងអាស័យ បើអញ្ចឹងវានាំអាយុខ្លីដោយសារចំណីអាត្មាធ្លាប់ទៅបនគេគេស្លាក់គ្រាប់មានស្លាក់គ្រាប់សេមន់ស្លាក់គ្រាប់កលៀនដែរតាមានណារឿងស្លាក់ហ្នឹងស្លាប់ចឹងឲ្យប្រយ័ត្នចំណីដែររបស់មានជាតិគីមីរបស់ជាតិពុលរបស់ហួសដលេអីចាស់ចាស់កាពះអន់អីកុំបថុយអីញោមឲ្យទុកអាត្មាអីក្មេងទៅណាអ្នកក្មេងៗទៅឬក៏អង្គណាឬក៏កូនចៅណាដែលគេទៅពៀដាច់ទៅហើយចាស់ចាស់ហ្នឹងចឹងបានគេតណាលយាយមួយឃ្លានបាញ់ជំនឿឃ្លានរាប់ខែហើយស្រាប់តែចៅយកបាញ់ជំនឿមកជូនញោមមកឲ្យប្រចៅភ្នែកលួចមើលភ្លឹះភ្លឹះភ្លឹះបានតែប្រចប់បានស្លាបព្រាមកលេងហ្មងមួយមួយម៉ាត់មួយមួយម៉ាត់ណាច់ឃ្លានចុះមកក្របមួយណារៀងកាចទៅលើក៏មិនទៅទៅក្រោមក៏មិនទៅយាយនោះដកកលៀនភ្នែកថ្លែផ្អើលចៅចៅរឹតឲ្យព្រៀបណែអាហ្នឹងវាអញ្ចឹងដែរអាហ្នឹងធម៌ទី3ចង់ឲ្យបានអាយុវែងប្រយ័ត្នចំណីអាហារដល់ធម៌ទី4គេថាកាលអាចារីឲ្យជាអ្នកស្គាល់កាលកាលដើរកាលដេកកាលឈរកាលអង្គុយកាលធ្វើបុណ្យកាលស្ដាប់ធម៌អរិយាបថទាំង4ហ្នឹងឲ្យវាប្រើទាំងអស់គ្នាបើកាលណាយើងប្រើមិនគ្រប់ទេអរិយាបថយើងហ្នឹងធ្វើឲ្យយើងហ្នឹងវាសុខភាពមិនល្អឧបមាយាយនឹងដើររហូតមិនសម្រានសោះដើររាប់ខែអាយុមិនវែងទេហើយបើសិនជាសម្រាននឹងសម្រានពី3ខែហើយមិនព្រមឲ្យឡើងសោះអាយុក៏មិនវែងប្រហែលដែរហើយបើសិនជាអង្គុយនឹងអង្គុយបង្ងៅ2ឆ្នាំហើយមិនព្រមដូរអេរិយាបថនឹងក៏អាយុមិនវែងដែរបើអញ្ចឹងអេរិយាបថទាំង4ត្រូវតែដើរដេកឈរអង្គុយនឹងបានជាក្បួនពេទ្យគេថាហាត់ប្រាណហាត់ប្រាណក្មេងៗគេហាត់ទេព្រលឹមឡើងគេអាលាស់ដៃអាលាស់ជើងទាត់ខ្យល់ប៉ុន្តែយាយតាបើសិនជាចង់ឲ្យអាយុវែងលួចហាត់ប្រាណគេខ្លះទៅណាញោមបើហាត់ធ្វើអីមិនកើតទេដើរព្រលឹមឡើងដើរធ្វើការទៅត្រុកទៅសរីរៈវិញ្ញាណយើងវានៅតែមានចលនាឈាមយើងនៅរត់ហើយបើសិនជាចង់ឲ្យទៅសៃតឹងតែងអីពុតព្រឹត្តជាកេះអាលាស់ដៃអាលាស់ជើងអីទៅបើថាខ្មាស់គេមិនហ៊ានធ្វើខាងក្រៅទេក្នុងចក្រានបាយហ្នឹងឯងបិទទ្វារឲ្យចិត្តហាត់ប្រាណមិនតិចទៅប៉ុន្តែប្រយ័ត្នផងទប់ទប់ខ្លួនផងចាស់ហើយកលោផ្អល់ជើងដួលពងបែកពីងពហុទៅទៀតណាបើអញ្ចឹងទេចង់ឲ្យបានអាយុវែងក៏តែសរីរៈវិញ្ញាណនឹងដើរអានឹងទី4ឯចំណែកទី5គេថាព្រហ្មចារីប្រព្រឹត្តនៅព្រហ្មចរិយធម៌មានធ្វើបុណ្យសន្ទានរសាសិលស្ដាប់ធម៌ទេសនាកាន់សិល5ចាំសិល8ជាដើមអញ្ចឹងទៅអានឹងហើយគេហៅថាធ្វើព្រហ្មចរិយធម៌ប្រព្រឹត្តនៅព្រហ្មចរិយធម៌អញ្ចឹងអាយុនឹងវាវែងឆ្ងាយតទៅអញ្ចឹង5យ៉ាងហ្នឹងណាញោមណានាចង់បានអាយុវែងប្រតិបត្តិធម៌5យ៉ាងហ្នឹងទៅហើយបើមិនចង់បានអាយុវែងទេអានឹងអាត្មាមិនដឹងទេឯចំណែកមួយបែបទៀតបុណ្យអាយុវែងកើតឡើងដោយសារការធ្វើបុណ្យចម្រើនបច្ចុប្បន្នគឺគេធ្វើប្រកបទៅដោយកម្ម3យ៉ាងគេហៅទី1ថាជីវិតមហកិច្ចជីវិតមហកម្មទី2អាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មទី3អនុបទានកិច្ចអនុបទានកម្មទី1គេឲ្យឈ្មោះថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់ណាថានៅត្រង់កូនចៅដាក់បោះស្បុកស្រោចទឹកអានឹងគេថាជប់លៀងជីវិតធ្វើឲ្យជីវិតយើងមានន័យនៅខាងកជិនៅខាងខេត្តតាកែវនិងខេត្តកពតគេនិយមហៅថាបុណ្យអភិសេកអភិសេកអីគេគេថាសាមញ្ញពិសេសហើយបើនៅខាងតាកែវនៅខាងស្អាងកោះធំគេនិយមធ្វើបុណ្យជីវទានច័ន្ទសុគរីសោតខ្លះធ្វើបុណ្យចម្រើនបជនបុណ្យចម្រើនអាយុជីវទានច័ន្ទសុគរីសោតបុណ្យអភិសេកសាមញ្ញពិសេសខាងយើងហៅថាបុណ្យចម្រើនបជននិងហៅថាបុណ្យកតញ្ញូបុណ្យនឹងមានទិសដៅដូចគ្នាគឺចង់លើកតម្កុំតម្កើងម៉ែឪអភិសេកមកពីអភិភពបទសេចធាតនុបច្ច័យគេប្រែតែប្រុសព្រំស្រោចស្រពលើកតម្កើងតម្លើងយុះតម្លើងស័កហើយគេមាន3យ៉ាងអភិសេកពុទ្ធមួយហៅពុទ្ធាពិសេសអភិសេកស្ដេចហៅរាជាពិសេសដល់អភិសេកម៉ែឪគេហៅសាមញ្ញពិសេសគឺគេប្រោះព្រំទឹកដល់ម៉ែឪលើកតម្កើងតម្លើងជីវិតគាត់ឲ្យមានន័យបើអញ្ចឹងមិនចាំបាច់ដាក់បោះស្រុកចុះទឹកពីងមិនយកទៅហើយមិនក៏មិនសែងទៅស្រះទៅដងគេធ្វើបោះស្បុកសូមញោមចាំចុះកូនចៅចាំចុះបោះស្បុកឬរោងសម្រាប់ស្រោចទឹកនឹងជានិមិត្តរូបនៃឋានសួគ៌កូនចៅនាំម៉ែឪឡើងបោះស្បុកមានន័យថានាំម៉ែឪឡើងឋានសួគ៌កូនចៅបានយកទឹកត្រជាក់មកស្រោចលើម៉ែឪមានន័យថាឲ្យគាត់បានទទួលនូវភាពត្រជាក់ត្រជុំពីកូនកូនចៅបានដោះដោយសកលទេវីរីមានសាប៊ូក្រអូបជាដើមមានន័យថាលាងជំរះក្លិនឆ្អេះក្លិនឆ្អាបអំពើបាបដែលគាត់ធ្វើដើម្បីរកស៊ីចិញ្ចឹមកូនតាំងពីតូចក្រូចឆ្មាមកទល់ប៉ុណ្ណេះតែគាត់ធ្វើបាបដើម្បីកូនយ៉ាងណាខ្លះអ្នកខ្លះទៀតនឹងឯងទៅកាប់ដីដាច់សัตว์ដុតភ្លើងឆេះព្រៃហើយមានការរស់ស៊ីនឹងកេងកັບលឹបខងវាយផ្ដុកគូតកំប៉ុងតោងពលឹះភ្នែកជីងភូតគេកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនយកលុយមកចិញ្ចឹមកូនអ្នកខ្លះហ៊ានលក់ហ៊ានដូរពង្រត់សត្វទាំងរស់ដើម្បីឲ្យកូនរស់កូនបាក់ដៃបាក់ជើងគេថាណែវាត្រូវអាសត្វនេះបុកជាមួយស្អីនោះទៅដាក់បិទទៅវិជាឲ្យនរកប្រែតនៅម្ដុំសិនណាឲ្យតែកូនអញជាបុកប្រាវជួនកាលគេថាកូននឹងឈឺអញ្ចឹងតោះតែឈាមអាស្អីនេះដាក់ជាមួយឈាមអាស្អីនោះនរកប្រែតនៅម្ដុំសិនឲ្យតែកូនអញជាក្អែបខ្ទួយគ្នាបាក់ថ្មិញអស់ឲ្យវាមកក្បែរកូនទៅវាយកំតិចឲ្យចង់មកខាមកូនអញអញ្ចឹងយើងគិតមើលខានទៅវត្តផងខានទៅបុណ្យផងខានទៅសិលផងដោយសារកូនរហូតដល់រស់ស៊ីកែងលោវាមានអំពើបាបកែងកັບលឹបខងអីទៅណាកុហកគេបំបត្តិគេមកកាក់មកចាប់មកសេនវាយផ្ដុកគូតកំប៉ុងបតោងពលឹះភ្នែកជីងអីចឹងទៅ បង្រត់បង្រាស់សត្វធាតទាំងរស់អីទៅដើម្បីកូនគេបបួលទៅសិលទៅមិនកើតទេម៉ែវាពុះប្រប៉ិនកជើគេបបួលទៅប៉ុនទៅមិនកើតទេម៉ែវាកូនខ្ចីគេបបួលចូលប៉ុនបានស្អីចូលជាពាក់ខ្លាញ់ពេទ្យកូនឈឺមិនតាន់សងគេបើអញ្ចឹងដោយសារតែកូនឃើញថារំខានគាត់ច្រើនណាស់រហូតដល់កូនខ្លះពេញកំឡោះហើយនឹងនៅតែរំខានម៉ែឪទៀតម៉ែម៉ែឯងទៅណាអញទៅប៉ុនគេវត្តធារាមម៉ែម៉ែឯងកុំនៅយូរកូនប្រញាប់យកម៉ូតូទៅរៀនគួរមកចូលបន់ពពពហូបបបមិនតាន់នឹងហើយផងប្រញាប់ខ្ញុំជំរាបលាទៅវិញហាលោកទេហ៎ទេអីទេទៅកូនប្រញាប់ហើយជួនកាលទៅទៀតទៅគឺថាម៉ែទៅណាបន់គេវត្តធារាមអូយម៉ែកុំនៅយូរលោកទេស្នាអីយប់ងឹតនាំកូនបារម្ភសពថ្ងៃគ្រោះថ្នាក់ចរាចរណ៍ច្រើនណាម៉ែកុំនៅយប់អញ្ចឹងទៅអូយខ្ញុំមិនបានស្ដាប់លោកទេខ្ញុំទៅចូលបន់សឹងមិនតាន់អញ្ចឹងដោយសារអញ្ចឹងបានគេថាដូចជាប់ចំណងណាឃើញទេដូចជាប់ចំណងចំណងឥតខ្សែចងពុកចងម៉ែចងមើលមិនឃើញចងតាំងពីតូចយើងមកចាប់បដិសន្ធិក្នុងផ្ទៃរហូតយើងកើតឡើងមកពេញកំមុំពេញកន្លោះនៅតែជាប់ចំណងស្រួលស្រួលមានចៅមួយយកមកដាក់ផ្ញើកាន់តែចំណងមទៀតយកចៅមួយមកផ្ញើដាក់លុយ1000ឲ្យម៉ែទិញនំឲ្យវាខ្ញុំទៅធ្វើការដល់ទៅបាត់ទៅអាកូននេះយំពេញ1000ហ្នឹងគ្រាន់ទៀតទៅចេញលុយម៉ែពី3000ទិញថែមទៅទៀតក៏សុខចិត្តដែរអានេះបើសិនជាកូនចៅគេប្រើអានឹងរឿងផ្សេងក៏ប៉ុន្តែបើកូនគេមិនប្រើទេម៉ែស្ម័គ្រចិត្តកូននឹងអត់បាបទេកូនគេមិនប្រើបើម៉ែចង់មើលខ្លួនឯងអញ្ចឹងហើយបានជាគេលាងដោះដោយសាប៊ូក្អូបនឹងគេជប់លាងជីវិតគាត់លើកតម្កុំតម្កើងតម្លើងដាក់លើបោះស្បុកអានឹងនៃដាក់បោះស្បុកស្រោចទឹកនឹងគឺអញ្ចឹងហើយទឹកនឹងជានិមិត្តរូបនៃសេរីសួស្តីក្នុងសាសនាព្រាហ្មណ៍គេថាសេរីសួស្តីព្រឹកនឹងមកគេយកទឹកលុបមកថ្ងៃស្រីសួស្តីនឹងដើមទ្រូងគេយកទឹកស្រោបទ្រូងយប់ស្រីសួស្តីនឹងជើងគេយកទឹកលាងជើងអញ្ចឹងទឹកជានិមិត្តរូបស្រីសួស្តីមនុស្សសាមញ្ញគេស្រោចទឹកឡើងជាស្ដេចប្រគុណម្ចាស់គ្រប់ព្រះអង្គគេស្រោចទឹកលើកតម្កើងឡើងជាចៅអធិការវត្តចៅអធិការវត្តគេស្រោចទឹកឡើងជាអនុគុណអនុគុណគេស្រោចទឹកឡើងជាមេគុណមេគុណគេស្រោចទឹកឡើងជាស្ដេចសង្ឃបើអញ្ចឹងទឹកនឹងមិនធម្មតាទឹកនឹងជាទូតនាំសារពីមនុស្សទៅប្រែតទៅយ៉ាងកញ្ញអ៊ីមីនីយេទេវតាតោងគ្នាឲ្យលពុយជ្រោទឹកដោយសបុតនាំសារទៅអញ្ចឹងហើយទឹកនឹងទៀតជាកសិនសាកសីនៃអ្នកធ្វើទៀនដោយពវេសន្តរតែធ្វើទៀនជ្រោទឹកធ្វើទៀនជ្រោទឹកអានឹងជាកសិនសាកសីទឹកជានិមិត្តរូបនៃភាពត្រជាក់ត្រជុំយើងកើតឡើងមកត្រូវប្រើទឹកទឹកជាកំណើតនៃសត្វទាំងអស់នៃធម្មជាតិទាំងអស់មានទឹកបានមានដីពីព្រោះតែមានទឹកបានមានរុក្ខជាតិហើយតើមានរុក្ខជាតិបានមានស្មៅមានស្រូវបានស្រូវមកយកមកដាំបាយដាំដោយសារទឹកលាងឆ្នាំងលាងចានដោយសារទឹកស្លជាមួយទឹកហូបហើយហូបទឹកទៀតនៅប្រឡាក់ប្រមាណវាទៅលាងទឹកក៏ដែរបើអញ្ចឹងទឹកនឹងឯងជារបស់សំខាន់ទឹកនឹងជានិមិត្តរូបនៃភាពយុត្តិធម៌គ្មានអីយុត្តិធម៌ជាងទឹកទេបើអូអញ្ចឹងបានជាពួកជាងសំណងគេយកទឹកមកដាក់តយោស្ទង់មានតែទឹកគេថែរក្សាភាពយុត្តិធម៌ថែរក្សាបានបានគេដាក់តយោស្ទង់ហ្នឹងដើម្បីឲ្យភាពស្មើអញ្ចឹងបានជាយើងប្រោសព្រំទឹកអាហ្នឹងវាមានអត្ថន័យមួយណាញោមណាអាធ្វើឲ្យជីវិតនឹងលើកតម្កើងប៉ុន្តែប្រយ័ត្នតែបានស្រោចទឹកថ្ងៃហ្នឹងស្អែកខាន់ស្អែកគេម្ដងទឹកឲ្យងូតទៅសពអង្គៀកសពដងនឹងខេងខាងខេងខាងតម្រាំបានហូរញើសក៏ខ្លាចអីអាហ្នឹងក៏បាក់ដែរទី2ចម្រើនបជនកើតឡើងដោយអាយុវឌ្ឍនកម្មអាយុវឌ្ឍនកិច្ចគឺនិមន្តប្រសងមកចម្រើនព្រះបរិត្តឲ្យមេដាបៃតាស្ដាប់បើបានស្ដាប់ព្រះបរិត្តនឹងអាយុវែងហើយចឹងយើងហៅសាមញ្ញថាស្ដាប់លោកសូត្រមុនណាញោមស្ដាប់ទៅបានអាយុវែងកើតឡើងពីអាយុវឌ្ឍនកុមារណោះពីដើមតបោះពីរនាក់ពួកម៉ាកគ្នាតបោះមួយសឹកទៅបានប្រពន្ធបានកូននាំកូននឹងមកថ្វាយអង្គមតបោះដែលមិនទាន់សឹកតបោះនឹងឲ្យពរខ្លួនឯងមិត្តភ័ក្ដិនឹងឲ្យបានអាយុ100ដល់តែឲ្យកូនថ្វាយអង្គមអត់ឲ្យពរទេហើយមិនក៏មកឲ្យពរចៅតូចអាចៅតូចនឹងវាមិនយូរប្រហែលទេបន្តិចទៀតវាស្លាប់ហើយតែ7ថ្ងៃទៀតវាស្លាប់ហើយអឺធ្វើម៉េចទៅចុងវាមានកម្មពៀជាមួយនឹងអមនុស្សដែលជាសេនារបស់ស្ដេចវេស្សវណ្ណនោះទៅសួរព្រះសមណគោដមទៅបានដឹងនាំរឿងនឹងឯងក៏យកទៅទូដល់ព្រះសមណគោដមព្រះសម្ពុទ្ធនៃយើងហ្នឹងក៏ចាត់ឲ្យមានការនិមន្តប្រសងចម្រើនព្រះបរិត្តទៅបើអញ្ចឹងនោះបាននិមន្តលោកសូត្រមុនមួយថ្ងៃមួយអង្គមួយថ្ងៃមួយអង្គដល់ថ្ងៃទី7ព្រះអង្គយាងទៅផ្ទាល់ព្រះអង្គកូននឹងវាត្រូវជាប់កម្មពៀជាមួយអមនុស្សមួយអមនុស្សនឹងជាសេនារបស់ស្ដេចវេស្សវណ្ណអមនុស្សនឹងវាត្រូវមកយកកូននឹងដល់វាហោះមកឃើញលោកនៅពេញតែផ្ទះឃើញប្រពន្ធនៅនឹងវាមិនហ៊ានហោះពីលើដល់មិនហ៊ានហោះពីលើនឹកថាអើកូននឹងគេថ្វាយជាកូនសិស្សព្រះគេទទួលយកពុទ្ធធម៌ប្រសងជាទីពឹងហើយអញ្ចឹងយើងលែងបៀតបៀនគេក៏ត្រឡប់ទៅវិញបានសុខបានចម្រើនកូននឹងអាយុបាន120ទៅអីចឹងបានជាយើងថ្ងៃនេះយើងវិភាគមកបុណ្យបច្ចុប្បន្ននេះកូនចៅបានស្រាយចំណងលោកឪពុកឲ្យលោកទៅបួសទៅប្រាថ្នាបុណ្យកុសលអីស្រេចលើលោកលោកទៅបួសទៅលែងខ្លាយជាគ្រាវិសឲ្យយើងដូចពីដើមហើយខ្លាយទៅជាប្រសងម្ដងទី1ស្រាយចំណងទី2ទៀតប្រគល់ឪពុកនឹងខ្លាយជាកូនសិស្សព្រះមានន័យថាយកពុកទៅថ្វាយព្រះបាត់ទៅហើយបើអញ្ចឹងឪពុកយើងនឹងជារបស់ព្រះហើយបើមានកម្មពៀជាមួយអមនុស្សណាគេលែងបៀតបៀនហើយដោយសារយើងខ្លាយខ្លួនជាកូនសិស្សព្រះហើយញោមមើលកូននឹងអាយុបាន120ដោយសារស្ដាប់ព្រះបរិត្តគិរីមនុនឈឺចិត្តស្លាប់ទៅហើយពីខុសសងរត់ចោលលែងមើលហើយព្រះអានន្ទ ព្រះអានន្ទញោមទៅប្រាប់ព្រះពុទ្ធថាព្រះអង្គឲ្យគិរីមនុនឈឺធ្ងន់ណាស់បានព្រះពុទ្ធថាឲ្យយកសញ្ញាទាំង10ប្រការទៅសម្ដែងឲ្យស្ដាប់អានន្ទយកសញ្ញាទាំង10ប្រការអនិច្ចសញ្ញាអនត្តសញ្ញាអសុភសញ្ញាទីនវសញ្ញាបហានសញ្ញាវិរិយកសញ្ញានិរោធសញ្ញាអីចឹងទៅសម្ដែងឲ្យស្ដាប់គិរីមនុនជាពីជំងឺអាយុវែងដោយសារស្ដាប់ព្រះបរិត្តញោមមើលឃើញដែរព្រះពោធិសត្វកើតជាសត្វកងោកគេតាមពាក់6ជំនាន់ស្ដាច់ពាក់មិនបានសោះដោយសារអីដោយសារកងោកនឹងចេះសូត្រព្រះបរិត្តព្រឹកល្ងាចអញ្ចឹងកងោកនឹងអាយុវែងដោយសារព្រះបរិត្តព្រះអង្គកើតជាត្រីរស់មេឃរាំងភ្លៀងអស់ត្រីរស់ប្រង់ស្លាប់ភ័យពីជីវិតណាអញស្លាប់ឥឡូវហើយមានតែព្រះបរិត្តទេសូមជួយផងនឹកដល់ព្រះបរិត្តស្រាប់តែធ្លាក់ភ្លៀងមកប្រាវប្រាវមានទឹកត្រីរស់នឹងរស់អាយុតវែងទៅទៀតព្រះអង្គកើតជាសត្វក្រួចមេមិននៅអាក្រួចវាមិនទាន់ដោះស្លាប់ជើងមិនទាន់រឹងភ្លើងឆេះចិត្តមកដល់សបុកក្រួចនឹងភ័យណាស់អញស្លាប់ឥឡូវហើយមានតែព្រះបរិត្តទេជួយផងនឹកដល់ព្រះបរិត្តភ្លើងជុំវិញសបុកក្រួចឲ្យលត់អស់ក្រួចនឹងរស់អាយុវែងតទៅទៀតភិក្ខុពីដើមទៅនៅព្រៃសិតតែមានពោះខំពោះចឹកក្អែបខំស្លាប់ថ្ងៃមួយឃើញលោកផ្អើលជុំជុំប្រពុតសួរថាមានរឿងអីភិក្ខុភិក្ខុថាព្រះអង្គហើយភិក្ខុពោះចឹកអើមកពីភិក្ខុសង្ឃមិនចម្រើនមេត្តាដល់ពពួកសត្វពោះណែភិក្ខុសង្ឃឲ្យយកធម៌នេះទៅចម្រើនណារូបខៃមេមេតាំងមេតាំងអីរ៉ាប្រទេមេឆាប់ជាផុតទេមេតាំងចឹងមកហើយដល់ទៅលោកយកទៅសោតទៅដើរព្រៃធ្វើទៅដងក្នុងព្រៃលែងមានពោះលែងមានក្អែបអីរំខានជីវិតលោកជីវិតលោកវែងឆ្ងាយទៅអញ្ចឹងនិយាយតាចង់ចេះធម៌ហ្នឹងសួរលោកអាចារ្យប៉ុន្តែតាំងចេះធម៌ហ្នឹងទៅធ្វើបល័យចាប់ពោះអីពោះខំអាត្មាជួយមិនបានទេព្រោះអាហ្នឹងគឺធ្វើអំពើល្អបានបានអាយុវែងដែរធ្វើអំពើអាក្រក់បល័យអត់ជួយទេហ៎ភិក្ខុសង្ឃទៅនៅព្រៃតំបន់អមនុស្សខ្លះអមនុស្សមិនជ្រះថ្លានៅក្នុងដែនដីយៈកំភន់នៅក្នុងដែនដីកន្ធប់នៅក្នុងដែនដីអសុរាយៈពួកអសរមួយចំនួនមិនជ្រះថ្លាចាប់វាយធ្វើបាបភិក្ខុសង្ឃចាក់តឡោកបាលមកសុំអនុញ្ញាតព្រះពុទ្ធព្រះអង្គឲ្យសាវកព្រះអង្គទៅគង់ក្នុងដែនដីកន្លែងរបស់យៈមួយចំនួនគេមិនជ្រះថ្លាគេបៀតបៀនព្រះអង្គអនុញ្ញាតបរៀនព្រះបរិត្តមួយមេទៅដើម្បីភិក្ខុសង្ឃយកទៅសូត្រឲ្យកន្លែងហ្នឹងមានយៈមានខ្មោចព្រាយបិសាចនៅកន្លែងហ្នឹងការពារលោកផងការពារអាយុលោកបានព្រះអង្គអនុញ្ញាតព្រះបរិត្តមួយគឺអាដានារិយៈសូត្រដែលយើងយកមកសូត្រហៅថានមោមេសពពុទ្ធធានំឬហៅថាវិបស្សនមនចកមន្តាសៈដែលខ្លះគេហៅថាធានយៈអានឹងយើងសូត្រទៅដើម្បីអមនុស្សនឹងថែរក្សាការពារអាយុវែងចឹងទៅហ៎ហើយភិក្ខុទៅនៅព្រៃចំសបុកកន្លែងទេវតាទេវតាសិលតិចជាងលោកលោកចូលទៅឯនោះពកូនចុះលោកទៅបិណ្ឌបាតនាំគ្នាឡើងវិញស្មានតែលោកនៅឆាប់ឥឡូវលោកនៅយូរឯងវាពិបាកដេញលោកទៅមកនិមិត្តមេធំធំឈរឲ្យកប់អាកាសកាច់មេឃឈើស្រីគម្រាមគប់លោកហើយមិនទាន់បានអរហ័តផងយកមកដាក់ម៉ាស៊ីនកែងតម្រងវត្តតែទាំងអស់ដល់គ្នាហ្នឹងឯងមកដល់ថ្វាយអង្គមព្រះអង្គអូជួយផងខ្មោចលងណាយើងថាខ្មោចលងបានព្រះអង្គថាមកពីពួកភិក្ខុមិនចម្រើនមេត្តាបានពង្រៀនករណីយមេត្តាសោតឲ្យយកទៅសោតមួយថ្ងៃ3ដងលោកក៏យកករណីនឹងមកសោតលែងមានអមនុស្សយៈអីទេវតាអីមកបៀតបៀនហើយយើងក៏យល់ថាធម៌ករណីបល័យដេញខ្មោចតាមពិតមិនមែនបល័យដេញខ្មោចទេគឺធម៌ផ្សាយមេត្តាដល់ពពួកទេវតាដើម្បីថែអាសាជីវិតយើងឲ្យបានសុខណែដោយសារព្រះបរិត្តនឹងវាមានអធិពលអញ្ចឹងបានយើងពេលឈឺពេលអីយើងនាំគ្នាសូត្រព្រះបរិត្តហើយអញ្ចឹងហើយបើសិនជាយើងស្លាប់ជាក៏បានព្រះបរិត្តនៅខ្លួនប៉ុន្តែសូត្រគេសូត្រឲ្យជាសម័យថ្ងៃមួយពពុទ្ធនៃយើងព្រះអង្គមានជំងឺដែរព្រះអង្គឲ្យការឡែនថែនិងចន្ទថែសម្ដែងពោជាងព្រះបរិត្តឲ្យព្រះអង្គស្ដាប់ព្រះអង្គក៏ជាពីជំងឺវិញដែរអញ្ចឹងបានយើងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តមិនឲ្យខានទេគឺចម្រើនបជនអ្នកណាបានស្ដាប់ព្រះបរិត្តអាយុវែងត្រូវមានកម្មពៀជាមួយខ្មោចព្រាយណាវាលែងហ៊ានបៀតបៀនយើងហើយដោយសារយើងទទួលជាកូនសិស្សព្រះស្ដាប់ព្រះបរិត្តចម្រើនបជនធម៌ទី3អនុប្រទានកិច្ចអនុប្រទានកម្មគឺធ្វើបន់អបស្ទប់ជាមួយមានន័យថាគេជួយយើងយើងជួយគេឧបមាដើរទៅឃើញគេលងទឹកយើងជួយស្រង់គេគេរស់ថ្ងៃក្រោយយើងមានឧបសគ្គគេជួយយើងវិញយើងរស់តទៀតដើរទៅឃើញគេខ្យល់កខ្យល់ចាប់យើងជួយព្យាបាលគេជាដល់ថ្ងៃក្រោយយើងមានឧបសគ្គខ្យល់កខ្យល់ចាប់គេជួយយើងជាវិញដែរអាហ្នឹងគេជួយយើងយើងជួយគេគេជួយយើងឲ្យបានរស់យើងជួយគេឲ្យបានរស់ជីវិតយើងរស់ដែរដោយពពុទ្ធិសត្វកើតជាអំពតបោះនៅក្នុងព្រៃមេឃរាំងភ្លៀងរាប់ឆ្នាំដើមឈើងាប់សត្វងាប់អត់មានទឹកផឹកព្រះអង្គអាណិតសត្វណាស់ឃើញក្នុងជ្រោះមានទឹកកាប់ដើមឈើព្រលំពី3ដើមលងធ្វើស្នូបតខ្សែវល្លិដងទឹកចាក់ឲ្យសត្វផឹកសត្វវាមកផឹកទឹកនឹងទៅវាដឹងគុណតបោះនឹងថែអាសាតបោះនឹងដើរកាច់មែកឈើមែកព្រៃផ្លែឈើផ្លែព្រៃមើមឈើមកចិញ្ចឹមតបោះតបោះរស់នៅក្នុងព្រៃដោយសុខសាន្តមិនមានសត្វមកបៀតបៀនដោយសារជួយជីវិតគេអញ្ចឹងក្នុងបុណ្យយើងតែងតែធ្វើមានចង្ហាន់បិណ្ឌបាតបបរពវៈភេសជ្ជៈហ្នឹងប្រគេនដល់ព្រះសង្ឃជូនយាយតាបរិភោគដើម្បីឲ្យជីវិតព្រះសង្ឃរស់ដើម្បីឲ្យជីវិតយាយតានឹងរស់វាជាអាទិពលរស់នឹងមកយើងវិញអាយុវែងចេះអញ្ចឹងបានយើងធ្វើបុណ្យធ្វើទានឲ្យគេបានហូបនឹងឲ្យគេបានអាយុវែងទៅវាបានបុណ្យមកយើងដោយពាក្យថាសុខសតិតាមមេធាវីសុខੰសោអតិកេចតិនណាប្រាថ្នាសេចក្តីសុខឲ្យសេចក្តីសុខដល់គេណាមានបញ្ញាឲ្យសេចក្តីសុខដល់គេសេចក្តីសុខនឹងកើតមកដល់យើងវិញចេះចឹងហើយបានជាយើងនិយមធ្វើបុណ្យចម្រើនបជននឹងជាកិច្ចកតញ្ញូហើយកតញ្ញូមាន3និច្ចកតញ្ញូអ្នកនៅជាមួយពង្រើម៉ែឪព្រឹកល្ងាចត្រូវមាត់ញឹកជាងគេប៉ុន្តែបានបុណ្យក៏ច្រើនជាងគេដែរហើយកាលកតញ្ញូកូននៅឆ្ងាយឆ្ងាយយូរយូរមកម្ដងជូនបានតែ50000ម៉ែទៅសើមិនសូវដាច់ពីមាត់ទេកូនអញអានោះវាមានធម៌កតញ្ញូណាស់ឲ្យពយហូជូន50000ចាំបង្កើត ការដាក់បិណ្ឌឃើញភ្ជុំឃើញកឋិនឃើញចិត្តអន្តឹងវាឥឡូវចូលឆ្នាំវាមកហើយជូន50000ឲ្យពឲ្យហូហើយទៅហើយទៅគេជួបពួកម៉ាក់គេមកព្រឹបជួបលៀងមកប្រាវអស់200,000អត់ចំណែនទេហើយនៅលេងទៅឃើញកូនមកជុំគ្នានិមន្តលោកសូត្រមន្តបាំងស្កូលឲ្យជុំគ្នាចូលឆ្នាំ3ថ្ងៃមួយថ្ងៃគេបបួលទៅលេងឈើកាច់មួយថ្ងៃគេបបួលទៅលេងឯនេះមួយថ្ងៃទៅលេងឯនោះគិតទៅវត្តក៏មិនបានទៅឯម៉ែឪឯនេះឃើញតែកូនមកខំនិមន្តលោកយកមកសូត្រឲ្យជុំគ្នាដល់ម៉ោងសូត្របាត់កូនអស់អាលីងហើយមួយបាត់មួយបាត់លោកប្រញាប់ទៅមកកន្លែងទៀតអឺសូត្រតែយាយចាស់ចាស់អាដែរស្អែកដល់ថ្ងៃទៅវិញហើយវត្តក៏មិនបានទៅបាំងស្កូលផ្ទះក៏មិនបានលុយគេដាក់មកម៉ែក្មេកឲ្យមកលើអស់បាត់ហ៎ខាងប្រពន្ធនោះគេសោកកប៉ាវឲ្យមកអស់ហើយម៉ែនេះជូនម៉ែបាន50000ម៉ែខំដាំស្លឲ្យឆ្ងាញ់ឆ្ងាញ់ឲ្យកូនហូបបានតែ2ពេល3ពេលអស់ទៅបញ្ចេញលុយគាត់អស់មួយកណោទៀតស្អែកឡើងបាស្រូវចង្រុកកិនកពីរបាវឲ្យថែមទៅទៀតសរសើរមិនដាច់ពីមាត់ទេកូនអញនៅឆ្ងាយមានធរកតញ្ញូកាលកតញ្ញូមកម្ដងម្ដងប៉ុន្តែអាត្មាមិនរិះគន់យ៉ាងណាទេនៅឆ្ងាយប៉ុណ្ណាក៏ដោយខែចូលឆ្នាំខែភ្ជុំបិណ្ឌហេមន្តវសន្តរដូវកុំឲ្យខាននាំបងប្អូនមកធ្វើបុណ្យទានហើយដូចជាលោកឪពុកយើងអញ្ចឹងអញ្ចឹងទៅយើងចេះនាំបងប្អូនមកធ្វើញយញយគេហៅកាលកតញ្ញូហើយមួយទៀតបកាសនៈកតញ្ញូដូចថ្ងៃហ្នឹងអញ្ចឹងដាក់មីក្រូប្រកាសសុំខមាទោសជាពិសេសនៃសំខាន់សុំខមាទោសណាម៉ែឪជាព្រះបកែណាញោមធ្លាប់មានកម្មពៀពីដើមអីម៉ែឪស្ដីនិយាយថាឲ្យកលុះសម្លក់គាត់អីណាធ្វើមាត់កវេកវក់កវេកវោដាក់គាត់អីលុះទៅធ្លាប់សម្លក់គាត់កើតឡើងភ្នែកវាចហ្មងដាំពូជវាចដើរទៅឲ្យជើងមើលទៅឲ្យត្បូងដើរទៅឲ្យលិចមើលទៅឲ្យត្បូងបាញ់មាត់ងាប់ទាដកដើមទ្រព្យងាប់ដើមម្ទេសសម្លឹងមីទៅស៊ីកាទៀវទៅមកពីអីណាដែលចង់វាចមកកម្មពីឯងសម្លក់ម៉ែជួនកាលកើតឡើងមាត់វាចមកជាហៀងទេធ្លាប់ទៅធ្វើមាត់វាចឲ្យម៉ែណាដល់កើតឡើងមាត់វាចទៅនិយាយជាមួយគេគេផ្ទះពីកភ្លៀងឲ្យធ្វើមាត់វាចដាក់អញធ្វើអីខ្ញុំមិនធ្វើដាក់លោកឯណាមាត់ខ្ញុំវាចចឹងស្រាប់ទៅអើអញមិនដឹងពីកភ្លៀងបាត់ចឹងហើយកុំឲ្យកម្មពៀជួនកាលធ្លាប់ប្រើគាត់ធ្លាប់សម្លុតគម្រាមកំហែងគាត់អីចឹងទៅក្រែងកម្មពៀកើតទៅជាគោក្បីតម្រៃសេះគេប្រើឲ្យអូសអាទេសគេប្រើឲ្យដាក់ឈើឲ្យចឹងណាបាទយើងសុំខមាទោសគាត់អាហ្នឹងហើយប្រកាសនៈកតញ្ញូសុំខមាទោសទៅហើយបើលោកនៅរស់មាត់នៅចំហមពងកនៅឈរដៃនៅទ្រទទួលកាន់កើតភ្នែកនៅមើលឃើញអត់ទោសឲ្យយើងយើងក៏វាលែងមានខ្វល់អីទៀតដែរបានគាត់អត់ទោសឲ្យហើយសុខសប្បាយហើយណាហើយម្យ៉ាងទៀតហ្នឹងឧទ្ទិសកុសលដល់អ្នកស្លាប់ទៅហ្នឹងក៏ចឹងដែរបើគាត់នៅរស់ទៅបានទទួលផលយើងជូនផ្ទាល់ហើយបើគាត់ស្លាប់ទៅមានតែធ្វើបុណ្យឧទ្ទិសទៅអញ្ចឹងឯងពាក់ព័ន្ធនឹងរឿងផលបុណ្យឧទ្ទិសទៅអញ្ចឹងហើយញោមហើយមានរឿងម្នាក់រឿងនាងសិរនីហ្នឹងអាយុប្រហែលជា7 8ដណ្ដប់ដើរចូលមកក្នុងវត្តចុងថ្ងៃសិលស្រាប់តែយាយយាយនៅវត្តហ្នឹងគាត់មកសមាទានសិលហើយគាត់បោសសម្អាតហើយគាត់ធ្វើភេសជ្ជៈចាំប្រគេនព្រះសង្ឃចេញពីឧបោសថក៏ឃើញនាងហ្នឹងដើរមកហៅថាចៅអើយចៅម្នេះចៅមកស្ដាប់ណែមកជួយប្រគេនភេសជ្ជៈព្រះសង្ឃយកបុណ្យគេមកចៅហឺខ្ញុំជឿទេយាយឯងហ្នឹងចាស់កម្រិលហើយគ្មានរក់គ្មានប្រែតគ្មានឋានសួគ៌គ្មានបុណ្យស្អីទេព្រោះសម័យហើយខ្ញុំជឿទេអឺស្ដីឲ្យយាយយាយហ្នឹងហើយក៏ដើរផុតទៅយាយយាយងាកមើលមុខគ្នាឯងហៅគេធ្វើបុណ្យគេថាឯងចាស់កម្រិលហួសសម័យដល់ទៅដល់បានប្រហែលថ្ងៃខ្យល់កស្លាប់ប្រោយទៅនៅសល់ម៉ែចាស់ហេតុតែគ្នាក្មេងកើតឡើងដោយសារបុណ្យចាស់ប៉ុន្តែអត់បានកសាងបុណ្យថ្មីទៀតណាដល់អញ្ចឹងទៅដូចវិសាខាថាពុកនាងជាប់បរិភោគគេចាស់បរិភោគកគេចាស់អញ្ចឹងនាងនឹងស្លាប់ព្រោះទៅអត់បានមកកើតជាមនុស្សទេទៅកើតជាប្រែតមិនមែននៅក្នុងស្រុកទេទៅនៅក្នុងព្រៃកន្លែងគេចោលខ្មោចកម្មពៀនៅលូនលិតខ្ទុះលិតឈាមកម្រងសាកសពនៅនោះហើយម៉ែនៅនេះចាស់ជារាដល់តែថ្ងៃមួយហ្នឹងអ្នកស្រុកនាងគេបរទេសរកស៊ីចំនួនជួញប្រែទៅវាមិនទាន់មានឡានអាមាក់ស្ដេះអាកម្មម៉ាស់អីលិចស៊ីឡុងគ្រីស័រប៉ាសេរ៉ូដូចឥឡូវអីចឹងអីគេបរទេសដល់តែយប់តាណាគេឈប់តានឹងទៅដល់ថ្ងៃមួយគេទៅឈប់ចំកន្លែងខ្មោចនាងនឹងនៅនោះប្រែតហ្នឹងស្រាប់តែនាងនឹងចេញដើររកស៊ីពេលប្រលប់ប្រលប់មកក៏លេឃើញតាតានឹងឈប់អាទេសដោះគោដោះក្របីដាំបាយហូបអូតាតានេះមកពីស្រុកឯងនេះស្គាល់មុខគ្នាដល់អញ្ចឹងទៅអេឯងមើលតាតានឹងឃើញតាតានឹងមើលឯងអត់ឃើញឯងប្រែតអញ្ចឹងនិមិត្តសិនឲ្យឃើញភ្នែកស្រស់ចាប់តែឃើញនិមិត្តជារូបមនុស្សវាយមកតាតាភ្ញាក់កញ្ញាស្អីថាខ្មោចព្រាយខ្មោចព្រាយលងបន្លាចយើងនាងនឹងថាលោកតាខ្ញុំឈ្មោះសិរនីនៅស្រុកភូមិជាមួយលោកតាដែរស្គាល់ទេអូចៅសិរនីស្លាប់4 5ឆ្នាំហើយនឹងហើយពួកចៅឯងទៅកើតឯណាឯណីហើយលោកតាតាំងពីខ្ញុំស្លាប់មកកាលណាកំណើតខ្ញុំត្រូវកើតមកជាប្រែតលូនលិតខ្ទុះជាមកម្រងសាកសពកំហាកស្លេះទឹកមាត់ទឹកសបោមិនមានចំណីអាហារទេពេលឃើញចំណីអាហារល្អល្អខ្ញុំទៅលុកយកខ្លាយទៅជាភ្លើងឆេះខ្លាយទៅជារបស់មិនស្អាតអញ្ចឹងឃើញខោអាវយកទៅចាប់ទៅជាភ្លើងឆេះអញ្ចឹងខ្ញុំវេទនាណាស់លោកតាឲ្យចុះម្ដាយខ្ញុំយ៉ាងណាហើយថាអើនាងស្លាប់ចោលម្ដាយឥឡូវម្ដាយនាងសុខសប្បាយទេប៉ុន្តែគាត់ចាស់ហើយលោកតាខ្ញុំផ្ដាំទៅផងប្រាប់ទៅខ្ញុំបានកប់មាស4សែនកហបណៈក្រុមក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនឹងទៅបែងជាពីរមួយចំណែកទុកចាយទៅមួយចំណែកធ្វើបុណ្យឲ្យខ្ញុំផងហើយថាប៉ុណ្ណឹងទៅប្រែតហ្នឹងក៏ឲ្យលាយខ្លួនបាត់ទៅវិញទៅតាតាហ្នឹងក៏ព្រឹកឡើងបរទេសមកលក់ដូរហោហែមករហូតមកដល់ផ្ទះនាងហ្នឹងឈប់អាទេសរត់ទៅមកយាយយាយយាយខ្ញុំជួបកូនយាយឯងយាយនោះស្រឡាំងកាំងថាម៉េចជួបកូនខ្ញុំហ៎អូយកូនយាយឯងផ្ដាំផ្ដាំថាម៉េចកូនយាយឯងខាត់ជាប្រែតហើយផ្ដាំឲ្យយាយឯងកោះមាសក្រុមក្រែកន្លែងនាងដេកថាមាន4សែនកហបណៈឲ្យចាយមួយផ្នែកទៅធ្វើបុណ្យឲ្យនាងផងគ្មានអីហូបទេវេទនាណាស់ ខំចាំបនពីម៉ែជួយហើយយាយហ្នឹងឮតែអញ្ចឹងទាញជាប់ជីកទៅជីកក្រមក្រែហ្នឹងហ្មងជីកម៉ាំងម៉ាំងម៉ាំងកាយរកច្រើនឡើងឃើញមែនឃើញ4សែនខាបណៈអកូនហើយកូនងាប់ទៅហើយនៅផ្ដាំឯងទៀតនឹកឃើញហេតុតែកូនបានធ្វើបុណ្យគេមិនទាន់បានទៅកើតឯណាទៅកើតជាប្រែតធ្វើបុណ្យណាហ្មងធ្វើបុណ្យទៅទិសកូនហើយកូនឯងនៅឯណាមកទទួលកសលផលបុណ្យទៅណាកូនណាម៉ែធ្វើឲ្យកូនហើយកូនឯងទទួលទៅធ្វើបុណ្យចប់ទៅបានតែមួយថ្ងៃពីររស់រងអស់ទៅស្រាប់តែយប់ស្ងាត់ភ្លើងមើលខៀវល្ងិតហោះចូលផ្ទះយាយនឹងភ្ញាក់ឲ្យកញ្ញាមកហុយស្អីគេក៏ភ្លឺម្លេះលោកក៏ដូចផ្កាយព្រឹកអាភ្លើងហ្នឹងវាដូរពណ៌ពីភ្លើងហ្នឹងចេញទៅជាមនុស្សមួយស្អាតភ្លឹងភក្ត្រាប្រព្រឹមញញឹមប្រប្រៃហាមាត់ឡើងសោចញញឹមប្រប្រៃស្រីថាម៉ែម៉ែខ្ញុំសេរីនីកូនស្រីមកឯងកាលមុនខ្ញុំកើតជាមនុស្សខ្ញុំធ្វើប្រហែសមិនបានសន្សំបុណ្យទើបធ្វើឲ្យខ្ញុំទៅកើតជាប្រែតឥឡូវខ្ញុំរួចពីប្រែតវិញហើយដោយសារបុណ្យមកឯងធ្វើឲ្យកូនឥឡូវកូនបានទទួលផលបុណ្យពីម៉ែហើយកូនមកថ្វាយអង្គមអរគុណម៉ែកូនបលាម៉ែទៅសោយសម្បត្តិទឹកជាទេវតាហើយម៉ែម៉ែឯងខំធ្វើបុណ្យម៉ែណាម៉ែឯងខំរក្សាសិលនរកប្រែតពិតជាមានមែនកូនអ្នកទៅកើតផ្ទាល់អញ្ចឹងកូនអរគុណណាស់សូមថ្វាយអង្គមលាម៉ែអញ្ចឹងក៏ទៅសោយសម្បត្តិទឹកឋានសួគ៌បាត់ទៅយាយនេះភ្ញាក់កំណត់ខំធ្វើបុណ្យសន្ទានទៅក៏បានសុខចម្រើនអញ្ចឹងទៅអញ្ចឹងបានយើងនឹកថាម្ដាយគេម្ដាយយើងស្លាប់ទៅមិនដឹងទៅកើតឯណាទេហើយអញ្ចឹងយើងបានឆ្ងាញ់តែមាត់យើងណាអញ្ចឹងនឹកដល់គាត់ផងហើយបើមិនដឹងហុចតាមណាបានប្រពុតថាតេខណងអនុបតិសតិតេខណងអនុបតិសាមិតលយើងម្ចាស់បុណ្យនឹងអ្នកធ្វើផ្ទាល់អញ្ចឹងម្ចាស់បុណ្យចូលប្រគិនខ្លួនឯងម្ចាស់បុណ្យអ្នកឲ្យទិសខ្លួនឯងអាចារ្យគាត់ថាទេថាតាមអាចារ្យផងពេលអាចារ្យវេអីបើយើងមិនចេះឲ្យទិសថាតាមអាចារ្យទៅតែមានបុណ្យខ្លះថាតាអាចារ្យនឹងនិយាយកូនចៅម្ចាស់បុណ្យអង្គុយឲ្យតែថ្មឹងសម្លឹងតែកាមេរ៉ាហើយបើអញ្ចឹងទៅញោមញាតពុទ្ធបរិស័ទថាធ្វើអីវេធ្វើអីគេវេហ្នឹងគេឲ្យកូនចៅថាតាមហ្នឹងហើយបើយើងអត់ថាផងសមាទានសិលក៏មិនសមាទានសមាទានធ្វើម៉េចបើយប់នឹងដាច់វិញដែរហើយវាមិនទាន់ដាច់ភ្លាមមែនណាសមាទានហើយនៅស្អាតបរិសុទ្ធចូលប្រគិនបានបុណ្យច្រើនម៉ែឪយើងក៏ត្រេកអរថាកូនមានសិលនឹងរួចចាកទុកហើយបើកូនអត់សិលមកកើតប្រែតដូចតាអញដែរខ្ជិលត្រេកអរហើយតែគាត់មិនត្រេកអរអត់បានហើយអង្គទី3អ្នកដែលស្លាប់ហ្នឹងគាត់មកទទួលហើយបើគាត់មិនដឹងទេទេវាគាត់ថ្វានវេទយងទេវតាទាំងឡាយជួយដឹកនាំកុសលរាសីហ្នឹងទៅប្រាប់ដល់គាត់អញ្ចឹងបានអាចារ្យនាំគ្នាសូត្រយ៉ាងកញ្ញអ៊ីមនីយេទេវតាចុងក្រោយហ្នឹងផ្ដាំផ្ញើតាមទេវតាទេវតាមានភ្នែកទឹកតិចទឹកនឹងទៅហៅទៅអញ្ជើញដូនតាម៉ាកុងទាំងនោះមកទទួលអត្ថមនុញ្ញផលបានហើយមិនមែនបានតែយើងទេណាញោមញោមញាតិទាំងអស់សិតតែមានឪពុកម្ដាយដូនតាដូចគ្នាសូមឲ្យបានសម្រេចជីដូនជីតាម៉ាកុងចឹកចែសោហៀទាអ៊ីពេកើដែលចែកឋានទៅខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទូជាទួតតាលាយលាឲ្យគាត់ហៅគ្នាមកទទួលកុសលផលបុណ្យក្នុងទីនេះជាពិសេសប្រណៅបាសិកាអាគឹមប៉ុណ្ណាហើយឲ្យមកទទួលកុសលផលបុណ្យក្នុងទីនេះលើពីនេះទៅទៀតថ្វាយប្រគេនប្រគុណម្ចាស់អតីតបច្ច័យអធិការវត្តអាចារ្យគណៈកម្មការវត្តដែលបាក់បែកចែកឋានទៅសូមឲ្យបានអត្ថមនុញ្ញផលកុសលផលបុណ្យក្នុងទីនេះទាំងអស់គ្នាហើយចំណែកពុទ្ធបរិស័ទទាំងអស់ប្រគុណម្ចាស់គ្រប់ព្រះអង្គសូមឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអាពាធបៀតបៀនមានសតិបញ្ញាថ្លាពធីញោមញាតិពុទ្ធបរិស័ទទាំងឡាយសូមឲ្យរកទទួលទានមានបានកើតកាលវាលគុំសុខសប្បាយក្នុងពុទ្ធសាសនារហូតតទៅអ្នកជើងចក្រានជើងឆ្នាំងជួយតបជួយតែងជួយចាត់ជួយសែងជួយចាត់ចែងលីសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងប្រេងចិត្តបន្លែផ្លែឈើជួយដាំជួយស្លជួយស្លុកបងប្រហុកបងអំបិលបងប៊ី